Okay, hello. Sau đây các anh em sẽ cùng video thứ hai. Thanh niên và đại nhân mình thưa các anh về chuyện mới này. Đây là chuyện đại nhân chào và rong khăng những cái không chia năm bình phẩm ở phải bay này. Giờ tới còn từng ngày là kể cả thời lượng đang kết thôi chỉ anime cái nhóm coi rong chạm mờ mỏng thay cái tranh này nè. Sa thời lượng này sai lượng là bảo vệ cứ thay play khăng mình tên mỏng. Đối với hai còn từ tranh phim nhà mờ phim mà tốc du nội tế khai ốm. Đại lượng này cứ mới cho nó chuyên tha số mà rối bucket list of the dead. Tỏ cho từ căn sai lượng là bảo vệ từng ở kia. Sai lượng này chập ra là bốn người dân bị tụ ông pro bảo dưỡng đại cổ phong từ simi cổ phong mười đường chập phong đại kia cứ cổ phong từ mười đường đăng kia cả ban để dạy tha thay sai này thay chan thiệt hai chờ thôi cả nè hai kia cứ shop cả lại ca nghe rồi bảo kia khả năng mình tên rồi hai p vừa lên cả bạn cắt tờ đó bay trên nào môn đại tụ ông pro bảo dưỡng kia cứ mình chua tha thèn đu đại thay này cứ chụp ngay đại kia cho thôi cả cho lực đồng bông nực nông không hôn bạn đã sân mười cả lại này chưa đây sao máy rồi bảo kia phong đây đại thay chua thôi cả lực đồng bông rồi bảo kia này kia cứ bớt chia sáu ba chật khả năng nè đại kia cả bạn chưa chụp mình đang mình nước lò lò chỉ trên rồi hai vừa đại vừa xem mình tên cứ cái bạn chơi chúng mình nó snai ha lên đồng bông đồng bạc kê là nên cái mình chơi thác authority đại nên cái chơi là đi so sánh phong thôn mà nè rồi hai là pe chụp lại bởi kê các bạn thấy cái đời trong bởi thì chụp lên là bởi sao cũng mà chết tham ấy đại mới tới bởi kê từ ở cái này hai đời chơi sao chết khẳng na thân đâu kê các bạn mới khơi sầm rót là bảo authority sao chết tham ấy hay kê các bạn nhảy tha nên đi hai cái chơi mình được say để kê từ ca đại kê là không thôi ca là bây giờ tôi bán cho nạp bảo rằng bị niên hai kê các bạn nhảy tha to lực đánh mà ca đứa hai trăm thay sai dừng chụp cái này con một tay là bây giờ sao chết từng ở các bạn gặp cho nên nhảy tha to thấp khả năng bán hai là mau thôi ca hai dừng cứ tha phía sau bài đấy thì khai châu thưa ca lực từ mưa rồi bảo kê các bạn đâu mà rồi phía rồi tại mà đong có pro tha cái tờ thưa ca thai mong ta bị dục bật hốt đào bực ta bị bực hốt đào thay ta bị thay rồi mà đào dục rồi dạ pp thay từ kê bạn vừa từ lao từ đào từ kê vinh rồi hai là pê từ kê từ đào từ đây mình toàn bạn chạy thong là pê này kê cái đào máu thưa ca thiệt hay có một tay từ bây giờ kê họ cho nang kê các bạn tăng chất tha nơi cái lại thưa ca rồi bảo kê cứ sớm từ đó mình nước lò chỉ tràn chiều xe cái kê miên chỉ mới nâng authority để chơi cầm lắng chơi được cho nên hai kê đừng cầm prang nằm bảy sợi được cho nên hai kê các bạn vừa từ lao từ thưa ca vinh để bạn kết tha ông sạ pê này cứ mà mình chơi bảy hai bà kê lai có một ta sản xuất cơm hôn bà kê nơi vinh cơm bên này khá xong bây ta lôi mà nạch năm con mà này bàn chai xong bây ta thay xong ra bà chăm chăm con mà này bàn tư hai bên này khá năng kê bà cho ca rìa lai thơ dịp tết bọc luôn ai thơ hai rồi hai và đại sẵn khăn mưu tiết nó cư vừa thuyền cơm rồi bà kê cư đang ta sẽ đầy ai nửa tê rồi hai và sân chân ở nà hiên mà lừa chụp của con đang ta sẽ đầy ai ở bà kê rút tử vinh hai đại mùi chăm nằm bốn thêm đô từ bây giờ kê thua ca từ bây chân lầm bạc bê tử nà con mà này đai có bà thua kê kê mẹt ô tô ri mà nà thua chê cầm lắng chất cư nên ta nơi các bạn đang chú ý kê chế nịch rồi hai nằm bà năng CEO rồi bà thêm đô của bạn thật ca hào nên cho được nông ca giả lây nằm bây thật ca bà phía xác nên bằng tay có bằng tay dân cư đang hay tại vụ kê thua ấy dân thông thông hay mà thật ca bà dối cho ra nữa tì đại ta CEO đang còn dạy tha ô nay cũng phải chạy dân khá nạc miền nam mới khơi tì cái mơm khơi ngay cầm tay cái sắp lư là cái bê ô rèn nó chạy đã sai lên phong bằng tốt bị trợ bàn ca thật ca chơi chùm điếc ô rèn nó nằm mục bạp đi hay nằm bên đi phong đai chỉ vứt vào thân đô nằm bên đây cứ thật lao chùm lịch sốt cho tài mà đong đai chỉ vứt cứ chưa đi xài nơ bị tập vô kê khai một phong nó cứ hướng ở ô nó ở bị tổ nó lò hay cầm tay ở này chui kè nó bong tích mộc vậy bị tha phai nó nằm đang thật bảo mạng phai nó tì nhà hai kè nhà hai kè chỉ vứt vào thân đô đã kê thọt tại sao hồng prong cầm tay nằm bên đi bài chơi sở bôn hai phim một ngày tôi một ngày cứ cái tay tôi thôi ca tại bản nó rồi hai cái mà phê bởi lê các bạn cắt bản nó cả lái đam rường vinh đại thân đô kê các bạn khi hàng phim bọn nằm bên là kê sai hàng phim zombie cầm tay kê cứ bằng khỏa lại đại kê các bạn cứ tha chỉ vứt vào kê nằm bên đi cứ smart zone bắt tại hai rồi hai thằng này phòng đai cứ giờ ngày đại kê tôi tập bằng lôi cả lái nhà con rồi bảo kê con tay nằm bên đại kê đã tập đó cả lái nụ hai kê các bạn khi tham mà chạp tay cứ cầm bông ở trên ban zombie thôi ca xin nước hàng chuỗi ngang rồi hai cái phim là xin mà chạp tay hai hai nằm bên nó bị cứ chạp đam bị hai mà là thân đô vào tay mà đong thân đô cái nào phim là kê cứ bông từ rốt nâng phong đai kê các bạn cứ tha chơi hay zombie mà bên này cái trang mà lại ở sân chơi zombie từ anh đi thực ca đánh kê trang bẹp nâng tại kê từ thua ca mày đừng toan co mà ta nằm bên đăng kê các bạn được khởi tha như cái nào lớn zombie của bông từ thua ca đi ba vừa phục lúc mày nào được tê chẳng hai cái miền này tha nơi bên này kê cứ miền sài phía bình hai ở con từ can zombie từ anh đi kê cứ một trang bắt từ thua ca tiền đầu tê pi phục lúc đó sau mình prong rồi bảo kê nằm bên này kê của bông từ thua ca vừa từ lắp mà bình hai vừa lưng đang po chỉ trang của bông từ thua ca vừa từ lắp chu không chỉ vớt rồi bảo kê bình kê cứ ai thua đương chỉ trang là kê chẳng thua đôi chia tại hà tức từ lý mà sầm mót từ lâu chặt dùng từ về sren ở pram mươn chợ đam rồi hai nằm bên đăng kê các bạn đã khuyên chợ đá ô tô ri hai kê các bạn kẹt tha bà sân chia môn đường cao kê kê cô từ trâu xôm bí xì đỏ đai ta kê đang khai cho vay không ca xa phía sna ha từ căn crack rồi bà kê đôi chân hai thân đâu kê kê một trăm dư nụ tê kê các bạn thân đồng nai từ cam tê rồi bắt ô tô ri tại mà đong rồi hai cái bên đăng kê thân đồng nai từ đọc tê rồi bằng niềng hai nằm bên đăng kê các bạn đang tha xong bay ta xì ô rồi bà kê cần đọc tê rồi bằng niềng đổi khnia rồi hai nằm bên đăng kê các bạn khai cho chia xôm bí bà từ hai rồi hai nằm bên đăng thân đâu các bạn để dạy tha nơi bên đây cứ từ tự ban chỉ vật bảo kê từ lọ một bình hai à côn là ban giờ pro mà kê cho từ thổi ca đại ban là kê score được chết đại giúp bảo bản đây à côn là ban là kê sát sầm lên ca rồi bảo luôn chưa chuẩn biến ổ reng cứ tha giang cả lũi những bị rùa tài mà đong rồi hai thanh niên trong lần thơ ca đã bịa chụp thổi ca sự không tham mấy nên từ tôi vô chúng mình đây là khất liều chụp mũi này rồi hai kê các bạn thơ ca vai từ lẽ CEO rồi bảo kê sợ thơ hàng cắm tài mà đong rồi hai cơ
ងមកគេក៏បានរកឃើញថាអូថូរីនៅពេលនេះនឹងបានខ្លាចជាស៊ូមីបាត់ទៅហើយហើយយើងក៏បានដឹងថាពេលនេះបានខ្លាចជាស៊ូមីខណៈដែលពួកគេកំពុងតែអូសរែងនិយាយទៅពេលនេះមិនខ្លាចតែជាខ្មោចនៅបវៈសិនក្លូបបានមួយផ្កាយរហើយថេនដូគេក៏បានធ្វើការនិយាយទៅកាន់នាងថាចាត់តាំងពីថ្ងៃដំបូងដែលខ្ញុំបានជួបនាងតាំងពី3ឆ្នាំមុនខ្ញុំគឺបាននឹងស្រឡាញ់ទៅលើនាងបាត់ទៅហើយរហើយក្រោយពេលដែលគេបានធ្វើការសារភាពស្នេហ៍ទៅកាន់ក្រៅហើយចាំការចាប់យើងរត់ក្រោយពេលដែលគេបានធ្វើការរត់គេចបានសម្រេចហើយនៅពេលនេះគេក៏បានអង្គុយមុខមាតែម្នាក់ឯងនៅបានគិតថាគិតទៅជីវិតរបស់មនុស្សយើងគឺខ្លីខ្លាំងណាស់អ្នកខ្លះរស់មកដល់60ឆ្នាំផងគឺស្លាប់បាត់ពេលវេលារបស់មនុស្សម្នាក់ម្នាក់គឺមិនគ្រប់គ្រាន់នៅទេដូច្នេះហើយយើងគួរធ្វើអ្វីដែលយើងចង់ធ្វើដូច្នេះហើយនៅពេលនោះថេនដូគេក៏បានដើរចូលទៅក្នុងមាតដើម្បីធ្វើការទាញបេចទាញសភុយតែម្ដងនៅរដូវកាលស៊ូមីកំពុងធ្វើការវាលុបបែបនេះថេនដូគឺមិនខ្វល់អ្វីនោះទេគេគឺក៏តែធ្វើការសម្អាតផ្ទះបោះសម្រាមមើលហែនតៃហើយអ្វីដែលគេខ្វល់មកបាននោះគឺផាក់ថេនដូគេក៏បានធ្វើការបាក់ទូទឹកកកយកស្រាមកកំប៉ុងយកមកកោះឬសុទ្ធតែផាច់គ្រាន់តែដាក់មួយម៉ាត់ទៅនិយាយថាជាតិនោះជាតិហើយគ្រាន់តែដាក់ភ្លៀងអារម្មណ៍ស្រស់ស្រាយតែម្ដងនេះហើយគឺជា Holy Water គឺជាទឹកទេវតាដាក់កាណាដេកលក់ស្រួលមិនខ្វល់អំពីស៊ូមីមិនដេញស៊ីនោះទេដាក់មួយម៉ាត់ដាក់វាដេកវាលក់ក្នុងការមកយប់បងម៉ានមកយួរពីយូរទេដេកមិនលក់តែគេគឺផឹកម្ដងមើលព័ត៌មានម្ដងដែលឃើញចាយមកនៅកំពុងធ្វើផ្សាយព័ត៌មានអំពីស៊ូមីនិយាយទៅចាយនៅផ្សាយព័ត៌មានមកនេះគឺផ្សាយមិនខ្លាច់ងប់នោះទេអាស៊ូមីពេញក្រុងឯងជ្រាបផ្សាយផ្ទាល់ទៀតនឹងថាងប់ងប់មែនក៏ប៉ុន្តែពេលវេលាសប្បាយរីករាយរបស់ Tendo ក៏ត្រូវបានបញ្ចោតក៏ប្រថានេះគឺជាស្រាបៀមួយកំពុងចុងក្រោយរបស់គេហើយ Tendo គេក៏បានគិតថាជីវិតរបស់គេនៅពេលនេះក៏ត្រូវចាប់ហើយក៏ប្រថាគេគឺឲ្យធ្វើការរស់នៅក្នុងផ្ទះពេញមួយខែបានក៏ប៉ុន្តែគេគឺមិនអាចរស់នៅនៅគ្មានស្រាបាននោះទេក៏ប៉ុន្តែតែគេឲ្យធ្វើអ្វីបានក៏ប្រថានៅពេលនេះគឺស៊ូមីពេញនឹងអបាត់ទៅហើយថានដូគេក៏បានគិតថារស់នៅគ្មានស្រាព្រះដូចវផាគ្មានមេអំបៅគិតច្រើនធ្វើអ្វីបើថ្ងៃនេះយើងគិតអស់ថ្ងៃស្អែកយើងបានអីគិតបើថ្ងៃនេះគេគ្មានស្រាទៅបីជាខ្លាចជាស៊ូមីក៏គ្មានតម្លៃដែរឬហើយនៅខាងក្រៅវិញក៏មានប្តីប្រពន្ធចំនួន2នាក់កំពុងតែជាប់នៅក្នុងផ្ទះនៅពេលនោះប្រពន្ធរបស់គេក៏បាននិយាយថាពិភពលោកនៅពេលនេះក៏ត្រូវបានបញ្ចប់ហើយតែពួកគេអាចតស៊ូបានប្រហែលថ្ងៃទោះបីជាស៊ូមីមិនដេញខាំពួកគេក៏ពួកគេត្រូវដាច់បាយស្លាប់ដែរឬហើយនៅពេលនោះបរោះជាប្តីក៏បាននិយាយថានៅពេលនេះតើតើមានទេវតាមកជួយណាម្នាក់ឲ្យមកជួយពួកគេអ្នកណាក៏បានដែរមកជួយគេផងអ្នកណាក៏ជ័យញ៉ៃបាទសូមជម្រាបសួរខ្ញុំមកឈ្មោះថេនដូតែខ្ញុំនៅខាងលើនោះខ្ញុំចង់ចុះតាមចដាដែរក៏ប៉ុន្តែនៅខាងចដាមានស៊ូមីពេលបីក្បាលជើឆ្លោះមួយវាចឹងហើយខ្ញុំក៏បានស្រាយចិត្តចុះតាមនឹងហ្មងទៅឬហើយនៅពេលហ្នឹងបរិសុទ្ធមនុស្សក៏បានតតទៅវិញថាគាត់ក៏ឈ្មោះកូសាកាហើយអូនឯងទៅណាមកណាដែរសុខសប្បាយដែរអីឬហើយនៅពេលហ្នឹងថេនដូគេក៏បានតតទៅវិញថានៅពេលនេះគឺកំពុងធ្វើដំណើរទៅផ្សារតែមានរបស់អីផ្សារគេទិញឲ្យអត់ដូចជាមីកំប៉ុងកូកាឬក៏ស្ទីងជាដើមឬហើយនៅពេលហ្នឹងកូសាកាក៏ដូចជាប្រពន្ធរបស់គាត់ក៏បានធ្វើការផ្ដាំទៅកាន់គេថាអូនឯងជិះទិញក្រដាសអនាម័យឲ្យពីដុំផងក៏ព្រោះថារដូវកាលស៊ូមីចឹងអត់មានក្រដាសអនាម័យពិបាកទ្រាំណាស់ Thendo គេក៏បានធ្វើការជីកកង់យ៉ាងសង្ហានិងសบายរីករាយដល់គ្នាជាពាក់ស៊ូមីអីសំបី100ឬហើយគេក៏បាននិយាយថាគេធ្វើជាស៊ូមីគឺធ្វើបានក៏ប៉ុន្តែបើអត់ស្រាផឹកគឺធ្វើមិនបាននោះទេឬហើយគេក៏បានជីកកង់ទៅដល់ម៉ាត់មួយកន្លែងផងដែរក៏ប៉ុន្តែនៅពេលហ្នឹងគឺមានកង់មួយតែបានធ្វើការបំពាក់កាមេរ៉ាមើលមកកាន់គេដូចគ្នាឬហើយក្រោយពេលដែលគេបានទៅដល់ម៉ាត់មនុស្សហើយនៅពេលហ្នឹងគេក៏បានដើរចូលទៅខាងក្នុងនៅបានធ្វើការជិះជំរៀងមួយបាត់តែម្ដងខណៈពេលដែលគេកំពុងតែជិះជំរៀងអ៊ីណូយ៉ាងបរោះនៅពេលនោះផងដែរគេក៏បានចាប់អារម្មណ៍ថាគឺមានអ្នកណាម្នាក់នៅក្នុងម៉ាតមួយនេះដូចគ្នាដែលនាងក៏ជាមនុស្សស្រីមិនមែនជាមនុស្សប្រុសនោះទេដែលគ្រាន់តែបានឃើញស្រីស្អាតភ្នំធំឈរនៅមុខគេបែបនេះនៅពេលនោះគេក៏បានភ្លេចក្រាស់ចាស់របស់គេនៅបានគិតថាញីតិចចែហ្នឹងហ្វេនអ៊ីណូដែរទៅឬហើយនៅពេលនោះគេក៏បានធ្វើការព្យាយាមនិយាយជាមួយនឹងនាងនៅបានសួរទៅកាន់នាងថាអេចែហ្វេនអ៊ីណូដែរមែនហើយចែជួយចិត្តស្ដាប់បទអីដែរជួយចិត្តស្ដាប់បទឲ្យមកបាយនឹងអូនឬមួយក៏មកផឹកនឹងអូនឬមួយក៏ជួយចិត្តស្ដាប់បទអូនគំយំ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 អូនហើយស្មានណាស់អញ្ញាមយះហើយអាចឆាតជាមួយនឹងសង្សារហើយបើថាហ្វេនអ៊ីណូដូចគ្នាសុំមេត្តាមួយមកចឹងឬហើយនៅពេលនោះនាងក៏បានតតទៅវិញថានឹងគឺមិនខ្វល់ថាគេនិយាយអំពីអ្វីនោះទេគេគឺហ៊ានប្រថុយគ្រោះថ្នាក់ដើម្បីគ្រាន់តែចង់បានស្នាផឹកបែបនេះតើវាស័ក្តិសមដែរឬទេចំពោះនាងវាក៏ជាការងារគ្មានបានការនឹងគឺមិនចង់និយាយក៏ដូចជាចង់ចូលរួមធីមជាមួយនឹងអ្នកណាដែលមិនខ្លាចគ្រោះថ្នាក់បែបនេះនោះទេឬហើយនៅពេលនោះក៏មានស៊ូមីមួយក្រុមបានមកដល់ថេនដូគេក៏បានធ្វើជាបារោះជួយសង្គ្រោះស្អីស្អាតក៏បានចូលទៅពីមុខរបស់នាងក៏ប៉ុន្តែនៅពេលនោះផងដែរនាងក៏បានជួយទាញគេឲ្យមកក្រោយវិញក៏ព្រោះថានៅពេលនោះគឺមានឡានដ៏ធំមួយបានធ្វើការបើកបុកចូលមកដល់ទីនេះក្រោយពេលដែលនាងបានជួយសង្គ្រោះជីវិតរបស់ថេនដូបានហើយនៅពេលនោះនាងក៏បានជិះកង់ចាក់ចេញទៅបាត់ទៅក្រោយពេលដែលនាងចេញទៅបាត់ទៅនៅពេលនោះថេនដូគេក៏បានឃើញថាឡានមកនេះគឺស៊ូមីជាអ្នកបើកឬហើយនៅពេលនោះគេក៏បានឃើញទៅដល់សំដីរបស់នាងបាននិយាយថាគេគួរទៅចេះវិភាគថានៅពេលនេះគេមានគ្រោះថ្នាក់ខ្លាំងបែបណាឬហើយនៅពេលនោះគេក៏បានឃើញសម័យទៅដល់រូបរាងរបស់នាងជិះកង់អើសម័យបានល្អឲ្យលេខ1ក៏ប៉ុន្តែគេគឺមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការសម័យទេ
ៀតនោះទេក៏ប្រថានៅពេលនេះគេមានស៊ូមីមកវិញប្រហាគេទៀតហើយឬហើយនៅពេលនេះដោយសារតកង់របស់គេក៏ត្រូវបានឡើងកាន់បាត់ទៅហើយនៅពេលហ្នឹងផងដែរ Tendo គេក៏បានឃើញជាមួយនឹងម៉ូតូកូនទាមួយផងដែរខណៈពេលដែលគេកំពុងតែជិះម៉ូតូហ្នឹងនៅពេលហ្នឹង Tendo គេក៏បានគិតថាបើសិនជាអាចារ្យមិនទៅអាថ្មីក៏មិនមកដូចគ្នានេះគឺជាការអាប់ក្រេដដ៏ល្អបំផុតគឺដូរពីកង់មកជិះម៉ូតូក៏ប៉ុន្តែនៅពេលហ្នឹងគេក៏បានគិតថាបើជិះម៉ូតូណាដែរតែគេជិះកូនទាទៅអីរហូតនៅពេលហ្នឹងគេក៏បានឃើញម៉ូតូធំមួយដ៏ស្អាតតែម្ដង Tendo គេក៏បានដូរកូនទាយកអាធំនៅមកធ្វើការជិះបង្ហោះបាយស្លុយពេញទីក្រុងតែម្ដងតែគ្មានជាពាក់ក្បាលស៊ូមីអាណាមួយនោះទេឬហើយគណៈពេលដែលគេកំពុងតែសប្បាយចិត្តនៅពេលហ្នឹងគេក៏បានឡើងទៅដល់ផ្ទះរបស់កូសាកាវិញឬហើយនៅពេលហ្នឹងគេក៏បានឃើញថាផ្ទះរបស់កូសាកានៅពេលនេះគឺត្រូវបានស៊ូមីវាប្រហារបាត់ទៅហើយ Tendo លើសារតែគេឃើញបែបហ្នឹងនៅពេលហ្នឹងគេក៏បានខូចចិត្តសារជាថ្មីនឹងបានមកផឹកស្រាតាមម្នាក់ឯងស្ដាប់បាត់អ៊ីណូនឹកឃើញទៅដល់នារីដែលគេទៅតែនឹងបានជួបTendo គេក៏បានគិតថាតើគេអាចរស់ដល់ថ្ងៃស្អែកទៀតដែរឬទេតើគេអាចបន្តរស់បាន60ឆ្នាំទៀតដែរឬអត់ជីវិតមនុស្សគឺខ្លីខ្លាំងណាស់ដូច្នេះហើយគួរតែជៀសវាងគ្រោះថ្នាក់ដែលអាចកើតឡើងមានរឿងជាច្រើនដែលគេចង់ធ្វើតាំងតើពីក្មេងក៏មិនតែគេគឺមិនណែបានធ្វើឬហើយនៅពេលហ្នឹងគេក៏បានឃើញទៅដល់ឪពុករបស់ខ្លួនហើយគេក៏បានធ្វើការទៅសេមំណងប្រាថ្នារបស់គេគឺចង់ទៅលើឪពុកម្ដាយនៅឯស្រុកកំណើតស្វែងរកនារីនៅក្នុងសបិនរបស់គេអូសរែង2នាក់ឲ្យស៊ូមីមើលហើយគេក៏បានធ្វើការទៅសេរឿងរ៉ាវតែ100នាក់គេចង់ធ្វើមុនពេលតែគេខ្លាចទៅជាសូមបីហើយក្រោយមកសាររឿងក៏បានកើតមកដល់ពេលព្រឹកក៏មិនតែវាគឺមិនមែនជាកន្លែងរបស់ Tendo នោះទេក៏មិនតែវាគឺជាកន្លែងរបស់ទូស្រីរបស់យើងទៅវិញដែលទូស្រីរបស់យើងនេះគឺមានឈ្មោះថាអត់ដឹងគឺដោយសារតែក្នុងរឿងគេមិនទាន់បានប្រាប់ចាំមើលពេលក្នុងរឿងគេប្រាប់ចាំខ្ញុំប្រាប់តែក្រោយពេលដែលនាងភ្ញាក់ប្រដេកហើយនៅពេលនេះនាងក៏បានធ្វើតាមត្រឡប់ពេលព្រឹករបស់នាងជាធម្មតានោះគឺតែហាត់ប្រាណដែលនាងក៏បានធ្វើការហាត់ប្រាណបណ្ដើរនឹងស្ដាប់ព័ត៌មានបណ្ដើររួចហើយនាងក៏បានព្យាយាមធ្វើការតំណងដើម្បីស្វែងរកជំនួយក៏មិនតែនាងមិនអាចធ្វើការតតងបាននៅទេក៏ព្រោះថានៅពេលនេះបណ្ដាញតំណងក៏ត្រូវបានកាត់ផ្ដាច់ឲ្យបាត់ទៅហើយរួចហើយនៅពេលនេះនាងក៏បានចាប់ផ្ដើមធ្វើការសរសេរជាមួយនឹងច្បាប់មួយចំនួនដើម្បីរស់នៅក្នុងប្រព័ន្ធស៊ូមីមួយនេះដូចគ្នាដូចជាដេកពីប្រលប់ក្រោយពីប្រលឹមធ្វើការហាត់ប្រាណជារៀងរាល់ថ្ងៃមិនត្រូវញ៉ាំអាហារដែលមានជាតិស្ករច្រើនធ្វើការសរុបប្រព័ន្ធធម្មពលក៏ដូចជាអាហារធ្វើការដាក់ស្នែឲ្យមិនក៏ដូចជាអ្នកមើលជាដើមជាពិសេសនៅអត់លិតចិត្តណាស់ស្រីស្អាតស្អាតឬហើយនាងក៏បានមើលរឿងនិយាយអំពីស៊ូមីដែលមានបារោះម្នាក់បានធ្វើការរកិច្ចពីស៊ូមីបានសម្រេចឬហើយគេក៏បានសប្បាយចិត្តនឹងបាននិយាយថាយេនៅពេលនេះអញគឺរួចហើយឬហើយគេក៏ងាប់បាត់ឬហើយនាងក៏បាននិយាយថាមកតាមរឿងស៊ូមីដែលនាងបានមើលស៊ូមីក៏មានពីរប្រភេទនោះគឺអាលឿនជាមួយនឹងអាយឺតឬហើយនាងក៏បានធ្វើការសឡឹងមើលខាងក្រៅក៏មានប្រភេទស៊ូមីដូចជាប្រភេទស៊ូមីដើរប្រភេទស៊ូមីរត់ឬហើយនេះគឺជាប្រភេទដែលគ្រោះថ្នាក់ជាងគេនោះគឺ Waifu ស៊ូមីឬហើយនាងក៏បាននិយាយថាបើសិនជាអ្នកធ្វើការវិភាគដឹងថាស៊ូមីទាំងអស់នោះគឺមានប្រភេទអ្វីខ្លះវាគឺងាយស្រួលសម្រាប់អ្នកដើម្បីធ្វើការរៀបចំខ្លួននិងមានភាគរយច្រើនដើម្បីធ្វើការរំដោះខ្លួនបានសម្រេចឬហើយអាសាតានៅពេលនេះនឹងគឺត្រូវការឯកសារតតងជាមួយនឹងស៊ូមីទាំងអស់នេះបន្ថែមទៀតដូច្នេះហើយនៅពេលនោះអ្នកក៏បានសម្រេចចិត្តចេញទៅខាងក្រៅក៏ប៉ុន្តែមកពេលដែលអ្នកធ្វើដំណើរទៅខាងក្រៅនោះអ្នកក៏បានធ្វើការវិភាគមើលទៅក្នុងផែនទីថាកន្លែងមួយណាដែលវាមិនសូវមានគ្រោះថ្នាក់សម្រាប់នាងឬហើយនាងក៏បានធ្វើដំណើរទៅដល់កន្លែងម៉ាត់មួយកន្លែងដើម្បីធ្វើការរៀបចំកាមេរ៉ាដើម្បីការពារសុវត្ថិភាពនៅខាងក្រៅឬហើយនាងក៏បានធ្វើដំណើរទៅខាងក្នុងដើម្បីយកវត្ថុសំខាន់សំខាន់ជាច្រើនដែលវាគឺមានដូចជាហ្គាសថ្មពើនិងអាហារជាដើមឬហើយនៅពេលនោះនាងក៏បានឃើញជាមួយនឹងនំមូឈីស្ទ្រូប៊ឺរីដែលជានំសំណប់ចិត្តរបស់នាងក៏ប៉ុន្តែជាមួយនឹងច្បាប់ដែលនាងបានសរសេរនោះគឺនាងមិនត្រូវញ៉ាំអាហារដែលមានជាតិស្ករច្រើនដូច្នេះហើយនាងគឺមិនហ៊ានញ៉ាំនំមួយនេះនោះទេនៅពេលនោះផងដែរនាងក៏បានឃើញជាមួយនឹងតួអង្គប្រុសរបស់យើងកំពុងធ្វើដំណើរមកក្នុងម៉ាត់មួយនេះហើយគេក៏បានធ្វើការជ្រៀងចម្រៀងអេណូយ៉ាងពីរោះរហ័យនៅពេលនេះនាងក៏បានគិតថាអប៉ែកមើលនេះក៏ដើរចូលមកហាក់ដូចជាគ្មានខ្លាចអ្វីសោះភាពដែលមិនចេះប្រុងប្រយ័ត្នរបស់គេនឹងអាចនាំស៊ូមីមកដល់ទីនេះជាមិនខានរហ័យនៅពេលនេះជាមួយនឹងកាមេរ៉ារបស់នាងនាងក៏បានឃើញថាគឺមានស៊ូមីកំពុងតែមកតាមគេដូចគ្នារហ័យនៅពេលនេះគេក៏បានគិតថានឹងគេគួរតែប្រញាប់ប្រមូលអីវ៉ាន់នឹងធ្វើការចាក់ចេញពីទីនេះឲ្យបានលឿនបំផុតរហ័យនៅពេលនេះនាងក៏បានគិតថាអប៉ែកមើលនេះបែកដើរពេញទីក្រុងចឹងចេះនៅរស់ដែរណោះក៏ប៉ុន្តែនៅពេលនេះនាងក៏បានឮសំឡេងសុភ្លេរបស់ឡាននាងក៏បានគិតថាជាមួយនឹងសំឡេងរបស់ឡានមួយនេះគឺអាចធ្វើការទៅទាញស៊ូមីជាច្រើនមកដល់ទីនេះហើយបើសិនជានាងចាក់ចេញទៅឥឡូវនេះពលវានឹងធ្វើការវាប្រហារនាងជាមិនខានក៏ប៉ុន្តែជាមួយនឹងកាមេរ៉ារបស់នាងនាងក៏បានឃើញថាឡានដែលកំពុងបើកមកនេះគឺមិនមែនជាមនុស្សកំពុងតែបើកនោះទេក៏ប៉ុន្តែវាគឺជាស៊ូមីកំពុងតែបើកនៅពេលហ្នឹងនាងក៏បានគិតថាបើតាមភាគរយដែលអាចទៅរួចឡានមួយនេះគឺវាអាចធ្វើការបុកស៊ូមីនៅខាងក្រៅទាំងអស់នេះជាមិនខានឬហើយនៅពេលហ្នឹងនាងក៏បានធ្វើការនិយាយទៅកាន់ទូប្រុសរបស់យើងថានាងគឺមិនខ្វល់ថាគេចង់សួរអ្វីទៅលើនាងនោះទេតែគេគិតថាវាគឺស័ក្តិសមដែរទេដែលគេហ៊ានប្រថុយគ្រោះថ្នាក់ដើម្បីចង់បានស្រា3-4កប៉ុងណា
งสำหรับเนี่ยวิกฤตชื่อการเงียดเมียนประยายหรือหายในเป็นนั่งเมียนสมบีมันอาจจะบุกน้องมาดมือนี่ในเป็นนั่งตัวพระระบอยยิงเกี่ยวกับการตั้งครูที่ชื่อเบรบรอสเซซ่อช่วยการเพื่อใส่สะอาดก็มันตายจะเป็นหนังทีตั้งในเทนดูบานโชว์เกี่ยวกับจะมาจิตรบ้านมาช่วยตัวเอซิกัยในใบช่วยจะเป็นหนังโรดี้จะมาคานุเต้โดยชนะหายในเป็นนั่งพนันเนี่ยกับมาเธอการช่วยสังเคราะห์ชีวิตระบอยเกย์กลายเป็นในเนี่ยมาเธอการช่วยสังเคราะห์ชีวิตระบอยเกย์หายหายเนื่องกับการพยายามเพิ่มอำนาจนั่นคือปจิชลาดเอาไว้มาแล้วนุ่ยเต้หรือให้กลายเป็นเนียงเธอการตลอดตลอดแท้ระบอบเนียงเวงให้เนียงกับบาร์เธอการจับวิดโอระบอบแทนดูเมอร์นแมนใหญ่แท้กรองแต่สร้างประมาณกับป้องกับไอเธออันมันดึงมันแน่สบายชัดคงเป็นซอมบี้เบอร์ประหาแบบนี้ให้เจ้าสั่งจับบ้านมาแก้ได้จะปีเนี่ยมันดังท่าล้ออย่างน่าบาร์บาร์ถอดชูทิศเป็นเลยให้ทีมยิงหรือให้หนุ่ยเป็นนั่นเนียงกับบาร์นักขึ้นจะดันน้องมูชิในเนียงจะจัดย่ำก่อนมาแต่เนียงไม่เห็นย่ำไอซ่าแต่เนียงคือคลายข้อชอบระบอบครูนบาร์ตเซ่นบาร์กึศท่านการมันต่อสเซ่ฉบับระบอกครัวนึกคือฉบับแจ้งมาร้อยนำไปกับมอยคล้ายแต่เชื่อสูงบีเดียดราสเรื่องมันนึกกันนักกันหลายคลับมวยกันหลายนำไปโชว์ท่าสู่แทมได้มาจากคลับนั่นตอนนี้คือไม่โชว์ท่าสู้ได้เกย์คือกุพงตระนำคนเจ้าระบอกเกย์แต่ตัวโตจะเหมือนนังสูงบีให้กับมันทำการสัญญาจะเหมือนคุณสเตรย์มันเนี่ยท้าก็มารอมไอ้แกนั่งตลอดมาวิ่งขณะเพื่อได้คนเจ้าระบอกสู้กุพงเธอการตัวโตจะเหมือนนังสูงบีนู่นระบอกอากีระระบอกอย่างนี้วิ่งก็คือกุพงที่มันโตยังสังห้ามการตีนี่คือถ้าเรียเพประมาณมองมันนี่หรือว่าเกราหรือว่ายังก็คือนึกแต่ทอมานานเต้แต่ก็คือกบนกระท่ากูแต่ตุกปุกมอดดีก่อนหรือให้นึกเป็นนักพนันเกี่ยวกับการเคลื่อนท่าตัวสาวหรือว่าเกี่ยวกับการโหลดซ่าโดยเฉพาะให้เกี่ยวกับการกระท่าอินเทอร์เน็ตนึกเป็นนี่กับไอ้ปลาบานบิงให้นึกกลายเป็นตะเกียบบานสุราเป็นการเธอการจะจราชนะนึกเป็นนี่เกี่ยวกับเธอการชาติจะมือนันเต้บานให้ก็แต่นึกเป็นตะเกียบชาเตอร์รองจำจะยูขึ้นมาหน้ามันแน่ตอบชาติเกี่ยวกับหนูเต้คือพฤติกรรมมันดึงได้สลายเกี่ยวกับแต่เพื่อได้กีร่างกระโปรงแต่เขาจะนำเป็นนักเกย์กับบาร์มาขึ้นชั่วโมงระหว่างมือแพทย์ระหว่างเกย์มาแน่ได้มาชัวร์ท่าเข็นโชว์ได้กีก็เชื่อมาแต่มาแน่แต่บาร์ทการปราศจากการกีร่าท่าไอ้กีโชว์ทัวร์การเต้าแบบเกย์มันเป็นชดจมูกนักการงี้ระหว่างเกย์หรือให้นำเป็นนักกีร่าเกย์กับบาร์ทการข้อแต่การเข็นโชว์แต่มาดองได้เข็นโชว์นำเป็นนักเกย์กือกระโปรงแต่ในขนมสถาเกย์ทัวร์การโอแรงก็มาแต่เกย์กือมาแต่การโอแรงแบบไทยนี่เต้คือเกย์โอแรงแบบซูมบี้ก็โปรดท่าสมัยแต่นารีเด็กแต่ปนเราเป็นนักเคลนโชว์เกี่ยวกับการนักเคลนท่านเราเป็นนักเกย์พายจะสลับให้ก็มาแต่เราเป็นนักเกย์กับการนักเคลนจะน้องอาเคระได้จะมดระบาดเกย์การเรียนวิจัยไล่เราให้เราเป็นนักเกย์กับการเคลนท่าอาเคระมันเธอการตัวสั้นมาการเกย์แต่มาลองฮัลโหลปุ๊บแม่เรารู้ใจเรารู้ตาเมียนกาไอเม็ดเมียนไออันนักนักงานหาแล้วนะน่ะปุ่งนึกแต่หนักนักงานใส่แก่สมัยซูมบี้เป็นสตรีนอบาเกตอ๋อจะล้ำเมนี่ในจมูกซูมบี้เมื่อได้ชาวโลเคชันบอกจะมาติดช่วยกลายเป็นอาเกระมันตัวตัวบางตีตั้งระบาดคันโซให้หนึ่งเป็นนักเกย์กบาลทักการตีมาโต้ชี้ยันสังหารตะการซึ่งจูกุแต่มาดองหรือให้หนึ่งตามพลาอาเกระเกย์กบาลในเคยท่าเกินชูนะฮะเกย์กับเจมส์มาแพ้แต่เมื่อระบาดเกย์การเรียนวิเชียร์ไล่หรือให้กลายเป็นดับพวกเกย์จังถวยแก่หนึ่งเป็นได้จมูกระบาดอาเกระกับปนตัดโดนดับถัดดาวจมูกโซนการมาตายจมูกระบาดคันโซวิ้งเกย์คือสบายดีๆคลังนะการเงินระบาดเกย์กับโจ๊กเจมีสองสานสะอาดให้เกย์เติร์ถ้าบาเก้มันเป็นเจ้าจมูกนังแกงเงี้ยหรอบาเก้นัดทัวร์เธอไอฮาร์วายกับเก้มันพร้อมเลี้ยชกแต่มันอ่อนเต้ก็มันตายนับไปน่ะเก้ร่างเก้กับบางคักนับบางในใหญ่ท่าไอ้นั่งมาแจ้ดังไส้เรื่องแกงเงี้ยหรอบาเก้ซ้อไอ้ไงไงก็จะสะทอชีวิตนังเต้ติจ่าละเมลุยใจหรือให้บาเก้ตัวเป็นเนี่ยกับบางคังเครียดนับมาเธอการชกในใหญ่หรอกเครียดตั้งใต้ไปทั้งไงนู่กลายเป็นได้เก้ร่างมันเธอทำหน้าแต่ด้าซึ่งจะกุให้นับไปนั่งเก้กับบางปลาจมูกนังสเปรย์ล้านเธอการมันชอตซอมบี้ตั้งอ้อหายใจปีสันทากี้หรือให้จมูกนังสเปรย์สเปรย์มันได้กับบางชุดสังเคราะห์ชีวิตระบอบโซ่พองได้กือเดือดซ่าจะโซ่มันเธอการประยุทธ์ออกไปครัวแต่ให้ก็มาใต้สนามล้อสเปรย์สเปรย์มือนี้กับบางเธอการมันชอตซอมบี้ตั้งอ้อได้ใจปีเกย์บาดเตอร์กลายเป็นได้ซอมบี้ตั้งอ้อมันใจปีสันทากี้ให้นับไปนั่งเคนชูเกย์กับบางได้ใจมั่งขังกราโดยที่หรือให้นับไปนั่งเกย์กับบางชูจมูกนั่งอากีราตามดองอากีราเกย์กับบางในยีท่ายืนส่งโตพองกับโปรธาการเป็นมโนเดี๋ยวจะนั่งจมูกนั่งเองขณะเพื่อได้จมูกระบายเฮือกกับปงตะจูจอมกับมาตาเองใบจะจูใจมีนใส่สะอาดการเงียบระบายเองก็ล้อเดี๋ยวจะให้บางจะยืนคังจมูกนั่งเองอายืนส่งโตพองก็มาตาเคนชูกับบางในยีท่ายืนตะวันนู้นเต้ได้จะแนกู้ส่งโตก็มาตาหนับไป
កគេទៅពេលអ្នកមិនទាន់បានធ្វើការនិយាយអីផងសំបីក៏បានធ្វើការវើត្រឡប់មកវិញរហ័យនៅពេលណាគេរាគេក៏បាននាំខែនឈូឡើងទៅកាន់ជាន់ខាងលើតែម្ដងរហ័យគេក៏បានយកជាមួយនឹងម៉ាស៊ីនត្រជាក់មកទប់ទ្វារខែនឈូគេក៏បាននិយាយថាម៉ាស៊ីនត្រជាក់ទាំងអស់នេះគឺមិនអាចធ្វើការទប់ទល់បានយូរទេនោះទេរហ័យនៅពេលណាគេរាគេក៏បាននិយាយថាគេក៏មានវិធីមួយនោះគឺនាំគ្នាលោតឆ្លងទៅកាន់អាគារមួយទៀតក៏ប៉ុន្តែខែនឈូគេក៏បានតបទៅវិញថាវាគឺមិនអាចទៅរួចនោះទេអាគារគេក៏បានតបទៅវិញថារឿងខ្លះតើតើពួកគេហ៊ានធ្វើបានដឹងរហ័យនៅពេលណាអាគារគេក៏បានធ្វើការលោតឆ្លងទៅម្ខាងទៀតតែម្ដងក៏ប៉ុន្តែខែនឈូវិញគឺមិនហ៊ានលោតឆ្លងនោះទេតែគេក៏បាននិយាយថាការប៉ះទៅគឺមិនចូលចិត្តជាមួយនឹងការងាររបស់គេនោះទេអ្វីដែលគេនិយាយគ្រាន់តែជាការកុហកតែប៉ុណ្ណោះគឺខិតខំធ្វើការដើម្បីចង់ឲ្យតែមេតសើរតែប៉ុណ្ណោះគឺខំធ្វើការញញឹមនៅមុខអតិថិជនដើម្បីឲ្យពួកគេចុះកិច្ចសន្យាតែប៉ុណ្ណោះចំពោះរឿងដើរលេងសង្សារស្អាតអ្វីទាំងអស់នេះវាគឺគ្រាន់តែពាក្យអួតរបស់គេតែប៉ុណ្ណោះរហ័យការងារដែលគេចង់ធ្វើពិតប្រាកដនោះគឺធ្វើជាអ្នកកំ plaign រហ័យនៅពេលណាអាគេរាគេក៏បានតបទៅវិញថាចុះហេតុអ្វីអញ្ចឹងគេមកប្រោចជប់ធ្វើការតែម្ដងទៅរហ័យមកធ្វើការងារដែលគេស្រឡាញ់ក៏ព្រោះតែគេក៏នៅមានមភៈម្នាក់ដែលតែស្ដាប់សម្ដីគេជានិចរហ័យនៅពេលណាខេនឈូគេក៏បានសប្បាយចិត្តរហ័យគេក៏បានសប្បាយចិត្តលោតឆ្លងតែម្ដងរហ័យគេក៏បានធ្វើការស្រាតការរស់គេទាំងអស់តែម្ដងរហ័យខ្ញុំចង់និយាយថាបងឯងលោតក៏លោតទៅបងហើយបាយស្រាតធ្វើអីបងឯងធ្វើចុះដល់ YouTube ប៉ុណ្ណេះញោមតែគេនឹងគឺលោតទៅសាយផ្លេចជួយជាមួយនឹងខេនឈូដែលគេគឺវាទៅធ្លាក់ទៅខាងក្រោមទៅហើយនៅពេលណាគេរាគេក៏បានចាប់ដៃជាប់ឬហើយគេក៏បានជួយលើកខេនឈូឡើងមកកាន់ខាងលើតែម្ដងក្រោយពេលដែរពួកគេទៅពីអ្នកបានធ្វើការរកកិច្ចអំពីស៊ូមីបានសម្រេចហើយពួកគេទៅពីអ្នកក៏បានមកអង្គុយផឹកស្រាស្រាតនិយាយរឿងក្នុងចិត្តជាមួយនឹងគ្នាចង់មានមនុស្សម្នាក់មកផឹកស្រាតនិយាយរឿងក្នុងចិត្តជាមួយនឹងគ្នាដែរក្រោយពេលដែរពួកគេទៅពីអ្នកបានធ្វើការផឹកស្រាស្រាតជាមួយនឹងគ្នាហើយពួកគេទៅពីអ្នកក៏បន្តរស់នៅហាក់ដូចជាគ្មានបញ្ហាអ្វីសោះនាំគ្នាអង្គុយលេងហ្គេមធ្វើការអាំងសាច់និងធ្វើការហូបបាយជុំគ្នាអគីរ៉ាគេក៏បាននិយាយថាខេនឈូនេះក៏អស្ចារ្យខ្លាំងណាស់រឿងអីក៏គេអាចធ្វើបានដែរមិនថាដើម្បីធ្វើម្ហូបឬហើយនៅពេលណាខេនឈូគេក៏បានតបទៅវិញថាដោយសារតែមូលហេតុនេះហើយតើគេមានសង្សារមិនមែនអលុតដូចជាអគីរ៉ានោះទេឬហើយនៅពេលណាអគីរ៉ាគេក៏បានខឹងនឹងបានតបទៅវិញថាគេគឺនៅរកសង្សារបាននៅក្នុងថ្ងៃហ្នឹងតែម្ដងតែជឿទៅសម្ដីនឹងចេញពីមាត់នៃអលុតអស់10ឆ្នាំក្រោយមិនដឹងរកបានអត់ផងឬហើយខេនឈូគេក៏បានធ្វើការអានអំពីមណ្ណបថាតាម100របស់អគីរ៉ាឬហើយនៅពេលហ្នឹងគេក៏បានធ្វើការសរសេរមណ្ណបថារបស់គេមួយតែម្ដងដែលគេចង់ធ្វើជឿអ្នកកំ plaign ក៏មិនតែដោយសារតែគេបានសេក្នុងលិខិតរបស់អាគីរ៉ាដូច្នេះហើយវាក៏បានខ្លាចទៅជាមណ្ណបថ្នាមួយរបស់គេដូចគ្នាផងដែររហ័យបន្តមកពួកគេទៅពីអ្នកក៏បានធ្វើការជាម៉ូតូទៅខាងក្រៅនឹងបានធ្វើវីដេអូ vlog នឹងមានមណ្ណចង់ជិះទៅផ្សារដើម្បីធ្វើការទិញទូរទស្សន៍ដ៏ធំមួយនៅតាមផ្លូវអាគីរ៉ាក៏បានសួរទៅកាន់ខាន់ជូថាមូលហេតុអ្វីអញ្ចឹងគេចង់ធ្វើជាអ្នកកំ plaign រហ័យនៅប៉ុណ្ណឹងគេក៏បានតបទៅវិញថាគេក៏មិនដឹងដែរប្រហែលមកពួកគេចង់ជិះមើលរឿងកំ plaign តាំងតែពីក្មេងហើយដូច្នេះហើយទៅវាខ្លាចទៅជាក្តីសុបិនរបស់គេតាំងតែពីក្មេងរហ័យនៅប៉ុណ្ណឹងអាគីរ៉ាគេក៏បានគិតថាក្តីសុបិនរបស់គេគឺជាអ្វីការបានចូលធ្វើការនៅក្នុងក្រុមហ៊ុនតាវាក៏ជាក្តីសុបិនរបស់គេមែនដែរទេប្រហែលដោយសារតែអាគីរ៉ារវល់តែសម័យនៅពេលហ្នឹងគេក៏បានភ្លេចមើលផ្លូវគឺថានៅពេលនេះពួកគេទៅពីអ្នកក៏បានទៅដល់ផ្លូវតបបាត់ទៅហើយឬហើយនៅពេលហ្នឹងក៏មានឡានដ៏ធំមួយបានធ្វើការបាត់សំណៅមកកាន់ទីនេះដូចគ្នាអាគីរ៉ានៅពេលហ្នឹងគេក៏បាននឹកឃើញទៅដល់ក្រាស់របស់ខ្លួនបានធ្វើការនិយាយប្រាប់មកកាន់គេថាឲ្យគេចេះវិភាគអំពីគ្រោះថ្នាក់ឬហើយនៅពេលហ្នឹងគេក៏បានធ្វើការវិភាគមើលហើយគេក៏បានរកនឹកឃើញអំពីវិធីសាស្ត្រដែលគេអាចរួចខ្លួននោះគឺអាគីរ៉ាគេក៏បានធ្វើការបង្ហោះម៉ូតូរំលងឡានមកនេះតែម្ដងហើយឡានដ៏ធំនេះក៏បានតបុកឡានមួយទៀតបណ្ដាឲ្យផ្ទុះក្បាលរបស់ស៊ូមីក៏បានហោះបុកក្បាលរបស់ខេនឈូឬហើយអាគីរ៉ាគេក៏បានធ្វើការជិះម៉ូតូចូលទៅដល់ផ្លូវក្រោមដីតែដំបូងពួកគេក៏បានគិតថាផ្លូវក្រោមដីនេះគឺអត់មានស៊ូមីនោះទេក៏មិនតែដល់ពួកគេទៅដល់ក៏បានឃើញថាផ្លូវក្រោមដីនេះក៏ពោពេញទៅដោយស៊ូមីក៏មិនតែនៅពេលនោះពួកគេក៏បានឃើញថានៅពេលនេះពួកគេបានធ្វើដំណើរមកដល់ហាងលក់គ្រឿងអេឡិចត្រូនិកហើយដូច្នេះហើយនៅពេលនោះពួកគេទៅពេលអ្នកក៏បានរត់ចូលទៅក្នុងហាងមនុស្សតែម្ដងក្រោយពេលដែលពួកគេបានធ្វើការរកិច្ចអំពីស៊ូមីហើយនៅពេលនោះផងដែរពួកគេក៏បានជួបជាមួយនឹងមនុស្សផ្សេងទៀតនៅក្នុងហាងមួយនោះពួកគេទៅពេលអ្នកក៏បានសប្បាយចិត្តក៏ព្រោះថានៅពេលនេះពួកគេបានជួបជាមួយនឹងអ្នកនៅរស់ផ្សេងទៀតហើយក៏ប៉ុន្តែពួកនាងក៏បានតបទៅវិញថាសប្បាយចិត្តរងាប់អីក៏ព្រោះថានៅខាងក្រៅសុទ្ធតែស៊ូមីហ្នឹងក៏ប៉ុន្តែខេនឈូគេក៏បានតបទៅវិញថាទៅខ្លាចធ្វើអីក៏ព្រោះថានៅក្នុងម៉ាតនេះគឺសម្បូរទៅដោយចំណីអាហាររស់នៅក្នុងនេះមួយឆ្នាំទៀតក៏មិនអីដែរឬហើយពួកនាងក៏បានតបទៅវិញថានិយាយត្រូវហើយឬហើយក៏បានដាក់តរុកស្រាក៏ដូចជាម្ហូបមកផឹកតែម្ដងក្រោយវាបានស្រាជាមួយនឹងម្ហូបហើយពួកគេក៏បានធ្វើការណែនាំខ្លួនទៅវិញទៅមកដែលពួកនាងក៏មានឈ្មោះថារៃកាម៉ាគីជាមួយនឹងយូការីក៏ប៉ុន្តែល្អម្នាក់ទៀតក៏គឺមិនបានធ្វើការណែនាំខ្លួនឡើយគឺសារតែគាត់ភ័យខ្លាំងពេកនឹងក្រោយពេលដែលដឹងថាពួកនាងទាំងបីនាក់នេះគឺជានារីអាកាសចរដែលទៅចុះពីយន្តហោះថ្មីថ្មីពួកគេទៅពេលនេះក៏បានចាប់ផ្ដើមស្រមៃតែម្ដងក
ក៏មិនតែភាពសម័យមួយនេះគឺមិនបានយូរនោះទេគឺអាសាតែនៅខាងក្រៅគឺពើពេញទៅដោយស៊ូមប៊ីនៅពេលដែលរាយការណ៍នៃបានធ្វើអំណាចទៅយកស្រាផឹកបន្ថែមទៀតនោះអាគីរ៉ាគេក៏បានគិតថានេះគឺជាឱកាសល្អរបស់គេហើយដើម្បីស្វែងរកសង្សារកុំឲ្យអត់លឹតដោយអ្នកមើលគេក៏បានចូលទៅញ៉ាយយូការីតែម្ដងដើម្បីសួរទៅកាន់នាងថាអេចៃមានសង្សារនៅតែនាងក៏បានតបទៅវិញថាប្រកាច់យកខ្វះពេលសួរមែនមកសួរអីពេលហ្នឹងស៊ូមប៊ីនៅពេលហ្នឹងនេះអាគីរ៉ានៅពេលហ្នឹងគេក៏បានឃើញថាចប់ហើយនៅពេលនេះឱកាសរកសង្សាររបស់គេក៏បានរលាយហើយសម្ដេចដាខាន់ឈូនិយាយមកកាន់គេគឺត្រាំត្រូវរហ័សនៅពេលហ្នឹងគេក៏ចង់រកចំនួនអំពីខាន់ឈូផងដែរក៏ប៉ុន្តែអបៈមិននេះគឺជាកំពូលព្រះនារីបកាញ៉ែដោយតែអបៈថប់អានីមេអញ្ចឹងគឺញ៉ែបន្តបាន2នាទីផងចែម៉ាគីលងស្រឡាញ់មកទៅហើយអាគីរ៉ានៅពេលហ្នឹងគេក៏បានឃើញថានៅពេលនេះគឺមិនអាចចាញ់បាននោះទេដូច្នេះហើយនៅពេលហ្នឹងគេក៏បានធ្វើការទាញតាខេឡាមកដល់មកផឹកតែម្ដងរហ័សរាយការណ៍នាងតតែវើត្រឡប់មកវិញនោះនាងក៏បានឃើញថានៅពេលនេះគឺមានតែផឹកតាខេឡាជាមួយនឹងនាងហើយនៅពេលហ្នឹងនាងក៏បានសើចវិធីជប់លៀងរបស់គេក៏បានចាប់ផ្ដើមដំណំគ្នាផឹកបាច់វល់ពេលនឹងតែម្ដងអាគីរ៉ាក្រោះពេលតែគេផឹកស្រវឹងហើយនៅពេលហ្នឹងគេក៏បានទៅក្អួតនៅឯបន្ទប់ទឹករហ័សយូការីវិញនាងក៏បានមកជួយមើលគេផងដែរចំណែកឯខេនឈូជាមួយនឹងម៉ាគីវិញពួកគេទៅពេលអ្នកកណោគ្នាទៅកន្លែងស្ងាត់រហ័សពួកគេទៅពេលអ្នកទៅកន្លែងស្ងាត់ធ្វើអីមិនបាច់ខ្ញុំប្រាប់នោះទេគឺអ្នកគ្នាដឹងហើយរហ័សក៏មានតារេការតែម្នាក់តែប៉ុណ្ណោះដែលអង្គុយផឹកតែម្នាក់ឯងជាមួយនឹងតាភីឡុតមួយនេះក៏មិនតែនាងគឺមិនដឹងឡើយថាអាតាមួយនេះក៏ត្រូវស៊ូមប៊ីខាំនោះទេរហ័សក្រោយពេលដែរអាតាមួយនេះបានខ្លាចទៅជឿស៊ូមប៊ីហើយនៅពេលហ្នឹងក៏បានឡាទៅខាំអាដែងណែប្លង់ស្អាតអាតាហ្នឹងក៏បានខាំរេការតែម្ដងរហ័សនៅជាន់ខលើវិញក្រោយពេលដែលម៉ាគីជាមួយនឹងខេនជូធ្វើការខុននេះជាវាក់គ្នាហើយពួកគេទៅពីអ្នកក៏បានលើជាមួយនឹងសំឡេងចម្លែកក៏ប៉ុន្តែចាម៉ាគីក៏បាននិយាយថាមិនបាច់ខ្វល់នោះទេតើបើយើងអស់រែងមកវាក់ទៀតក៏ប៉ុន្តែខេនជូគេក៏បានរត់ចោលទៅមើលនៅបានឃើញថានៅពេលនេះរេការក៏បានខ្លាចទៅជឿស៊ូមប៊ីបាត់ទៅហើយរហ័សនេះក៏បានធ្វើការលុតទួមកខាំម៉ាគីតែម្ដងរហ័សខេនជូគេក៏បានធ្វើការសម្លាប់ពលនាងទាំងពីរអ្នកនៅទីនឹងទៅរហ័សនៅខាងរបស់អាគីរ៉ាវិញក្រោយពេលដែលយូការីបានទៅជួយគេនៅឯបន្ទប់ទឹកនៅពេលហ្នឹងគេក៏បានគិតថាឱកាសរកសង្សាររបស់គេនៅពេលនេះគឺមិនទាន់អស់នោះទេយូការីនឹងក៏បាននិយាយថាការងាររបស់នាងមួយនេះទៅបីជាមើលទៅល្អក៏ប៉ុន្តែវាគឺហត់និងលំបាកខ្លាំងណាស់ក៏ដូចជាពេលខ្លះត្រូវបានភ្ញៀវជេរដោយសារតែការហោះហើរត្រូវបានបញ្ជាពេលក៏ប៉ុន្តែនាងក៏មិនដឹងដែរថាមូលហេតុអ្វីអញ្ចឹងនាងនៅតែបន្តការងារមួយនេះឬមួយក៏វាគឺជាការងារនៅក្នុងក្តីសម័យរបស់នាងអាគីរ៉ានៅពេលហ្នឹងគេក៏បានតបទៅវិញថាគេក៏ធ្លាប់ចូលរួមជាមួយនឹងក្រុមហ៊ុនមួយផងដែរដែលមើលទៅក៏ហាក់ដូចជាក្រុមហ៊ុនអស្ចារ្យស្អាតមួយក៏ប៉ុន្តែវាគឺខុសទាំងស្រុងក៏ប៉ុន្តែជាមួយនឹងអបិសាស្ត្រដែលគេធ្វើការនៅក្នុងក្រុមហ៊ុនមួយហ្នឹងក៏បានធ្វើការផ្ដល់គោដៅមកកាន់គេថាគេគួរធ្វើអ្វីឬក៏អាចនិយាយថាគេគឺបានខ្ចីសបិនរបស់អ្នកដតីឬហើយក៏បានធ្វើការនិយាយប្រតិកម្មយូការីថាបើសិនជានឹងស្រឡាញ់ជាមួយនឹងការងារមួយហ្នឹងនឹងគឺគួរតែបន្តធ្វើវាទៀតទៅឬហើយនៅពេលហ្នឹងស៊ូមប៊ីតាមអ្នកនោះក៏បានដើរមកដល់ឬហើយក៏បានធ្វើការខាំទៅលើយូការីតែម្ដងយូការីមិនពេលដែលនាងខ្លាចទៅជឿស៊ូមប៊ីនាងក៏បានឲ្យអាគីរ៉ារត់នៅបាននិយាយថានាងក៏ពិតជាស្រឡាញ់ការងាររបស់នាងខ្លាំងណាស់ហើយយប់នេះនឹងគឺសប្បាយចិត្តក៏ប្រោថានាងក៏ហាក់ដូចជាបានចូលរួមជាមួយនឹងពិធីជប់លៀងមែនតើអញ្ចឹងឬហើយនៅពេលហ្នឹងនាងក៏ត្រូវបានអាតាមនុស្សខាំស៊ីតែម្ដងអាគីរ៉ាខណៈពេលដែលគេកំពុងតែខូចចិត្តក៏ប្រោថាក្រាស់ដំបងរបស់គេក៏បានខ្លាចទៅជឿស៊ូមប៊ីរហ័សនៅពេលនេះសង្សារទី1របស់គេក៏បានខ្លាចទៅជឿស៊ូមប៊ីដូចគ្នាខណៈពេលដែលគេកំពុងតែខូចចិត្តនៅពេលហ្នឹងគេក៏បានរត់មកខាងក្រៅហើយក៏បានជួបជាមួយនឹងខេនឈូខេនឈូគេក៏បាននិយាយថាហេអាពួកម៉ាក់នៅពេលនេះឯងរត់ទួឃើញហើយអាមួយនេះវាគឺធំខ្លាំងណាស់ទំហំរបស់វាទៅដល់ AK ឯណោះអាគីរ៉ាគេក៏បានជប់ខូចចិត្តហើយគេក៏បានធ្វើការដឹកទូទួមកផ្ទះវិញតែម្ដងក្រោយពេលដែលគេទទួលបានជាមួយនឹងទូទួដ៏ធំមកអង្គុយលេងហ្គេមហើយនៅពេលអាគីរ៉ាគេក៏បានឃើញទៅដល់យូការីហើយគេក៏បានធ្វើការទៅសេអំពីមនោមថារបស់គេមួយទៀតចូលក្នុងសភៅនោះគឺកុំភ្លេចក្តីសម័យរបស់គេតាំងតែពីក្មេងដានសាររឿងនេះគឺនាយកពីសបិនរបស់អាគីរ៉ាដែលគេក៏បានយល់សំនឹងឃើញទៅដល់ការដែលគេនៅពីក្មេងដែលគេក៏បានទៅជួយសង្គ្រោះក្មេងប្រុសម្នាក់រហ័សនៅពេលហ្នឹងគេក៏បានសម្រេចចិត្តថានៅពេលដែលគេធំឡើងគេនឹងធ្វើជាសូពឺហេរ៉ូរហ័សពេលវេលាក៏បានវិលត្រឡប់មកកាន់ពេលបច្ចុប្បន្នវិញនៅពេលនេះផងដែរខេនឈូគេក៏បានព្យាយាមស្វែងរកនៅក្នុងអ៊ីនធឺណិតដើម្បីស្រាវមើលថាតើកន្លែងណាមួយដែលមានសុវត្ថិភាពក៏មិនតែទៅបីជាគេស្វែងរកយ៉ាងណាគឺហាក់ដូចជារកមិនឃើញកន្លែងដែលមានសុវត្ថិភាពនោះទេក៏មិនតែក៏នៅឯហុកកាដូវិញនៅទីនោះគឺមានកងការពារសុវត្ថិភាពការពារមិនឲ្យអ្នកដតីឆ្លងឬក៏ទៅកាន់ទីនោះនោះទេដូច្នេះហើយគឺមានន័យថាឪពុកម្ដាយរបស់អាគីរ៉ាដែលរស់នៅទីនោះក៏អាចមានសុវត្ថិភាពផងដែរឬហើយដោយសារក្តីសម័យរបស់ខេនឈូគឺចង់ធ្វើជាតារាកំប្លែងនោះដូច្នេះហើយនៅពេលហ្នឹងគេក៏បានធ្វើការបដូរពណ៌សក់របស់គេតែម្ដងដោយសារតែការដេកយសក់របស់អាគីរ៉ានៅពេលនេះគេក៏បានឃើញទៅដល់ក្តីសម័យរបស់គេតាំងតែពីក្មេងនោះគឺគេចង់ធ្វើជាសូពឺហេរ៉ូនៅពេលហ្នឹងខេនឈូក៏បានសួរទៅកាន់គេថាស្អីគេឲ្យចង់ធ្វើសូពឺហេរ៉ូឲ្យចង់ធ្វើជាស្ប៉ាយដឺមែនមែនអាគីរ៉ាក៏បានតបទៅវិញថាត្រូវហើយគេចង់ធ្វើជាសូពឺហេរ៉ូដែលជួយអ្នកដតីដោយមិនចង់បានការតបស្នងអ្វីទាំងអស់នៅពេលហ្នឹងខេនឈូក៏បានសួរថាអាប៉ែឯងអាចចេះ
បាញ់ស្នែងពីងពីងតាមដៃផងនឹងមិនប្រងបាញ់តាមគូតអាគេរាក៏បានតបទៅវិញថាអត់នៅទេនៅពេលនេះគេបានសាររកអ្វីដែលគេចង់បានហើយឬហើយក៏បាននាំខាន់ឈោជិះម៉ូតូយ៉ាងសង្ហាទៅកាន់កន្លែងអានត្រីមួយតែម្ដងក្រោយពេលដែលពួកគេបានចូលទៅដល់ហើយពួកគេក៏បានឃើញថាសវិតត្រីនៅពេលនេះក៏បានខ្លាចទៅជាស៊ូមប៊ីដូចគ្នាឬហើយក្រោយពេលដែលពួកគេចូលទៅខាងក្នុងអាគេរាគេក៏បានរកឃើញរបស់ដែលគេចង់បានហើយគេក៏បានយកវាមកបាញ់ថ្នាំហាយឡាយតែម្ដងនៅឯខាងក្រៅវិញនៅពេលនេះក៏មានឡានក្រុងមួយដែលកំពុងទៅជាប់កាំងហើយនៅពេលនោះពួកគេក៏បានគិតថារងចាំឲ្យស៊ូមប៊ីទាំងអស់នោះដើរចេញទៅសិនមកពួកគេបានឡើងបន្តទៅមុខទៀតក៏មិនតែនៅលើឡានក្រុងនេះក៏មានបរិសុទ្ធម្នាក់ត្រូវបានស៊ូមប៊ីខាំហើយគេក៏បានខ្លាចជាស៊ូមប៊ីនៅបានធ្វើការដេញខាំមនុស្សគ្រប់គ្នានៅលើឡានតែម្ដងឬហើយនៅពេលដែរពួកគេរត់ចូលទៅខាងក្រៅពួកគេក៏ត្រូវបានស៊ូមប៊ីផ្សេងទៀតធ្វើការដេញខាំនៅពេលនោះក៏មានមនុស្សតែប្រមាណអ្នកតែប៉ុណ្ណោះដែលនៅរស់ហើយពួកគេក៏បានជារត់ចូលទៅកន្លែងអាងត្រីដែលគេណាជាមួយនឹងខាន់ឈោចូលទៅមុននេះនៅពេលនោះផ្ដែរគឺមាននារីម្នាក់ក៏ប៉ុនជាយាមរត់ចូលទៅខាងក្នុងនោះហើយនាងក៏បានគិតថានៅពេលដែលនាងរត់ចូលទៅខាងក្នុងហើយគឺអាចមានសុវត្ថិភាពហើយក៏ប៉ុន្តែនៅពេលនោះនាងក៏បានរត់ដួលហើយនាងក៏បានគិតថានៅពេលនេះជីវិតរបស់នាងច្បាស់ជាស្ពៃជាមិនខានក៏ប៉ុន្តែនៅពេលនោះក៏មានវរៈបរោះដ៏អស្ចារ្យម្នាក់បានចេញមកជួយនាងតែនេះគឺមិនមែនជា Common Rider ទេគឺជា Aki Rider គឺថាមូលហេតុដែល Aki Rider ធ្វើដំណើរមកកាន់ទៅនេះនោះគឺគេមកយកឈុតហែលទឹកគឺដោយសារតែឈុតហែលទឹកធ្វើអំពីកណាត់ពិសេសដែលការពៀនអាហារទឹកចេញអំពីត្រីឆ្លាមខំដូច្នេះហើយសម្រាប់ត្រីឆ្លាមខំមិនដាច់ផងចូលត្រង់ស៊ូមប៊ីនោះដូច្នេះហើយគេនឹងយកឈុតនេះពាក់ធ្វើជា Super Hero តែម្ដង Aki Rider គេក៏បានធ្វើការនិយាយប្រតិកម្មនារីម្នាក់នោះថាស្រីស្រស់ពលឹងស្ទឹងមានជ័យនោះល្អងតងវងពលឹងបងកំភៃអីស្រីស្រស់ចោះណៃពិសេសរត់ចូលទៅក្នុងចោះតោះរៀបរាវរៀបប្រហាចាប់ការប្រតិបត្តិការធ្វើការយកជាមួយនឹងស៊ូមប៊ីទាំងអស់នេះឬហើយនៅពេលដែលពួកគេកំពុងទៅរត់ចូលទៅខាងក្នុងនៅពេលណា Aki Rider គេក៏បានឃើញថាក្រាស់របស់គេក៏នៅទីនេះដូចគ្នាអាគេរ៉ាគេក៏មានកម្លាំងចិត្តខ្លាំងជាងមុននៅមកគេថានៅពេលនេះអាកាសរបស់គេក៏បានមកដល់ហើយគេនៅបង្ហាញឲ្យនាងឃើញថាតែគេខ្លាំងអស្ចារ្យនិងសាហាវប៉ុណ្ណាដែរក៏ប៉ុន្តែដោយសារតែគេរវល់តែគិតជាមួយនឹងរឿងស្នេហានៅពេលនេះអាគេរ៉ាក៏ត្រូវបានស៊ូមប៊ីខាំទោះបីជាអាមនេះការពារគេមិនឲ្យមានរបួសក៏ដោយក៏ប៉ុន្តែដោយសារសាច់កណាត់របស់វាទន់ដូច្នេះហើយខាំក៏នៅតែឈឺដដែលចំណែកឯខេនឈូវិញគឺកង្វល់អំពីអាគេរ៉ានៅទីគេក៏បាននិយាយថាជម្រាបសួរនិងសួស្ដីសូមសួរគុំការអាងត្រីរបស់ពួកខ្ញុំកង្វល់ជាមួយនឹងអាក្រៅនឹងអីពីគឺសំដែងនោះទេអាគេរ៉ានៅខាងក្រៅវិញគេក៏បានព្យាយាមធ្វើការប្រយុទ្ធជាមួយនឹងស៊ូមប៊ីរហូតតែឈ្នះរហូតគេក៏បានដាក់ចូលទៅខាងក្នុងនឹងដោយសារតែឃើញក្រាស់របស់ខ្លួននៅមុខបែបនេះនៅពេលនោះអាគេរ៉ាក៏ចង់ចូលទៅញ៉ែក៏ប៉ុន្តែគេគឺមិនហ៊ាននៅពេលនោះខេនឈូគេក៏បានមកប្រាប់អាគេរ៉ាថាខ្លាចអីកូនប្រុសដើមទុង5ហានតើអៀនអីជាមួយនឹងមនុស្សស្រីដើមទ្រុង2កដាប់ដៃនោះអាគេចូលទៅញ៉ែទៅចាំគេជួយ support អាគេរ៉ាគេក៏បានចូលទៅនៅបានសួរទៅកាន់គេថាអេចាយចាំខ្ញុំអត់នឹងធប់ជប់គ្នាម្ដងហើយក៏ប៉ុន្តែអ្វីដែលគេទទួលបាននោះគឺ DJ សំភ្លេងមួយហើយយើងស្អីគេយើងបណ្ណាគេដែរតាំងខ្លួនជា hero រត់ចូលមកជួយគេចាយប្រមាណណាមិនក៏ខំម៉េចហាឈឺអាណាគេមើលឈឺអាណាគេខ្វល់ច្រឹកវល់វល់ចូលមកសុំ Facebook តិចមកជើងផ្កាមុខរត់ទៅវិញមិនតាន់ឯសារតែគេមកនឹងនៅពេលនឹងខាន់ឈោគេក៏បានចូលទៅជួយដល់បាននិយាយថាចាឯងនិយាយអីអញ្ចឹងអាប៉ះនឹងទៅជួយចាឯងសេគេមកជួយអីបណ្ដាគេពឹងបណ្ដាគេប្រាប់បាយបាយវ៉វ៉អញ្ចឹងមកដល់ត្រូវគ្នាវេទនាមិនដឹងមុខមិនដឹងក្រោយមកជួយគេតាមម្ដាយស្គាល់គេផងនឹងមកវ៉បាត់បណ្ដាគេខ្វល់សេគេចង់ធ្វើជាប្រាប់ប្រោះឲ្យគេថាឈ្មោះប្រាប់ប្រោះនឹងសំជាមួយនឹងមនុស្សវ៉វ៉ដូចយើងនឹងមែនពីនេះគេបានគិតថាជួយចាយនេះជេសុតរ៉េបហើយនាងក៏បាននិយាយថានេះហើយក៏ជាមូលហេតុដែលនាងមិនព្រមប្រគល់មេត្តាឲ្យទៅកាន់ពួកគេនៅពេលហ្នឹងពួកគេក៏បានលើជំនឹងសិលេចម្លែករហ័យអាគីរ៉ាជាមួយនឹងខេនជូក៏បានឡើងទៅមើលនឹងក្រោយពេលដល់ពួកគេទៅដល់ហើយពួកគេក៏បានជួបជាមួយនឹងអឺស្អីគេហ្នឹងត្រីយីត្រីអីមានជើងទៀតអើហ្នឹងហើយត្រីមានជើងហើយបើត្រីមានជើងអញ្ចឹងយើងត្រូវធ្វើអីយើហើយចាំការអំរត់ពួកគេទៅពេលអ្នកក៏បានរត់ទៅប្រាប់នៅខាងក្រៅអាគេរ៉ាគេក៏បានគិតថាតែគេក៏ទៅទៅជាមួយនឹងត្រីមួយនេះបែបណាក៏មិនតែនៅពេលដែលគេឃើញត្រីចេះនិយាយប៉ាំងប៉ាំងប៉ាំងបយ័នប៉ាំងបយ៉ងប៉ាំងសាបប៉ាំងណូផ្អែមអាគេរ៉ាគេក៏បានរត់តែម្ដងហើយគេក៏បានធ្វើការសួរទៅកាន់នារីម្នាក់នោះថាអាហ្នឹងស្អីគេត្រីដឹងថាត្រីហើយអាហ្នឹងត្រីអីត្រីឆ្លាមខ្ញុំដឹងត្រីឆ្លាមហើយត្រីឆ្លាមអីត្រីឆ្លាមសខ្ញុំដឹងត្រីឆ្លាមសហើយមិនឲ្យវាចេះដើរមកវាមានជើងហើយអាហ្នឹងក្រែងជើងមនុស្សតែគឺថាមកពីត្រីនឹងវាស៊ីមនុស្សឬហើយមនុស្សក៏កើតស៊ូមប៊ីដល់ជើងទាំងពីរក៏ចិញ្ចឹម6ឬហើយជើង6ក៏ជួយចេះរត់ហឹមចែប្រធម្មតាមកអត់ចាំបាច់រ៉េបពួកគេក៏បានរត់ឡើងទៅខាងលើក៏មិនតែនៅជាន់ខាងលើគឺពោពេញទៅដោយស៊ូមប៊ីនៅពេលនោះពួកគេក៏បានឃើញជំនុំបន្ទុករកិច្ចមួយផងដែរក៏មិនតែនៅពេលដែរពួកគេរត់ចូលទៅខាងក្នុងនោះចែម្នាក់នៅលើឡានក្រុងនោះក៏បានធ្វើការរត់ទាញក្រាស់អាគីរ៉ាឲ្យដួលនឹងបានធ្វើការទុកនាងនៅខាងក្រៅតែម្នាក់ឯងអាគីរ៉ាក្រោយពេលដែលគេដឹងថាក្រាស់របស់គេគឺមិនទាន់បានចូលមកខាងក្នុងនោះទេហើយចែមនុស្សវិញគឺគិតតែល្អថានេះគឺមិនមែនជាកំហុសរបស់នាងនេះគឺមិនមែនជាកំហុសរបស់នាងនោះទេ
រហើយទ្វាក៏បានជាប់កាំងទៀតនៅពេលណាកេរ៉ាគេក៏បានធ្វើការចេញតាមអង្អួតទៅតែម្ដងនារីម្នាក់ហ្នឹងក៏បានគិតថាជីវិតរបស់នាងនៅពេលនេះគឺប្រហែលជាស្ពៃត្រឹមនឹងហើយនេះហើយក៏ជាមូលហេតុដែលនាងមិនចង់ធ្វើការជាមួយនឹងមនុស្សច្រើនក៏ប៉ុន្តែនៅពេលហ្នឹងវរៈបរោះជីសិសក៏បានមកដល់នៅនោះគឺជាអាកេរ៉ៃដែរនឹងក្រោយពេលដែលគេមកជួយសង្គ្រោះនាងបានសម្រេចហើយពួកគេទៅពីនាងក៏ព្យាយាមសរុបវិធីសាស្ត្រដើម្បីទប់ទល់ជាមួយនឹងត្រីឆ្លាមមួយនេះដែលនាងក៏មានជាមួយនឹងវិធីសាស្ត្រដើម្បីទប់ទល់ហើយក៏ប៉ុន្តែវាគឺគ្រោះថ្នាក់បន្តិចនោះគឺតាមអ្វីដែលនាងធ្លាប់អានត្រីឆ្លាមគឺខ្លាចជាមួយនឹងអន្ទង់អគិសនីដែលមានកម្លាំងឆក់យ៉ាងខ្លាំងក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺអន្ទង់មួយនេះគឺមាននៅក្នុងទីនេះនោះទេដូច្នេះហើយនឹងគឺមានស្វែងរកអ្វីផ្សេងដើម្បីមកចំនួនតែប៉ុណ្ណោះនឹងបានដល់អាកេរ៉ាព្យាយាមទៅទៅជាមួយនឹងស៊ូប៊ីត្រីមនុស្សសិនហើយនឹងជួយយើងទៅស្វែងរកវាចំណែកឯខេនឈូវិញគេក៏បានចេញមកមើលដូចគ្នាផងដែរក៏ប៉ុន្តែគេគឺមិនហ៊ានចូលទៅជួយនោះទេអាកេរ៉ាគេក៏អាចធ្វើការទៅទៅជាមួយនឹងស៊ូប៊ីត្រីមនុស្សបានមើលសន្ទុះផងដែរក៏ប៉ុន្តែគេគឺមិនអាចទៅទៅបានយូរទៀតនោះទេនៅពេលនឹងខេនឈូដែលកំពុងតែមើលគេក៏មានបទពិសោធន៍មួយតែម្ដងនោះគឺគេក៏បានធ្វើការស្រាតកៅរបស់គេចោលទាំងអស់ធ្វើការមួយឲ្យឈិញចាំងទៅដាក់ត្រីនៅបានសួរទៅកាន់ត្រីនឹងថាអេឯមានជើង6ឯមានជើង1ធំដូចអញអត់អាត្រីនឹងក៏បានខឹងហើយក៏បានធ្វើការលោតទៅខាងឈិញចាំងរបស់ខេនឈូតែម្ដងរហ័យគណៈពេលដែរខេនឈូកំពុងតែបញ្ជាពេលនៅពេលនោះនារីម្នាក់នោះក៏បានសាររកឃើញជាមួយនឹងថ្មពើរហ័យក៏បានធ្វើការបោះអស់អាកេរ៉ាតែម្ដងអាកេរ៉ាក្រោយពេលគេបានចាប់បានជាមួយថ្មពើមួយនេះហើយគេក៏បានធ្វើការវាយត្រីមួយនេះម្ដាយមិនចេញជាមួយនឹងចរន្តអាកេសនីរហ័យក៏បានធ្វើការឆក់វាសន្លប់តែម្ដងក្រោយពេលដែលបានយកឈ្នះទៅលើសត្វត្រីមួយនេះហើយពួកគេគឺមិនខ្វល់អ្វីនោះទេពួកគេក៏បានជឿនាំគ្នាអបអរសប្បាយទៅវិញក្រោយពេលរឿងរ៉ាវទាំងអស់បានបញ្ចប់នារីម្នាក់នោះគឺមិនព្រមចូលរួមជាមួយនឹងក្រុមឡានក្រុងមនុស្សទៀតនោះទេហើយនាងក៏បាននិយាយថានឹងគឺឆ្លាតគ្រប់គ្រាន់ហើយក្នុងការធ្វើការជាមួយនឹងក្រុមដែលមានមនុស្សច្រើនអាកេរ៉ាគេក៏មានបំណងចង់ហៅនាងចូលរួមក្រុមរបស់គេក៏តែមើលទៅទឹកមុខរបស់នាងក៏ដឹងបាត់ទៅហើយនៅពេលនោះផ្ដែរនាងក៏បានឃើញសភៅរបស់អាកេរ៉ារហ័យនាងក៏បាននិយាយថាពួកគេក៏ពិតជាខុសគ្នាច្រើនខ្លាំងណាស់នាងគឺបានព្យាយាមធ្វើឲ្យគ្រប់យ៉ាងដើម្បីគេចមិនឲ្យខ្លាចទៅជាស៊ូមប៊ីក៏តែពួកគេវិញគឺចង់ធ្វើឲ្យដល់ពួកគេចង់ធ្វើមុនពេលដល់ពួកគេខ្លាចទៅជាស៊ូមប៊ីឬហើយនៅពេលនោះនាងក៏បាននិយាយថាក៏នាំមនុស្សសំខាន់របស់គេមកជួយអ្នកដតីដូចនាងអញ្ចឹងអាកេរ៉ានៅពេលនោះគេក៏បានតបទៅវិញថានៅពេលនេះនាងក៏ជឿមនុស្សសំខាន់របស់គេមកណាដូចគ្នាផងដែរគេគឺនៅតែជួយនាងទៅបិទជាគេមិនមែនជាវរៈវរៈក៏ដោយតែគ្រាន់តែឮសំឡេងរបស់អាកេរ៉ានៅពេលនោះនាងក៏បានអៀនតែម្ដងឬហើយមកពេលដល់ពួកគេចែកផ្លូវគ្នានាងក៏បាននិយាយថានឹងព្យាយាមស្វែងរកកន្លែងសុវត្ថិភាពផ្សេងទៀតហើយនាងក៏បានយល់ព្រមធ្វើការបង្កលមេត្តាឲ្យទៅកាន់អាកេរ៉ាដូចគ្នាផងដែរឬហើយនៅពេលដល់ពួកគេជិះម៉ូតូទៅវិញនៅពេលនោះអាកេរ៉ាគេពិតជាសប្បាយចិត្តខ្លាំងណាស់ក៏ព្រោះថាថ្ងៃនេះគេបានសម្រេចបំណងប្រាថ្នារហូតដល់ទៅពីនោះគឺទី1គេបានសម្រេចបំណងប្រាថ្នារបស់គេតាំងតែពីក្មេងនៅធ្វើជា Super Hero ទី2នោះគឺគេបានស្គាល់ឈ្មោះមេត្តារបស់ក្រាស់របស់ខ្លួនដែលនាងគេមានឈ្មោះថា Sisuka រហ័យគេក៏បាននិយាយថាតោះពួកយើងដើរលេងពេញទីក្រុងតូក្យូដើម្បីឲ្យពងម្ដាយរបស់គេដឹងថាគេគឺនៅរស់នៅទេដាសរឿងនៅក្នុងវត្តនេះគឺខេនឈូជាមួយនឹងអាកេរ៉ាពួកគេទៅពេលនេះគឺកំពុងតដាទិញនាឡិកាក៏ព្រោះថានៅក្នុងរដូវកាលសំបីបែបនេះពួកគេទៅពេលនេះក៏ចង់យកអ្វីក៏បានដែរដូច្នេះហើយពួកគេទៅពេលនេះក៏បានធ្វើការរើសនាឡិកាពេញហាងតែម្ដងតែបានធ្វើការរើសឲ្យមួយណាដែលមានតម្លៃថ្លៃជាងគេដោយពេលអួតគ្នាពេញហាងតែម្ដងក្រោយពេលដែលអាកេរ៉ាបានធ្វើការសម្រេចបំណងរបស់គេមួយទៀតហើយនៅពេលនេះបញ្ហាដ៏ធំរបស់ពួកគេនោះគឺពួកគេឲ្យមានទឹកប្រើទៀតនោះទេឬហើយនៅពេលនេះសម្បីតែអ៊ីនធឺណិតក៏ដូចជាអគ្គិសនីក៏ត្រូវបានដាច់ពួកគេគឺមិនអាចធ្វើការសរុបព័ត៌មានអ្វីថ្មីទៀតបាននោះទេស៊ូមីក៏នៅតែបន្តការឡើងជារៀងរាល់ថ្ងៃហើយមានមនុស្សតិចណាស់ដែលអាចរស់នៅក្នុងទីក្រុងមួយនេះអាកេរ៉ានៅពេលនេះគេក៏បានគិតថាតើគេគួរធ្វើយ៉ាងណាក៏ព្រោះថានៅពេលនេះពួកគេក៏ត្រូវការអាហារក៏ដូចជាអគ្គិសនីដើម្បីប្រើប្រាស់ហើយការធ្វើជាវរៈវរោះរបស់គេនេះគឺគ្មានអ្នកណាឲ្យបាយគេស៊ីនោះទេនៅពេលនោះផ្ដែរពួកគេក៏បានឃើញជាមួយនឹងផ្កាយដ៏ស្អាតនៅលើមេឃអាកេរ៉ាគេក៏បានឃើញពេលវេលាដែលគេនៅជាមួយនឹងគ្រួសាររបស់គេដូច្នេះហើយនៅពេលនោះពួកគេទៅពេលនេះគេមានកំណត់មួយតែម្ដងនោះគឺធ្វើដំណើរចេញពីទីក្រុងតូក្យូទៅកាន់កាម៉ាដែលជាទឹកដីកំណើតរបស់អាកេរ៉ាក្រោយពេលដែលពួកគេបានសម្រេចចិត្តធ្វើដំណើរទៅកាន់ទឹកដីកំណើតវិញហើយពួកគេក៏បានរៀបចំសម្ភារៈដើម្បីធ្វើដំណើរខាន់ឈូគេក៏បានរៀបចំអាហារនិងចំណីមួយចំនួនដើម្បីធ្វើដំណើរតាមផ្លូវហើយអ្វីដែលគេបំភ្លេចនោះគឺស្រោមក្រៃលោបានអូសរែងតាមផ្លូវអីយ៉ាងទៅក្រោយពេលដែលពួកគេបានរៀបចំជាមួយនឹងសម្ភារៈហើយអាហារអាកេរ៉ាគេក៏បានទៅមើលម៉ូតូរបស់គេជាលើកចុងក្រោយឬហើយពួកគេក៏បានចាប់ផ្ដើមចេញដំណើរតែម្ដងអាកេរ៉ាគេក៏បាននិយាយថាធ្វើដំណើរពីតូក្យូទៅកាម៉ាទៅចំណាយពេលប្រហែលជា 3-4 ម៉ោងដូច្នេះហើយនៅពេលនេះគេត្រូវធ្វើដំណើរទៅកន្លែងមួយដើម្បីយករបស់មួយសិនខេនឈូនៅពេលនោះក៏បានសួរទៅកាន់គេថាតើគេទៅយកកំភ្លើងមែនអាកេរ៉ាគេក៏បានតបទៅវិញថាអត់ទេគឺគេទៅយកឡាន RV គឺជាប្រភេទឡានសម្រាប់ធ្វើដំណើរគឺថានៅលើឡានមិនដឹងក៏ដូចជាផ្ទះអញ្ចឹងមានទាំងបន្ទប់ដេកមានទាំងបន្ទប់ទឹកមានទាំងផ្ទះបាយពួកគេទៅដល់កន្លែងណាគេដេកកន្លែងណាវាគឺពិតជាពេញនិយមនិងល្អខ្លាំងមែនទែនសម្រាប់ធ្វើដំណើរក្នុងរដូវកាលស៊ូមប៊ីបែបនេះរហ័យក្រោយមកពួកគេក៏បានទៅដល់កន្លែងលក់ឡាន RV មួយនោះក៏ប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺពួកគេទៅពេលនេះក៏បានជួបជាមួយនឹងក្រាស់របស់អាកេរ៉ាម្ដងទៀតហើយអាកេរ៉ាក្រោយពេលដែលគេបានឃើញជាមួយនឹងស៊ីសកាហើយនៅពេលហ្នឹងគេក៏បានគិតថាតើនេះគឺជានិស័យដែលទេវតាបានចារមែនឬទេឲ្យបងបានជួបជាមួយនឹងមាសមេ3ដងបែបនេះឬមួយនេះក៏ជានិស័យដែលទេវតាបានចារប្រាប់មកថាជីវ៉ាគឺជាគូនឹងបងជានិស័យក៏អាចថាបាននំប៉័ងនំប៉័ងឲ្យជួបរឿងចៃដន្យនំប៉័ងបាយ៉ង
ហើយចុះអាណានំប៉ាំងនំប៉ាំងពីក្រោយហ្នឹងនិយាយឲ្យពងចូលតួផងអាគេរ៉ានៅពេលហ្នឹងគេក៏បានគិតថានឹងជាឱកាសល្អរបស់គេហើយដើម្បីហៅនាងចូលរួមធីមរបស់គេក៏ប៉ុន្តែចម្លើយរបស់នាងនោះគឺអត់ដដែលខេនឈូនៅពេលហ្នឹងក៏បានសួរទៅកាន់នាងថាចុះនាងចេះបាក់ឡានអត់ស៊ីសកានឹងក៏បានតបទៅវិញថាអត់នោះទេក៏ប៉ុន្តែនាងទៅតែរៀនបាក់មុននៅក្នុង GTAអសាតានាងក៏ជិះនារីដែលតែតែគិតអំពីគ្រោះថ្នាក់រហូតដល់ពេលនោះពួកគេតែពីអ្នកក៏បានយកឱកាសមួយនេះធ្វើការនិយាយប្រាប់ទៅកាន់នាងថាអសិនជឿចាអាយអាចបាក់ឡានវាគឺអាចនឹងមានគ្រោះថ្នាក់ខ្ពស់មែនដែរឬទេហើយធម្មតាបីពីស្រួលជាងមួយមែនអត់ឬហើយអសិនជឿពួកយើងនៅជាមួយនឹងគ្នា3នាក់ពួកយើងក៏អាចជួយគ្នាទៅវិញទៅមកដូច្នេះហើយអត្រាគ្រោះថ្នាក់ក៏វាអាចទៀតទៅតាមនឹងដែរមែនដែរឬទេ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 និយាយទៅពីនេះគឺនិយាយតតែសិស្សការនឹងគឺមានពាក្យតតែម្ដងត្រូវហើយក្រោយពេលដល់ពួកគេទៅ3នាក់បានដើរចូលទៅដល់ខាងក្នុងនិយាយថាគឺមានឡានច្រើនខ្លាំងមែនតើបងតាពេលនេះនិយាយថារំភើបម៉ែអើអារំភើបហើយនិយាយថាដើរមើលឡានស្រ័យប៉ុណ្ណឹងតែម្ដងហើយធ្វើការងូតទឹកស្រាដល់នាងមើលទៀតស៊ីសកាវិញនឹងបានដើរមើលឡានបណ្ដានឹងវិភពបណ្ដាថាដើម្បីសាររកឡានដ៏ល្អនៅក្នុងរដូវកាលស៊ុំប៊ីបែបនេះពួកយើងក៏ត្រូវសាររកឡានមួយណាដែលមានរូបរាងតូចតូចហើយយើងក៏ត្រូវសាររកប្រភេទឡានដែលជាប្រភេទ Hybrid ដែលប្រើប្រាស់បានទាំងសាំងក៏ដូចជាអគ្គិសនីដែលឡាននោះគឺជាឡានមួយនឹងហើយក៏តែឡានដែលនាងរើសនេះគឺមិនត្រូវចិត្តលបងពីអ្នកនេះឡើយដែលបាននិយាយថាឡានស្អីកាក់កាអញ្ចឹងហើយអាក្រក់មើលទៀតអ្នកចាញ់ឡានដល់ពួកគេរើសនោះទេក៏ប៉ុន្តែនេះក៏បានតតទៅវិញថាមើលឡានដើម្បីរកិច្ចអំពីស៊ុំប៊ីឬមួយក៏រើសឡានដល់ស៊ុំប៊ីស៊ីក៏ព្រោះថាឡានប្រភេទហ្នឹងគឺចតចោលពេញតែផ្លូវនោះទេលបងពីនេះក៏បានគិតថារកិច្ចអំពីស៊ុំប៊ីមែនក៏ប៉ុន្តែយ៉ាងណាក៏ត្រូវគិតអំពីសម្រាប់ដែរនៅពេលនេះនឹងបានតតទៅវិញថាសម្រាប់គឺមិនសមគឺថានៅបានរកឃើញឡានមួយដែលស្អាតខ្លាំងមែនតើមានតែពលឺរត្រីមានតែសឡុងមានតែក្រេដេដូចជាសន្តាគារលំដាប់កាយ5គឺធ្វើឲ្យនាងលងតែម្ដងហើយឃើញអត់ឯងថាមែនមែនក៏ប៉ុន្តែពួកគេតបីអ្នកគឺមិនមានពេលរើឡានច្រើនទេក៏ព្រោះថាដោយសារតែសំឡេងស្រ័យរបស់លបងពីរនាក់នេះក៏បានធ្វើឲ្យសំបីជាច្រើនដើរចូលមកខាងក្នុងដូច្នេះហើយនៅពេលនេះចង់ឬមិនចង់ពួកគេក៏មានតែយកឡានណាមួយបើកចេញមកតែប៉ុណ្ណោះក្រោយពេលដែលពួកគេមកដល់ខាងក្រៅហើយអគីរ៉ាជាមួយនឹងស៊ីសកាគឺជិះនៅក្នុងឡានចំណែកខាងឈើវិញគេជិះម៉ូតូអគីរ៉ាគេក៏បាននិយាយថានេះគឺជាផ្លូវ Highway ដែលធ្លាប់មានឡានជាច្រើនក៏ប៉ុន្តែនៅពេលនេះបែរជាស្ងាត់សូន្យស៊ីសកានៅពេលនេះនឹងក៏បានតតទៅវិញថាដោយសារតែវីរុសមួយនេះវាបង្ហាលឿនខ្លាំងពេកមនុស្សជាច្រើនគឺមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការរកិច្ចនោះទេអគីរ៉ានៅពេលនេះគេក៏បានសួរទៅកាន់នាងថាមូលហេតុអ្វីអញ្ចឹងនាងគិតថាវាគឺជាវីរុសស៊ីសកានឹងក៏បានតតទៅវិញថាវាគឺជាជំងឺម្យ៉ាងដែលប៉ះពាល់នឹងការប្រែខួរក្បាលរបស់មនុស្សគឺមានតែវីរុសតែប៉ុណ្ណោះដែលអាចធ្វើវាបានបើសិនជាពួកគេអាចធ្វើការសរុបវ៉ាក់សាំងដើម្បីចាក់ការពារពិភពលោកមួយនេះគឺអាចនឹងមានសង្ឃឹមអគីរ៉ានៅពេលនេះគេក៏បានគិតថាអញ្ចឹងគេអាចនឹងមាននរណាម្នាក់កំពុងសរុបវ៉ាក់សាំងហើយនៅពេលនោះស៊ីសកាក៏បានតតទៅវិញថានាងក៏មិនដឹងដូចគ្នាឬហើយនៅពេលនេះពួកគេក៏បានធ្វើដំណើរទៅព្រមបតុលកម្មាហើយអគីរ៉ានៅពេលនោះគេក៏បានសប្បាយចិត្តនឹងមកគិតថាពួកគេនឹងជុំនៅអាចំណត់ឡាននៅខាងមុខដើម្បីសរុបអាហារញ៉ាំហើយនេះគឺជារឿងត្រីទី1ហើយដែលគេបានដេកនៅលើឡានអវីក៏ប៉ុន្តែភាពសប្បាយចិត្តនេះគឺបានតែមួយផ្លែក៏ប្រោថាមិននឹងអាចចង្រៃណាយកបាឡាមកដាក់ពេញផ្លូវធ្វើឲ្យឡានរបស់អគីរ៉ាបាយកង់នឹងម៉ូតូរបស់ខេនជូដួលឬហើយនៅពេលនោះសត្វមានឡានក្រុងចំនួន3បានចេញមកដែលវាគឺជាឡានរបស់ក្រុមបេសបលដឹកនាំទៅដោយបារោះម្នាក់ដែលមានឈ្មោះថាកូសូគីគឺជាអតីតមេក្រុមរបស់អគីរ៉ានឹងឯងដែលក្រុមតែឃើញជាមួយនឹងកូសូគីភ្លឺនៅពេលនេះអតីតការរក្សាខ្មៅងើបរបស់គេក៏បានងើបឡើងមកវិញនេះហើយគឺជាមេក្រុមរបស់គេដែលតែងតែបង្ខំគេឲ្យធ្វើការជារៀងរាល់ថ្ងៃហើយក៏ជាអ្នកដែលធ្វើឲ្យគេមិនហ៊ានលាឈប់ជីវិតរបស់គេគឺធ្លាក់ដល់សូន្យឬហើយបន្លាមកនេះគឺគេជាអ្នករៀបចំដើម្បីចាប់អ្នកដំណើរទៅតាមផ្លូវកូសូគីក៏បាននិយាយថាគេមិននឹកស្មានថាអគីរ៉ាគេនៅរស់បែបនេះនោះទេនឹងសួរទៅកាន់អគីរ៉ាថាតើចង់ចូលរួមធីមរបស់គេដែរឬទេក៏ព្រោះថាគេគឺមានទាំងអាហារមានតកង់ឡានដើម្បីបដូរឲ្យគេក៏ដូចជាមានតថ្នាំពេទ្យដើម្បីជួយបារម្ភឲ្យកែនឈើផងដែរក៏ប៉ុន្តែក៏មានលក្ខខណ្ឌមួយនោះគឺអគីរ៉ាដែលខាតតែមកធ្វើការគាត់ម្ដងទៀតស៊ីសកានៅពេលហ្នឹងនេះក៏បាននិយាយថានេះគឺយល់ហើយអាប៉ែមនេះដែលអន្តៈនៅតាមផ្លូវដើម្បីបង្ខំអ្នកដតីធ្វើការគេមិនដែរឬទេកូសូគីនៅពេលហ្នឹងក៏បានតតទៅវិញថាត្រូវហើយដែលដៃមនុស្សគឺគ្មានច្បាប់គ្រប់គ្រងទៀតនោះទេគឺមិនតែធ្វើអានឹងដើម្បីការពារខ្លួនតែប៉ុណ្ណោះនៅបានសួរទៅកាន់អគីរ៉ាថាតើគេគិតបែបណាដែរក៏ព្រោះថាសលេងបែកកង់របស់គេនោះបានធ្វើការតទៀងសំវិជាច្រើនមកកាន់ទីនេះហើយតើគេក៏ចង់ស្លាប់ជាមួយនឹងមិត្តរបស់គេឬក៏ចូលរួមធ្វើការជាមួយនឹងគាត់ម្ដងទៀតដោយធ្វើការគាត់ត្រឹមតែ2ថ្ងៃទៀតតែប៉ុណ្ណោះនៅពេលអគីរ៉ាគេក៏បានតតទៅវិញថាបើសិនជាត្រឹមតែ2ថ្ងៃមែនគេគឺយល់ព្រមដើម្បីមានពេលវេលាជួយបាររបួសឲ្យខេនឈូក្រោយពេលដែលពួកគេបានចូលទៅដល់ចំណតរថយន្តហើយនៅពេលអគីរ៉ាគេក៏បានឃើញថាមិនមែនមានតែគេម្នាក់នោះទេគឺមានអ្នកដំណើរផ្សេងទៀតដែលបានចូលអន្តរបស់កូសូគីនៅបានមកខំពួកគេធ្វើការលើកអីវ៉ាន់ទាំងកណ្ដាលថ្ងៃត្រង់ចំណែកឯស៊ីសកាវិញនឹងក៏បានជួយជួយបាររបួសឲ្យទៅកាន់ខេនឈូគេក៏បានធ្វើការមកទៅខ្លួនឯងដើម្បីគិតថានេះគឺជាកំហុសរបស់គេក៏ប៉ុន្តែស៊ីស
សការនេះក៏បានតបទៅវិញថាមិនមែនជាកំហុសរបស់គេឡើយក៏ព្រោះនេះក៏ជាផែនការដែលពួកគេបានរៀបចំទុកខាន់ឈូនៅពេលនេះគេក៏បានតបទៅវិញថាត្រង់សំទៅតែ2ថ្ងៃទៀតតែប៉ុណ្ណោះតែស៊ីសការនេះក៏បានតបទៅវិញថាមើលទៅវាមិនមែនត្រឹមតែ2ថ្ងៃនោះទេអាគីរ៉ាខណៈពេលដែលគេកំពុងទៅធ្វើការនឹងនៅពេលនេះគេក៏បានឃើញថាគ្រប់គ្នាក៏ធ្វើការតែកណ្ដាលថ្ងៃត្រង់ក្តៅខ្លាំងណាស់ឬហើយនៅពេលនេះគេក៏បានមើលឃើញជាមួយនឹងស្រាបៀហើយគេក៏មានកំណត់មួយតែម្ដងនោះគឺយកស្រាបៀមួយនឹងទៅ Class C ឲ្យទៅជាចាំងងៃឡាចំណាក់ចំគ្នាក៏ប៉ុន្តែនៅពេលនេះគូសគីក៏បានតាមតន់ហើយគេក៏បានធ្វើការបន្ទោសទៅកាន់អាគីរ៉ាថាតើគេកំពុងទៅធ្វើអីហ្នឹងមូលហេតុអ្វីអញ្ចឹងគេចំណាយអគីសនីចោលបែបនេះគឺថាមិនជាអាគីរ៉ាយកស្រាមក Class C នោះទេក៏ប៉ុន្តែនៅពេលនោះសត្វក្រុម Baseball មួយចំនួនបានចូលមកដល់នៅបានសួរទៅកាន់គេថាហេតុអីបែរ Class C ស្រាអាគីមែនអីក៏ចិត្តល្អខ្លាំងម្ល៉េះដឹងថាពួកគេធ្វើការហន់គូសគីនៅពេលនោះក៏បានធ្វើការផ្លាស់ប្ដូរទឹកមុខ 100% តែម្ដងនៅបានធ្វើការញញឹមនិងនិយាយថាត្រូវហើយគឺយើងឃើញពួកឯងធ្វើការហត់ហ្នឹងបើយើងធ្វើអញ្ចឹងឬហើយក៏បានធ្វើការស្រែកប្រាប់ទៅកាន់គ្រប់គ្នាថាអេពួកឯងធ្វើការលឿនឡើងមកល្ងាចនេះយើងដាក់ជុំគ្នានិយាយទៅក៏ធ្វើអាគីរ៉ាកាំងតែម្ដងក៏ព្រោះថាអាប៉ែមនេះគឺដណ្ដើមក្រេឌីតរបស់គេក្រោយពេលដែលក្រុម Baseball ទាំងអស់នោះចេញទៅអស់ហើយនៅពេលអាគីរ៉ាក៏បានឃើញថាពួកគេក៏បានប្រាស្រ័យជាមួយនឹង Zombie ដើម្បីធ្វើការអូសឡានគូស៊ូគីគេក៏បាននិយាយថា Zombie ទាំងអស់នេះពុំឡើយគឺជាបុគ្គលិកផ្នែកសម្ភារៈដូចនេះហើយពេញមួយជីវិតរបស់ពួកគេគឺត្រូវធ្វើការផ្នែកនេះជារៀងរហូតគឺដូចជាឯងអញ្ចឹងអាគីរ៉ាឯងក៏ជាបុគ្គលិកផ្នែកនេះដែរមិនដែរឬទេតើឯងគិតថាឯងនឹងទទួលបានអ្វីពិសេសមិនដែរឬទេចង់ចាញ់វាធ្វើការដាក់ម៉ាកប៉ុងពីកប៉ុងមិនដែរឬទេគឺវាមិនអាចនោះទេអ្វីដែលឯងត្រូវធ្វើនោះគឺសតើបញ្ជារបស់យើងតែម្នាក់តែប៉ុណ្ណោះឯងក៏ត្រូវតែធ្វើការដូចជាអពុស៊ូមប៊ីទាំងអស់នោះអញ្ចឹងបានហើយបាត់មត់ហើយត្រូវតែត្រឡប់ទៅធ្វើការវិញភ្លាមចំណែកឯខេនឈើវិញគឺមិននឹកស្មានថាគីរ៉ាក៏បានយកព្រមមកធ្វើការឲ្យអតីតមេចាស់របស់គេនោះទេស៊ីសកានឹងក៏បានឃើញពេលវេលានៅនឹងជាមួយនឹងអពុករបស់នាងហើយនាងក៏បាននិយាយថាពេលខ្លះក៏យើងមិនអាចធ្វើការបំភ្លេចបាននៅពេលដែលយើងប្រឈមមុខជាមួយនឹងភាពភ័យខ្លាចដែលយើងធ្លាប់ជួបពីមុនមកគូក្បាលរបស់យើងគឺមិនអាចធ្វើការបញ្ជាបានបេះដូងរបស់យើងគឺមិនអាចធ្វើការបំភ្លេចវាបាននោះទេប្រាសរឿងនៅក្នុងវេបនេះគឺត្រឡប់ទៅកាន់អតីតកាលរបស់ទូស្រីរបស់យើងនោះគឺស៊ីសកាដែលនាងក៏បានធ្វើការរើសកូនឆ្កែមួយមកពីតាមផ្លូវក៏មិនតែនៅពេលនោះផងដែរឪពុករបស់នាងក៏បាននិយាយថាឲ្យនាងយកវាទៅបោះចោលទៅក៏ព្រោះតែគាត់ចង់ឲ្យនាងធ្វើជានារីដ៏អស្ចារ្យធ្វើជានារីដ៏ល្អឥតខ្ចោះម្នាក់ដូច្នេះហើយនឹងគឺមិនចាំបាច់ធ្វើការយកចិត្តទុកដាក់ទៅលើសត្វឆ្កែទាំងអស់នេះនោះទេអ្វីដែលនាងត្រូវធ្វើនោះគឺគ្រាន់តែស្អប់តាមគាត់តែប៉ុណ្ណោះក៏មិនតែស៊ីសកានឹងគឺមិនប្រុងស្អប់មើលទេហើយនាងក៏បានធ្វើការលួចចិញ្ចឹមវាដោយសង្កត់ផងដែរឬហើយសាររឿងក៏បានធ្វើការធ្វើត្រឡប់មកដល់ពេលបច្ចុប្បន្នវិញនៅពេលនេះផងដែរគ្រប់គ្នាក៏បានធ្វើការផឹកស៊ីយ៉ាងសប្បាយរីករាយក៏មិនតែអ្នកដែលមករីករាយនោះគឺជាអាគីរ៉ាដែលគេក៏បានត្រឹមតែជាអ្នកចញ្ជួនស្រានិងយកមហូបឲ្យគេតែប៉ុណ្ណោះទៅបីជាគេគឺជាអ្នកផ្ដាច់កំណត់មិននេះក៏ដោយនៅពេលនេះផងដែរអប៉ែកូស៊ូគេនេះក៏បានធ្វើការយកស្រាមកកែឲ្យទៅកាន់ស៊ីសកាដូចគ្នាក៏មិនតែអប៉ែមិននេះក៏ហត់ទឹកសម្លឹងកាឲ្យនាងផឹកស្រាក៏មិនតែគេបាច់ចង់ផឹកទៅដោះគោទៅវិញហើយគេក៏បានធ្វើការនិយាយទៅកាន់ស៊ីសកាថាមើលមករៀមរាសង្ហាទេអូនមើលសម្រស់របស់បងមកទៅគូឲ្យស្រឡាញ់ប៉ុណ្ណាបើសិនជាចាប់អារម្មណ៍ស្នេហាបើគូគ្រូជីវ៉ាបងច្បាច់មកយីអប៉ែមិននេះមកដោយប្រាក់ខែខ្ញុំគេមិនតន់ចាច់យកទៅវិញចង់ញ៉ាយប្រពន្ធឲ្យមិនផងយីស៊ីមកជើងឡើយក៏មិនតែនៅពេលនោះស៊ីសកានឹងគឺមិនខ្វល់ពីសម្ដីរបស់អប៉ែមិននេះទេដោយសារតែគេខឹងសម្រស់ប៉ុណ្ណឹងដែរញ៉ាយនឹងមិនស្រឡាញ់នៅពេលនោះផ្ដាគេក៏បានហៅឲ្យអាគីរ៉ាយកស្រាគេថែមទៀតក៏មិនតែនៅពេលនោះគេក៏បានខឹងដើម្បីធ្វើការជេរទៅកាន់អាគីរ៉ាតែម្ដងក៏ព្រោះថាអាគីរ៉ាមកធ្វើការបកគោដបស្រាទៅតែឲ្យមកកាន់គេឬហើយនៅពេលនោះស៊ីសកានឹងក៏បានឃើញទៅដល់ពេលវេលាកាន់ដានាងនៅពីក្មេងគឺចាប់តាំងតែពេលវេលាដានាងមិនតន់ចេះនិយាយមកម្ល៉េះឪពុករបស់នាងក៏តែតែគ្រប់គ្រងទៅលើជីវិតរបស់នាងនៅបាននាងធ្វើតាអ្វីគ្រប់យ៉ាងដែលគាត់បាននិយាយហាប្រកែកឲ្យសោះដូចជាថ្ងៃមួយកូនឆ្កែដានាងលួចចិញ្ចឹមនោះក៏បានឈឺនាងក៏បានជួយយាមមើលសភៅដើម្បីសរុបវិធីសាស្ត្រដើម្បីព្យាបាលកូនឆ្កែមួយនោះឬហើយក្រោយពេលនាងមកធ្វើការព្យាបាលកូនឆ្កែមនុស្សជាហើយនាងក៏បានទៅប្រាប់ឪពុករបស់នាងថានាងគឺចង់ធ្វើជាគ្រូពេទ្យក៏ប៉ុន្តែនៅពេលនោះឪពុករបស់នាងក៏បានធ្វើការឆ្លើយតបមកកាន់នាងវិញថាចង់ធ្វើអីចង់ធ្វើគ្រូពេទ្យការងារមួយនេះគឺងាយត្រូវគេប្តឹងខ្លាំងណាស់ក៏គឺមិនឲ្យនាងធ្វើវានោះទេឬហើយការងារចំនួន2នោះគឺគ្រូពេទ្យជាមួយនឹងមេធាវីក៏គឺមិនឲ្យនាងធ្វើវានោះទេដែលបានគិតថាវាគឺជាការងារនឹងងាយត្រូវគេប្តឹងនឹងនៅក្រោមអ្នកតន្ត្រីដូច្នេះហើយនឹងគឺចង់ឲ្យនាងស្វែងរកការងារណាមួយដែលនៅពីលើការងារទាំងពីរនេះឬហើយតាំងតែបន្ទោយមកដល់ធំក៏គឺតាំងតែបញ្ជានាងឲ្យធ្វើនេះធ្វើនោះតាមតែអ្វីដែលគាត់ចង់បានសម្បីតែពេលដែលនាងមានស្នេហាក៏គាត់បានធ្វើការហាមនាងមិនឲ្យយកសង្សារដូចគ្នាផងដែរដូច្នេះហើយនឹងក៏បានចាប់ផ្ដើមខឹងទៅលើឪពុករបស់នាងយូរទៅកាន់តែយូរទៅក៏ព្រោះតែគាត់គឺបញ្ជាជីវិតរបស់នាងគ្រប់យ៉ាងទាំងអស់ឬហើយនៅខាងរបស់អាគេរ៉ាវិញគឺត្រូវមាត់របស់កូសគីកាន់តែខ្លាំងដែលបានជេរទៅកាន់គេថាគេនេះគឺពិតជាអត់ប្រយោជន៍ខ្លាំងណាស់គេគឺធ្វើការតែពីរថ្ងៃគឺមិនគ្រប់គ្រាន់នោះទេគេគឺគាត់តែធ្វើការពេញមួយជីវិតនឹងក្រោយវាបានធ្វើការជេរអាគេរ៉ារហូតតែខួរក្បាលរបស់គេគឺកាំងកើតអីឡើងចេញនៅពេលនោះផងដែរគេក៏បានជាមកនិយាយល្អវិញតែម្ដងដល់បាននិយាយថាការប៉ះទៅគេគឺពេញចិត្តទៅលើអាគេរ៉ាខ្លាំងណាស់ហើយមូលហេតុដែលគេជេរនេះគឺគេជេរតែក្តីស្រឡាញ់ដែលជេរថាអានទេបាញ់អបកាច់គឺសុទ្ធតែបង្កប់ជាមួយនឹងសេចក្តីស្នេហាព្រោះដូចជាមិនតែតែជេរដល់អលឹតអញ្ចឹងព្រោះថាឲ្យពួកគេចេះភ្ញាក់ខ្លួនទៅស្វែងរកស្នេហាកំណត់អលឹតចឹងទៀតឃើញឯមិនឌៀររដងឌៀរស្រឡាញ់ឯងឯសាគិតទៅមើលថាតារណាគឺជាអ្នកជួចជុលឡានរបស់ឯងតារណាគឺជាអ្នកឲ្យឆ្នាំទៅមើលភ័ក្ររបស់ឯងបើសិនជាឯងចាច់ចែងបន្តីនៅទៅឯងច្បាស់ជាត្រូវស៊ូមីខាំ
ំជាមិនខានដូច្នេះហើយឯងគួរតែបន្តធ្វើការនៅទីនេះឲ្យយើងទៀតយើងគឺនៅសន្យាថានឹងមើលថែឯងមិនឲ្យឯងមានបញ្ហាអ្វីនោះទេនៅខាងរបស់ស៊ីសកាវិញនៅពេលហ្នឹងនឹងក៏បានឃើញទៅដល់ពេលវេលារបស់នាងនៅជាមួយនៅឪពុករបស់នាងនៅគាត់ក៏បានធ្វើការនិយាយប្រាប់ទៅកាន់នាងថាឲ្យនាងមើលទៅកាន់មនុស្សទាំងអស់នោះទៅពួកគេបានធ្វើការព្យាយាមសរុបជីវិតឲ្យពួកគេចង់បានក៏មិនតែគ្មានអ្នកណាម្នាក់បាននៅទេក៏មិនតែនាងវិញក៏ខកគ្នាក៏ព្រោះថាអ្វីនាងត្រូវធ្វើនោះគឺគ្រាន់តែស្ដាប់តាមសម្ដីរបស់គាត់តែប៉ុណ្ណោះនោះនាងនឹងទទួលបានអ្វីដែលនាងចង់បាននេះហើយក៏ជាផលចំណេញរបស់នាងក៏មិនតែនៅពេលហ្នឹងសិស្សសកានេះក៏បានគិតថាតើនេះគឺជាផលចំណេញរបស់នាងឬក៏ជាផលចំណេញរបស់គាត់ខ្លួនឯងនៅពេលហ្នឹងផ្ដាននាងក៏បានឃើញសភៅរបស់អាកេរ៉ារហើយនាងក៏បានយកវាមកអានផងដែរដែលនាងក៏បានធ្វើការអានបណ្ដានឹងញញឹមបណ្ដាព្រឺដូចជានៅអត់លើទៅលួចមើលប្រវត្តិក្រាស់អញ្ចឹងនៅពេលហ្នឹងផ្ដាននាងក៏បានធ្វើការសរសេរបំណងប្រាថ្នាថែមទៀតជួយក្នុងសភៅរបស់អាកេរ៉ាតែម្ដងឬហើយមកក្រុមទៀតដែលបានធ្វើដំណើរទៅខាងក្រៅដើម្បីធ្វើការដឹកទំនិញមកថែមនោះនៅពេលហ្នឹងពួកគេក៏បានគិតថាគូស៊ូគីហើយដូចជាមកបានជួយអ្វីពួកគេនៅទេក្រៅពីឈរបញ្ជាតែប៉ុណ្ណោះក៏មិនតែនៅពេលហ្នឹងដែលសារទៅពួកគេធ្វើការនិយាយគ្នាផ្លេចបាត់ទ្វារក៏បានធ្វើឲ្យសូមីមួយធ្វើការមកតាមឡានរបស់ពួកគេដូចគ្នាផងដែរឬហើយដល់ថ្ងៃកំណត់ពីថ្ងៃក៏បានមកដល់នៅពេលនេះផងដែរក្រុមរបស់អាកេរ៉ាក៏បានរៀបចំធ្វើដំណើរចាក់ចេញក៏មិនតែនៅពេលហ្នឹងផងដែរអាកេរ៉ាគេក៏បាននិយាយថាគឺសម្រាប់ចិត្តរស់នៅទីនេះដើម្បីធ្វើការឲ្យគូស៊ូគីបន្តនៅពេលនោះដែរខេនឈូគេក៏បានខឹងយ៉ាងខ្លាំងដែលបាននិយាយថាតើគេគិតអីតើគេផ្លែអំពីម្ដងថារបស់គេមិនដែរឬទេក៏មិនតែស៊ីសកាវិញនឹងក៏បាននិយាយថាកុំខ្វល់អីបើគេចង់នៅឲ្យគេនៅទៀតទៅនៅពេលនោះដែរអាកេរ៉ាគេក៏បាននិយាយថាគេគឺចង់នៅទីនេះបន្តទៀតក៏ព្រោះថាគូស៊ូគីគឺបានជួយគេយ៉ាងច្រើនដូច្នេះហើយគឺចង់នៅទីនេះដើម្បីធ្វើការសងគុណទៅកាន់គេវិញនៅពេលនោះស៊ីសកានឹងក៏បានខឹកនៅបាធការនិយាយថាត្រូវការស្អីគេតើគេបានដឹងពីគោម្ដងរបស់បរិសម្នាក់នោះដែរឬទេគឺចង់គ្រប់គ្រងទៅលើជីវិតរបស់អាកេរ៉ានៅបានគេបបងអ្វីគ្រប់យ៉ាងចោលនឹងធ្វើការសាបញ្ជារបស់គេតែម្នាក់តែប៉ុណ្ណោះសេរីភាពសិទ្ធិតម្លៃនៃការសម្រេចចិត្តគឺកំពុងជាយាមយកវាចេញពីអាកេរ៉ាគេគឺមិនចេះគ្រប់គ្រងនោះទេអ្វីដែលគេធ្វើនោះគឺគ្រាន់តែចង់ចន់អ្នកដតីដើម្បីឲ្យគេមើលទៅអស្ចារ្យតែប៉ុណ្ណោះនៅពេលដែលនាងបានស្គាល់គេអាកេរ៉ាក៏បានធ្វើឲ្យនាងភ្លឺភ្នែកដូច្នេះហើយនឹងគឺមិនចង់ឃើញរឿងរបស់នាងការពីមុនត្រកានអ្នកដតីម្នាក់ទៀតនោះទេថែមមកតើបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏គ្មានអ្នកណាម្នាក់ដឹងឡើយក៏ប៉ុន្តែអ្វីដែលនាងចង់បានថ្ងៃនេះនោះគឺចង់ឲ្យអាកេរ៉ាធ្វើការចាក់ចែងពីអតាចង្រៃមកទទួលហេនតៃពួកកប៉ោងមួយនេះនឹងបានធ្វើការបកើសភៅរបស់គេចេញមកឬហើយបំណងថ្មីនៅនឹងសេនោះគឺចង់ឲ្យអាកេរ៉ាធ្វើការនិយាយលេទៅកាន់អតាពួកកប៉ោងមួយនេះគូស៊ូគីនៅពេលហ្នឹងគេក៏បានខឹងហើយក៏បានធ្វើការហៅអាកេរ៉ាហើយគេក៏មានបំណងចង់ធ្វើការជន់សភៅរបស់អាកេរ៉ាចោលក៏ប៉ុន្តែនៅពេលហ្នឹងអាកេរ៉ាគេក៏បានឃើញទៅដល់ពេលវេលារបស់គេកន្លងមកសេរីភាពដែលគេទទួលបានចាប់តាំងពីថ្ងៃដែលស៊ូមីធ្វើការវាប្រហារដូច្នេះហើយនៅពេលហ្នឹងគេក៏បានធ្វើការការពារសភៅរបស់ខ្លួនឬហើយគេក៏បានធ្វើការនិយាយទៅកាន់គូស៊ូគីថាអរគុណសម្រាប់ពេលវេលាកន្លងមកក៏ប៉ុន្តែផ្លូវរបស់គេទៅឲ្យគេជាអ្នកដើរគូស៊ូគីនៅពេលហ្នឹងគេក៏បាននិយាយថាក៏ប៉ុន្តែឯងគឺជំពាក់យើងនៅពេលផ្ដាអាកេរ៉ាគេក៏បានតបទៅវិញថាសំទោសនៅពេលនេះគឺអត់មានអីសងនោះទេគូស៊ូគីក៏បាននិយាយទៀតថាក៏ប៉ុន្តែយើងគឺស្រឡាញ់ឯងអាកេរ៉ាគេក៏បានតបទៅវិញថាសំទោសខ្ញុំអត់មានខ្លាំងតាមខ្លួននោះទេគូស៊ូគីក៏បានធ្វើការបន្តទៀតថាតែគេស្អាតក្រោយពីគេចាក់ចែងទៅគេនឹងខ្លាចទៅជាស៊ូមីជាមិនខាននៅពេលអាកេរ៉ាគេក៏បានតបទៅវិញថាមិនអីនោះទេគេគឺសុខចិត្តធ្វើជាស៊ូមីក៏ប៉ុន្តែគេមិនចង់ធ្វើការដូចជាស៊ូមីនោះទេនៅពេលបណ្ដាសត្វតឡាដឹកតំណែងក៏បានមកដល់រហូតនៅពេលតែគេបើកទ្វារមកក៏ស្រាប់តែសប្រាយតែម្ដងស៊ូមីនៅក្នុងឡានមិននឹងក៏បានធ្វើការចេញមកធ្វើការដេញខាំមនុស្សគ្រប់គ្នារហូតនៅពេលនោះសត្វតមានមរោះម្នាក់បានធ្វើការបើកឡានទៅអូសឡានក៏បានធ្វើឲ្យស៊ូមីដែលកំពុងទៅអូសឡានមកធ្វើការរួចខ្លួនពីក្នុងឡានឬហើយក៏បានធ្វើការដេញខាំគ្រប់គ្នានៅទីនឹងតែម្ដងអាកេរ៉ាជាមួយនឹងសមាជិករបស់គេក៏ដូចជាសមាជិកនៃក្រុមបេសបលផ្សេងទៀតក៏បានធ្វើការឡានទៅលើដំបូលឡានផងដែរដើម្បីធ្វើការគេចខ្លួននៅពីស៊ូមីឬហើយអាតាកូសគីមនុស្សក៏ត្រូវបានស៊ូមីដេញខាំផងដែរនៅពេលនោះផងដែរថេនដូគេក៏បានមកឃើញជាមួយនឹងឡានលោកមហោនៅពេលនោះគេក៏មានកំណត់មួយតែម្ដងហើយគេក៏បានធ្វើការហៅក្រុមបេសបលផ្សេងទៀតឲ្យពួកគេធ្វើការបើកឡានលោកមហោម្នាក់មួយឬហើយពួកគេក៏បានធ្វើការបើកវាទៅចោតដើម្បីធ្វើការឃុំស៊ូមីនៅកន្លែងមួយតែម្ដងអាកេរ៉ាទៅបីជាកូសគីធ្វើមិនល្អចំពោះគេយ៉ាងណាក៏ដោយក៏តែគេក៏នៅតែជួយកូសគីដដែលដែលបាននិយាយថានៅក្នុងសភៅរបស់គេគឺមិនបានសរសេរថាបំណងរបស់គេក៏ចង់សម្លាប់មនុស្សនោះទេដូច្នេះហើយគេគឺត្រូវតែជួយអ្នកណាដែលគេត្រូវការជំនួយក្រោយពេលដែលគេជួយគូសគីឡានទៅដល់ដំបូលឡានណាហើយនៅលើឡានឯមួយមួយក៏បានធ្វើការបើកកែចោលរហ័អាកេរ៉ាគេក៏បានធ្វើការដឹកកំទេចឡានក៏ដូចជាធ្វើការសម្លាប់ស៊ូមីចោលទាំងអស់តែម្ដងក្រោយពេលដែលគេបានធ្វើការសម្លាប់ស៊ូមីនិងធ្វើការជួយអ្នកដទៃហើយនៅពេលអាកេរ៉ាគេក៏បានធ្វើការនិយាយលេទៅកាន់គូសគីដើម្បីធ្វើការបន្តដំណើរទៅមុខទៀតរហ័ដែលសារថាទាំងវើមិនល្អរបស់គូសគីនៅពេលនេះក៏បានធ្វើឲ្យអ្នកគ្រប់គ្នាដឹងពួកគេក៏លែងទៅចិត្តទៅលើគូសគីទៀតហើយដូច្នេះហើយពួកគេក៏បានសម្រេចចិត្តធ្វើការចាត់ចែងពីគូសគីតែម្ដងដោយបានអាកេនៅតែម្នាក់ឯងនៅកន្លែងចំណោទរថយន្តមួយនេះផ្ដាសរឺក្នុងវែកនេះភ្លាមៗមកយកក្បាលលើតួអង្គប្រុសរស់យាមមកធ្វើការនិយាយថាអើយទុំភ្យាក់ពីដេកមិនហ្នឹងណាចង់និយាយថាភ្យាក់ពីដេកមកស្ទីលហ្មងចង់និយាយយ៉ាងណាអើយមហាត់យូហ្គាក៏ស្ទីលដែរចង់និយាយយ៉ាងណាក្រោយពីតួអង្គប្រុសរបស់យើងបានស្ទីលអស់ចិត្តមកតែហាត់យូ
កាហើយពួកគេក៏បានធ្វើការបន្តដំណើរទៅមុខទៀតអាកេរ៉ាគេក៏បាននិយាយថាបើសិនជាគ្មានឧបសគ្គអ្វីនោះទេមួយម៉ោងទៀតពួកគេនឹងទៅដល់ស្រុកកំណើតរបស់គេហើយក៏ប៉ុន្តែនៅពេលនោះផងដែរពួកគេក៏បានមើលឃើញជាមួយនឹងឡានដែលទៅនឹងមួយដែលដឹងថានៅលើឡាននោះគឺនៅមានមនុស្សនៅមានជីវិតនៅពេលនោះផងដែរអាកេរ៉ាគេក៏បានសប្បាយចិត្តតែម្ដងក៏ព្រោះថាគេគឺខាតបានស្លឹកឈុតអាកេរ៉ាដែរយូរណាស់មកហើយក្រោយពេលដែលគេបានធ្វើការផ្លាស់កាស្លឹកជាមួយនឹងឈុតអាកេរ៉ាដែរហើយនៅពេលនោះគេក៏បានចុះទៅខាងក្រោមហើយបានធ្វើការនិយាយថាណាវើយពួកអាប្រែស៊ូមប៊ីពួកឯងនៅកន្លែងនោះធ្វើអីបើខ្លាំងណាស់មកបាយគ្នាមួយស្មើក៏ប៉ុន្តែពួកគេមិនទាន់បានជួយនៅក្នុងឡានផងនៅពេលនោះពួកគេក៏បានរកឃើញថានៅក្នុងឡានមនុស្សគឺជាអ្នកក្លាហានសាមរ៉ៃក៏បានចេញមកធ្វើការកាត់សម្លាប់ស៊ូមប៊ីទាំងអស់នៅទីនោះតែម្ដងឬហើយក្រោយមកពួកគេក៏បានរកឃើញថាអ្នកក្លាហានម្នាក់នោះក៏ប៉ះទៅគឺជាមនុស្សស្រីនោះទេដែលនាងគេមិនជឿថាប៊ីត្រេគឺជាអ្នកក្លាហានសាមរ៉ៃជប៉ុនជនជាតិអាឡឺម៉ង់ដែលនាងគឺជានារីជនជាតិអាឡឺម៉ង់ម្នាក់ដែលស្រឡាញ់ជាមួយនឹងវប្បធម៌ជប៉ុនយ៉ាងខ្លាំងមិនថាប្រៃភ្នំឬក៏អាហារនោះទេឬហើយអាកេរ៉ានៅពេលនោះគេក៏បានរកឃើញថានាងគឺកំពុងតែដឹកត្រីប៊ីត្រេនាងក៏បាននិយាយថានាងគេបានមើលទៅទស្សនីយអំពីប្រទេសជប៉ុនយ៉ាងថានាងស្រឡាញ់ប្រទេសមួយនេះតាំងតែពីក្មេងឬហើយក្រោយពេលដែលនាងធំមកនាងបានស្រឡាញ់ចិត្តធ្វើការផ្លាស់ប្ដូរពីប្រទេសអាឡឺម៉ង់មកនៅប្រទេសជប៉ុននៅក្រោយពេលនាងមកដល់ទីនេះហើយនាងក៏បានព្យាយាមធ្វើការដើម្បីធ្វើការសន្សំលុយដល់លេងប្រទេសមួយនេះក៏ប៉ុន្តែនៅពេលដែលស៊ូមីចាប់ដានវាប្រហារប្រទេសជប៉ុននាងតែសម័យនោះគឺបានរលាយអបាត់ទៅហើយទាំងនាងគឺមិនទាន់បានដើរលេងឆ្លងកាត់បបិសោទាំងអស់នោះដល់ខ្លួនឯងផងក៏ប៉ុន្តែទៅវិញជាយ៉ាងណាក៏ទេវតាមិនធ្វើបាបមនុស្សលោកដែរនៅពេលនេះនាងក៏បានរកឃើញថាមានចុងភៅស៊ូស៊ីម្នាក់ដែលនៅរស់ដូចនេះហើយទៅនាងបានសម្រេចចិត្តធ្វើការដឹកត្រីទាំងអស់នេះទៅកាន់ទីក្រុងថាកាសាគីដើម្បីបានញ៉ាំស៊ូស៊ីចេញពីសាដៃចុងភៅម្នាក់នោះថ្ងៃខែឈូជាមួយនឹងសិសកាកាំងតែម្ដងក៏ព្រោះទៅនាងគឺមិនខ្លាចស្លាប់ឲ្យតបាញ៉ាំស៊ូស៊ីរហូតនៅពេលអាកេរ៉ាគេក៏បានតទៅវិញថានៅពេលនេះគេគឺយល់ហើយថានាងគឺពិតជាស្រឡាញ់ជាមួយនឹងវប្បធម៌ប្រទេសជប៉ុនខ្លាំងមែនទែនដូចនេះហើយគេក៏បានសម្រេចចិត្តធ្វើការជួយនាងធ្វើដំណើរទៅកាន់ទីក្រុងថាកាសាគីតែម្ដងហើយក៏បានធ្វើការមកជួយពីអ្នកទៀតថាឲ្យពួកគេមើលទៅនាងគឺជាមនុស្សស្រីធ្វើដំណើរតាមម្នាក់ឯងគឺយ៉ាងណាហើយត្រីទាំងអស់នេះបើដឹកទៅបន្តទៅច្បាស់ជាខូចស៊ីមិនកើតហើយទាំងការពិតទៅខេនឈូក៏ដូចជាសុសកាក៏ដឹងដូចគ្នាដែរថាអាកេរ៉ាគ្រាន់តែចង់ញ៉ាំស៊ូស៊ីដែរតែប៉ុណ្ណោះឬហើយពួកគេក៏បានសម្រេចចិត្តធ្វើការជួយនរណាបេត្រីទៅកាន់ទីក្រុងថាកាសាគីបេត្រីនឹងក៏បាននិយាយថានាងគឺបានតាក់ទងទៅកាន់ចុងភៅម្នាក់នោះកាលពី3ថ្ងៃមុននឹងសង្ឃឹមថាក៏គឺនៅរស់ដើម្បីធ្វើម្ហូបឲ្យនាងញ៉ាំទៅចោលឬហើយនៅពេលដែលពួកគេទៅដល់ក៏បានរកឃើញថានៅទីនេះគឺសម្បូរទៅដោយស៊ូមីបាត់ទៅហើយអាកេរ៉ាជាមួយនឹងបេត្រីគឺមិនចាំយូរនោះទេក៏បានធ្វើការផ្លាស់កៅអៅចង្វាយជាមួយនឹងស៊ូមីទាំងនេះតែម្ដងក៏ប៉ុន្តែនៅពេលហ្នឹងស៊ីសូកានឹងបានប្រែទៅជាខុងមីងកាក៏បានធ្វើការរើចំផែនការពួកគេតែម្ដងដល់បានឲ្យខេនឈូធ្វើការស្រាវកៅអៅបង្អួតឲ្យឈិនចាំងដាក់ទៅកាន់ពួកស៊ូមីនឹងបានធ្វើការស្រែកថាណាវើយពួកស៊ូមីចង្រៃបែរតែសេះឲ្យឈិនចាំងអត់មើលឲ្យឈិនចាំងរបស់ឯងនេះធំប្រព័ន្ធណារហ័យក៏បានធ្វើការបញ្ឆោតស៊ូមីទាំងអស់នោះទៅកាន់កន្លែងមួយតែម្ដងនៅពួកគេគឺមានមណ្ណចង់ធ្វើការគប់សាំងទៅលើស៊ូមីទាំងអស់នេះនឹងធ្វើការសម្លាប់ពួកវាចោលតែម្ដងក៏ប៉ុន្តែនៅពេលហ្នឹងចង្រៃអេចគូសរបស់ពួកគេខំគូសយ៉ាងណាក៏វាគូសមិនឆេះដែររហ័យនៅពេលហ្នឹងសតតែមានស៊ូមីមកទៅនេះកាន់តែច្រើនទៅច្រើនទៅពួកវាក៏បានធ្វើការបង្វែរចំណាប់អារម្មណ៍ទៅកាន់ឡានអូវីរបស់ពួកគេវិញនឹងបើសិនជាឡានអូវីនេះត្រូវបានស៊ូមីរំពោទៅហើយពួកគេច្បាស់ជាមិនអាចធ្វើដំណើរទៅដល់កន្លែងចុងភៅស៊ូស៊ីបាននោះទេបេត្រីនៅពេលហ្នឹងនឹងក៏បានខុសចិត្តនឹងបានគិតថានៅពេលនេះក្តីសម័យរបស់នាងក៏បានរលាយហើយនឹងគឺមិនអាចធ្វើការញ៉ាំស៊ូស៊ីតាមក្តីសុបិនរបស់នាងបាននោះទេក៏ប៉ុន្តែនៅពេលនេះអាកេរ៉ាគេក៏បាននិយាយថាខុសចិត្តគឺមិនមែនជាដំណោះស្រាយនោះទេហើយគេក៏មិនខ្លាចស្លាប់ដែរសិនជាគេមិនបានញ៉ាំស៊ូស៊ីនោះទេគេគឺសុខចិត្តធ្វើជាស៊ូមីល្អជាងហើយគេក៏បានលុចចុះទៅខាងក្រោមធ្វើការវាយគ្នាជាមួយនឹងស៊ូមីតែម្ដងបេត្រីឃើញបែបនេះនាងក៏មានកម្លាំងចិត្តឡើងមកវិញហើយនាងក៏បានចូលទៅជួយវាយអាកេរ៉ាតែម្ដងអាកេរ៉ាដើរជាមួយនឹងនារីសាមរ៉ៃក៏បានធ្វើការរួមដៃគ្នាធ្វើការវាយស៊ូមីទាំងអស់នោះដាក់យកក៏ប៉ុន្តែទៅបីជាណាពួកគេគឺមានតែពីរអ្នកតែប៉ុណ្ណោះគឺមិនដែលធ្វើការតទៅជាមួយនឹងស៊ូមីទាំងអស់នេះបាននោះទេក៏ប៉ុន្តែយ៉ាងគឺដឹងហើយថាខុងមីងកានឹងគឺតែមានផែនការបីចេញដែលនាងក៏បានដឹងថាស៊ូមីទាំងអស់នោះក៏មើលមិនឃើញនោះទេអ្វីដែលពួកគេវាប្រហារនោះគឺទៅតាមសម្លេងតែប៉ុណ្ណោះនាងក៏បានធ្វើការបង្ហោះដ្រូនជាមួយនឹងមេក្រូធ្វើការទៅទាញស៊ូមីទាំងអស់នោះទៅកាន់កន្លែងមួយហើយនាងក៏បានធ្វើការរៀបចំជាមួយនឹងប្រាប់បដាក្មេងលេងយ៉ាងច្រើនបង្កជាសម្លេងយ៉ាងខ្លាំងធ្វើការទៅទាញស៊ូមីទាំងអស់នោះឲ្យមកការះសាំងមួយកន្លែងរហូតនាងជាមួយនឹងខេនឈូក៏បានធ្វើការដុតសម្លាប់ស៊ូមីទាំងអស់នោះបាត់ទៅនឹងក្រោយពេលដែលពួកគេបានធ្វើការប្រយុទ្ធគ្នាជាមួយនឹងស៊ូមីទាំងអស់នោះហើយនៅពេលនេះទើបអំផុតពួកគេក៏បានញ៉ាំជាមួយនឹងស៊ូស៊ីដ៏ឆ្ងាញ់ហើយហើយអាមិនក៏មិនដឹងថានឹងវាឆ្ងាញ់យ៉ាងណាដែរក៏ថាអាមិនក៏មិនដែរបានញ៉ាំដូចគ្នាតាមពិតទៅក៏ត្រូវធ្វើដំណើរទៅកាន់ងាម៉ាដែលជាស្រុកកំណើតរបស់គាត់ហើយក្នុងរយៈពេល40ឆ្នាំមកនេះក៏បានព្យាយាមធ្វើការតែយប់ទាំងថ្ងៃមិនសម្រាប់សម្បើទៅថ្ងៃដែលប្រពន្ធរបស់គាត់ស្លាប់ឬក៏ថ្ងៃរៀបការរបស់កូនស្រីហើយណាមួយពួកគេគឺមិនខ្លាចស្លាប់ដើម្បីមកញ៉ាំស៊ូស៊ីរបស់គាត់បែបនេះដូច្នេះហើយក៏គឺមិនអាចទៅចោលពួកគេបាននោះទេឬហើយនៅទីអំផុតប៊ីត្រេនឹងក៏បានញ៉ាំជាមួយនឹងស៊ូស៊ីក្នុងដីសម័យរបស់នាងហើយដែលនាងក៏បាននិយាយថាវាគឺឆ្ងាញ់ខ្លាំងណាស់នឹងពិតជាសម្បាចិត្តខ្លាំងមែនទែនបានធ្វើដំណើរមកប្រទេសជប៉ុនមួយនេះហើយមេចុងភៅម្នាក់នោះក៏បានយំដូចគ្នាក៏ប្រថារយៈពេល30ឆ្នាំមកហើយនេះគឺជាថ្ងៃទី1ហើយដែលគាត់មានមោទនភាពក្នុងនាមជាចុងភៅដូចនេះហើយយប់នេះពួកគេញ៉ាំឲ្យសប្បាយចិត្តចុះហើយវាក៏ជាក្តីសម័យមួយរបស់អាកេរ៉ាដូចគ្នាក្រោយពេលដែលបានញ៉ាំស៊ូស៊ីហើយនៅពេលនេះពួកគេក៏បានសម្រេចចិត្តធ្វើការធ្វើដំណើរជាមួយនឹងគ្នាបេត្រេនឹងក៏បាននិយាយថាហេតុអ្វីអញ្ជើញប្រទេសជប៉ុនក្តៅយ៉ាងនេះហើយសិសកានឹងក៏បានតបទៅវិញថាត្រូវហើយឬហើយអាមិនមើលហើយក៏ក្តៅដូចគ្នា
ក្តៅសោះនឹងរយៈពេលប្រហែលថ្ងៃដែលពួកគេធ្វើនៅណាមកនេះពួកគេគឺមិនដែលបានធ្វើការងើទឹកម្ដងណាឡើយដូច្នេះហើយនៅពេលនោះពួកគេក៏បានធ្វើការសម្រេចចិត្តធ្វើការទៅងើទឹកនៅកន្លែងអានទឹកក្តៅមួយតែម្ដងអាគីរ៉ាជាមួយនឹងខេនឈូក្រោយពេលទៅដល់កន្លែងអានទឹកហើយពួកគេទៅពេលនេះក៏សប្បាយចិត្តយ៉ាងខ្លាំងឬហើយអេមិនវិញក៏ពេលតែឃើញចាយពីអ្នកនេះហើយមានអារម្មណ៍ថាចង់ទៅបន្ទប់ទឹកដូចគ្នាដើម្បីងើទឹកបើធ្វើទៅបីជានាងគឺជឿជឿអលម៉ង់ក៏ដោយក៏មិនតែបានបន្តជប៉ុនវិញគឺច្បាស់តែម្ដងហើយនាងក៏បានធ្វើការនិយាយអំពីប្រវត្តិអានទឹកទៅដល់ពួកគេទៅបីអ្នកស្ដាប់ផងដែរហើយនាងក៏បាននិយាយទៅថាអានទឹកក្តៅគឺជាកន្លែងមួយដើម្បីធ្វើការសម្រាកនិងជាបាជំងឺហើយជាពិសេសនោះគឺជំងឺស្នេហានៅប៉ុណ្ណឹងខាន់ឈូក៏បាននិយាយថាអញ្ចឹងតោះជាបាជំងឺស្នេហាជាមួយនឹងគេអាគីរ៉ាដែលគ្រាន់តែលឺពាក្យស្នេហានៅពេលហ្នឹងគេក៏បានឃើញទៅដល់ស៊ីសាកាហើយគេក៏បានសួរទៅកាន់នាងថាអានទឹកក្តៅគឺជាកន្លែងល្អសម្រាប់ដេតមិនដែលទេនៅពេលហ្នឹងស៊ីសាកានឹងក៏បានតបទៅវិញថាក្នុងវ័យមហាគេនេះគំគិតគូតែរឿងស្នេហានឹងពេកគេគឺគូខំធ្វើការរកលុយទៅនៅពេលហ្នឹងអាគីរ៉ាគេក៏បានតបទៅវិញថាក៏មិនតែបើសិនជាគេមានស្នេហានឹងអាចធ្វើឲ្យគេកាន់តែមានអារម្មណ៍ធ្វើការថែមទៀតនៅពេលហ្នឹងផ្ដៅស៊ីសាកានឹងក៏បានតបទៅវិញថាហើយចុះបើសិនជាស្រឡាញ់គេតែម្នាក់ឯងដូចអ្នកមើលឬក៏ខំក្រាស់គេរាល់ឆ្នាំតែគេមិនខ្វល់អាហ្នឹងគឺកាន់តែធ្វើឲ្យគេខាត់ពេលវេលាហើយមិនដល់ទេនិយាយទៅរឿងស្នេហាគឺចាក់មកចូលស៊ីសាកាយកតែម្ដងឬហើយក្រោយមកពួកគេក៏បានសម្រេចចិត្តទៅងុយទឹករបងពីនេះក៏បានលុតចូលទៅមុនហើយគេក៏បានធ្វើការហៅស៊ីសាកាឲ្យមកងុយទឹកជាមួយនឹងពួកគេផងដែរក៏មកតែនេះក៏បាននិយាយថានឹងគឺសុខចិត្តទៅងុយទឹកខាងស្រីវិញគឺល្អជាងឬហើយនៅពេលនោះបើត្រូវក៏បានដើរមកដល់នឹងនិយាយថានៅពេលនេះអត់ទៅខាងស្រីក៏បានខូចបាត់ទៅហើយដូច្នេះហើយគេមានន័យថានៅសល់តែខាងប្រុសតែប៉ុណ្ណោះដែលក្រាន់ទៅលើមកនឹងនៅពេលនោះរបងពីនេះក៏បានធ្វើខ្លួនជាសុភាពបរោះនៅបាននិយាយថាតោះនោះល្អងកុំខ្លាចអីចូលមកងុយទឹកជាមួយនឹងគ្នាមកក៏មិនតែស៊ីសាកានឹងក៏បានតបទៅវិញថានឹងគេមកងុយទឹកជាមួយនឹងពួកគេនោះទេបើត្រូវនឹងក៏បានតបទៅវិញថាក៏ធ្វើបាននឹងអីបើតាមប្រពៃណីនៃប្រទេសជប៉ុនដូច្នេះហើយនឹងគឺមកគូអៀននោះទេចូលទៅងុយទឹកជាមួយនឹងពួកគេទៅលោកបងពេលនេះក៏បានសប្បាយចិត្តដែលឃើញប្រាស់តែម្ដងនៅបាននិយាយថាអរគុណខ្លាំងណាស់ដែលបានស្រឡាញ់វប្បធម៌នៃប្រទេសជប៉ុនក៏មិនតែមិនតបបានសប្បាយចិត្តអ្វីប្រមាណផងនៅពេលនោះសតមីស៊ូមប៊ីជាច្រាស់បានងើបឡើងពួកគេមកបានងុយទឹកជាមួយនឹងស្រីស្អាតហើយនៅពេលនេះត្រូវគេចវិស៊ូមប៊ីទៀតឬហើយពួកគេក៏ត្រូវបានចោកែនៅលើភ្នំនឹងឃើញចិត្តខ្លាំងពេកពួកគេក៏បានដេកលក់អស់បាត់ទៅក៏មិនតែនៅពេលនោះអាគេរ៉ាគេបានភ្ញាក់ឡើងមកវិញឬហើយគេក៏បានធ្វើដំណើរចូលទៅក្នុងព្រៃឬហើយគេក៏បានរកឃើញថានៅលើភ្នំនេះគឺមានអាទឹកដៅលាក់ខ្លួនមួយដូច្នេះហើយអាគេរ៉ាគេគឺមិនចាំយូរនោះទេគេក៏បានធ្វើការដកកៅអៅចូលទៅងុយទឹកយកតែម្ដងក៏ប៉ុន្តែគេក៏បានរកឃើញថាមានអ្នកណាម្នាក់មកងុយមុនគេបាត់ទៅហើយម្នាក់នោះគឺជាស៊ីសូកាហើយនាងក៏បានធ្វើការដេញគេឲ្យចេញទៅបាត់ទៅក៏ប៉ុន្តែនៅពេលនោះអាគេរ៉ាគេក៏បានតបទៅវិញថាធ្វើចឹងមិនកើតនៅក្នុងសភៅរបស់គេក៏បានទៅសេថាគេគឺចង់ងុយទឹកក្តៅដែរដូច្នេះហើយគឺមិនទៅវិញនោះទេដូច្នេះហើយពួកគេទៅពេលនេះគឺមានតែចែកគ្នាម្នាក់ពាក់កណ្ដាលតែប៉ុណ្ណោះស៊ីសូកានៅពេលនោះនាងក៏បាននិយាយថាតើប៉ុន្តែឪពុករបស់នាងគឺតែតែគ្រប់គ្រងទៅលើជីវិតរបស់នាងនេះហើយគឺជាមូលហេតុដែលនាងតែតែមិនខ្វល់អំពីគំនិតរបស់គេនឹងធ្វើឲ្យនាងតែតែពិបាកទទួលយកជាមួយនឹងគំនិតអ្នកដទៃក៏ប៉ុន្តែអាគីរ៉ាវិញគឺមិនខ្វល់នោះទេគឺគិតថាណាគេគឺនិយាយបែបហ្នឹងចេះហើយធ្វើនេះហើយតែជាមានអារម្មណ៍ថាចំណាយគេមកតិចមកទួយផងដែរនឹងធ្វើឲ្យនាងនឹកឃើញទៅដល់រឿងរៀងរបស់នាងការប្រមូលនៅពេលអាគីរ៉ាគេក៏បានតបទៅវិញថាក៏ប៉ុន្តែនៅពេលនេះនាងក៏បានធ្វើការបាត់ចិត្តទៅលីបន្តិចហើយសិស្សការនៅពេលនេះនាងក៏បានតបទៅវិញថាតើប៉ុន្តែនឹងគឺមិនសូវបកែរឿងស្នេហានោះទេក៏ប៉ុន្តែបើសិនជានាងស្រឡាញ់អ្នកណាម្នាក់នាងគឺសង្ឃឹមថានឹងអាចសារ៉ុនអ្នកដែលមានចិត្តទូលាយដូចជាអាគីរ៉ាអញ្ចឹងរហូតនៅពេលហ្នឹងនាងក៏បានអៀនក៏ប៉ុន្តែពេលវេលាផ្អែមល្ហែមនៅជាមួយគ្នាមិនបានអីផងនៅពេលហ្នឹងស្រាប់តែខេនឈូជាមួយនឹងបេត្រឹកក៏បានមកដល់បាននិយាយថាពួកគេទៅពេលនេះចិត្តខ្មៅណាស់ក៏ព្រោះថាសារ៉ុនកន្លែងល្អហើយសម្រាប់ពួកគេសោះពួកគេក៏ចង់ងុយទឹកក្តៅដូចគ្នាផងដែរបេត្រឹកនឹងក៏បានធ្វើការនិយាយអំពីប្រវត្តិអានទឹកក្តៅនៅលើភ្នំមុនពេលដែលពួកគេទៅពេលនេះធ្វើការលោចូលទៅក្នុងអាងទឹកដើម្បីធ្វើការងុយទឹកដែលសរុបនៅក្នុងវគ្គនេះគឺវាត្រឡប់ទៅកាន់ពេលដែលអាគីរ៉ារៀនចប់ថ្នាក់វិទ្យាល័យជាលើកដំបូងនៅពេលហ្នឹងគេក៏បានទៅនិយាយជាមួយនឹងឪពុករបស់គេថាគេគឺចង់ទៅរៀនបន្តនៅឯទីក្រុងតូក្យូរហូតនៅពេលហ្នឹងឪពុករបស់គេក៏បានធ្វើការយល់ព្រមរហូតក្រោយពេលដែលគេបានចូលធ្វើការហើយគេក៏បានមើលត្រឡប់មកប្រាប់ឪពុករបស់គេម្ដងទៀតឪពុករបស់គេក៏មិននិយាយអ្វីច្រើនដែរគ្រាន់តែសួរទៅកាន់គេថាប្រកាសអត់ថាគេចង់ធ្វើការងារមួយហ្នឹងក្នុងនាមជាកូនប្រុសគឺត្រូវតែមានក្តីសម័យដ៏ធំណាមួយដែលគេអាចធ្វើបានក្នុងនាមជាកូនប្រុសគេគ្មានក្តីសម្បត្តិអ្វីនៅទេគឺមិនខំអំពីត្រីជាលីហ្វីឡាយរហូតពេលវេលាក៏បានធ្វើការមើលឡើងមកដល់ពេលបច្ចុប្បន្នវិញក្រោយពេលដែលពួកគេបានធ្វើដំណើរអររយៈពេលជាច្រើនថ្ងៃនៅដំបងឡាយគឺនិយាយថាធ្វើដំណើរពីទីក្រុងតូក្យូមកកាន់ភូមិរបស់អាគីរ៉ាគឺចំណាយពេល14ម៉ោងតែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលនេះពួកគេក៏បានធ្វើដំណើរអស់ពេលជាច្រើនថ្ងៃមិនទៅជួបឧបសគ្គអ្វីខ្លះនោះទេខេនឈូគេក៏បាននិយាយថាក្រោយពេលដែលគេទៅដល់ភូមិរបស់អាគីរ៉ាគឺនៅធ្វើការរំស្រាតឲ្យឪពុកម្ដាយរបស់អាគីរ៉ាមើលរហូតនៅពេលនេះស៊ីសាកាក៏បានសួរទៅកាន់គេថាតើគេមានអារម្មណ៍យ៉ាងណាដែរក៏ព្រោះថាគេគឺខានវិលត្រឡប់មកផ្ទះវិញអររយៈពេល3ឆ្នាំមកហើយអាគីរ៉ានៅពេលហ្នឹងគេក៏បានឃើញទៅដល់ឪពុករបស់ខ្លួនក៏ប៉ុន្តែនៅពេលហ្នឹងពួកគេក៏ត្រូវ
ប់ឡានភ្លាមភ្លាមក៏ប្រទោសថាផ្លូវដែលពួកគេទៅធ្វើដំណើរទៅកាន់ភូមិរបស់អគីរ៉ានៅពេលនោះក៏បានបាត់អស់បាត់ទៅហើយរហ័សនៅក្នុងលូមនុស្សគឺសម្បូរទៅដោយស៊ូមប៊ីរហ័សអគីរ៉ាគេមើលមិនស្គាល់ទេថាស៊ូមប៊ីទាំងអស់នោះគឺជាអ្នកណាខ្លះរហ័សដោយសារតែផ្លូវចូលទៅក្នុងភូមិនៅពេលនេះក៏ត្រូវបានបាត់អស់បាត់ទៅហើយសិស្សការនឹងក៏បាននិយាយថាផ្លូវមនុស្សបាត់គឺច្បាស់តែមានផ្លូវមួយទៀតជាមិនខាននោះគឺពួកគេនៅធ្វើដំណើរកាត់ព្រៃភ្នំខណៈពេលដែលពួកគេកំពុងធ្វើដំណើរកាត់ព្រៃនោះនៅពេលអគីរ៉ាគឺបារម្ភយ៉ាងខ្លាំងក៏ប្រថានៅពេលនេះស៊ូមប៊ីបានមកដល់ភូមិរបស់គេហើយហើយគេគឺបារម្ភអំពីសុវត្ថិភាពរបស់ពុកម្ដាយរបស់គេដូចគ្នានៅពេលនោះសិស្សការនឹងក៏បាននិយាយថាកុំបារម្ភអីបើតាមដែលនាងមើលទៅស៊ូមប៊ីក៏បានចូលនៅក្នុងលូទាំងអស់ហើយដូច្នេះហើយគឺមានន័យថានៅផ្ទះរបស់អគីរ៉ាគឺមានសុវត្ថិភាពនៅឡើយនោះទេរហ័សនៅពេលដែលពួកគេកំពុងទៅដើរផងដែរនៅពេលនោះសត្វទាំងលោកតាម្នាក់បានរត់មកដល់ដែលក៏គឺកំពុងធ្វើការរុករកអំពីស៊ូមប៊ីជ្រូកព្រៃនៅពេលនោះផងដែរបេត្រេតនឹងក៏បានធ្វើការបញ្ចេញស្នាដៃបាញ់ព្រួញរបស់នាងធ្វើការបាញ់សម្លាប់ជ្រូកព្រៃមនុស្សបាត់ទៅតែលោកតាម្នាក់នេះគឺមានឈ្មោះថាម៉ាសារុខាម៉ាណូគឺដោយសារតែនៅពេលនេះមនុស្សទាំងអស់នៅក្នុងទីក្រុងក៏បានខ្លាចទៅជាស៊ូមប៊ីបាត់ទៅហើយដូច្នេះហើយក៏បានសម្រេចចិត្តធ្វើការមនុស្សនៅក្នុងព្រៃតែម្ដងរហ័យគណៈពេទ្យក៏កំពុងជាយាមដើររកមើលថាតើណានៅមានជីវិតនៅពេលនោះផងដែរក៏បានជួយជាមួយនឹងស៊ូមប៊ីជ្រូកព្រៃមួយនេះទៅរហ័យនៅពេលនោះបេត្រេតក៏បានធ្វើការសួរទៅកាន់គាត់ថាហើយគាត់នឹងរស់នៅក្នុងព្រៃយ៉ាងដូចម្ដេចមានកន្លែងដេកអត់និងសំដេកមួយយប់ផងសិស្សការនៅពេលនោះនឹងក៏បានតបទៅវិញថាតើពួកគេរស់នៅក្នុងព្រៃបានយ៉ាងដូចម្ដេចក៏មិនតែនៅពេលដែលពួកគេធ្វើដំណើរទៅដល់ក៏បានឃើញថាលោកតាម៉ាសារូម្នាក់នេះគឺកំពុងធ្វើផ្ទះនៅលើដើមឈើតែគាត់ក៏បាននិយាយថារដូវកាលស៊ូមប៊ីនេះគឺមានតែរស់នៅលើដើមឈើតែប៉ុណ្ណោះទៅបែបមានសុវត្ថិភាពអគីរ៉ាដែលសារតែឃើញលោកតាម៉ាសារូកំពុងធ្វើការសង់ផ្ទះនៅលើដើមឈើបែបនេះហើយវាក៏ជាបំណងប្រាថ្នាមួយរបស់គេក្នុងសភៅដូចគ្នាផងដែរដូច្នេះហើយនៅពេលហ្នឹងគេក៏បានធ្វើការសម្រេចចិត្តសុំលោកតាជួយសង់ដែរតែម្ដងសិស្សការនៅពេលហ្នឹងនឹងក៏បានសួរថាជួយហើយម៉េចលែកខ្វល់ជាមួយនឹងម៉ែឪអគីរ៉ានៅពេលហ្នឹងគេក៏បានតបទៅវិញថាអេចាយមានចិត្តស្មោះសរបរិសុទ្ធខ្លះផងអ្នកមើលទៅគាត់ជាមនុស្សចាស់តែម្នាក់ឯងហើយធ្វើការសង់ផ្ទះតែម្នាក់ឯងអាចចង់ជួយគាត់ខ្លះទីអីហើយសាកសម័យទៅមើលនៅពេលដែលយើងមកធ្វើការសង់ផ្ទះនៅលើដើមឈើមានមូតក៏ឲ្យស្រឡាញ់សាជាប់ជាមួយនឹងធម្មជាតិតែវាលុយអស់ចាស់ប្រពន្ធណាក៏មិនតែការបើទៅគេគ្រាន់តែចង់ធ្វើការសម្រេចបំណងប្រាថ្នាក្នុងសភៅរបស់គេតែប៉ុណ្ណោះនៅពេលដែលអគីរ៉ាជាមួយនឹងខេនឈូក៏បានជួយលោកតាម៉ាសារូនឹងចំណាយឯស្រីស្រីវិញពួកនេះទៅពីអ្នកគេមានអ្វីក្រៅពីអង្គុយផឹកតែនោះទេលោកតាម៉ាសារូក៏បានធ្វើការបង្រៀនពួកគេទៅពីអ្នកអាចធ្វើសំណងរហ័សគាត់ក៏បានធ្វើការប្រាប់ទៅកាន់ពួកគេទៅពីអ្នកថាបើពួកគេឆ្ងល់អ្វីឲ្យពួកគេសួរទៅកាន់ធម្មជាតិទៅក៏ព្រោះថាដើមឈើគឺជាគ្រឹះដ៏រឹងមាំបានប្រោចចម្រងនៅទីតាំងមកដល់ពួកគេនៅពេលដែលពួកគេធ្វើការផ្សារជាប់ខ្លួនជាមួយនឹងធម្មជាតិទាំងអស់នឹងធ្វើការផ្សារជាប់គ្នាដូច្នេះហើយពួកគេឆ្លងចាយលើសម្លេងចេញអំពីប្រៃឈើទាំងមូលជាមិនខានអគីរ៉ានៅពេលដែលគេកំពុងធ្វើការមិនដាននៅពេលហ្នឹងគេក៏បានឃើញទៅដល់សម្លេងលោកតាម៉ាសារូមិនដានបានគិតថាបើគេធ្វើការផ្សារជាប់ចិត្តកំណត់របស់គេជាមួយនឹងអ្នកដតីក៏ដូចជាអ្នកនៅក្បែរខ្លួននោះថ្ងៃណាមួយក៏អាចលើសម្លេងពិភពលោកទាំងមូលនេះជាមិនខានលោកតាម៉ាសារូក៏បានមកដល់នៅបានសួរទៅកាន់គេថាតើគេកំពុងតែគិតអីហ្នឹងនៅពេលអគីរ៉ាគេក៏បានធ្វើការតបទៅវិញថាគេគឺកំពុងតែគិតថាគេគឺមនុស្សស្មានថាគេបានធ្វើផ្ទះនៅលើដើមឈើដែលជាក្តីសម័យរបស់គេតាំងតាពីក្មេងនោះទេលោកតាម៉ាសារូក៏បានតបទៅវិញថាវាគឺជាក្តីសម័យរបស់កូនប្រុសរបស់កូនដូចគ្នានៅពេលអគីរ៉ាក៏បានសួរទៅកាន់គាត់ថាចាក់គ្រួសាររបស់គាត់នៅពេលនេះគឺនៅឯណាលោកតាម៉ាសារូក៏បានធ្វើការតបទៅវិញថាគ្រួសាររបស់គាត់ក៏បានខ្លាចទៅជាស៊ូមប៊ីអស់បាត់ទៅហើយហើយគាត់គឺជាអ្នកសម្លាប់ពួកគេដល់ផ្ទាល់ដៃកាលពីមុនក៏បានធ្វើការសន្យាជាមួយនឹងកូនប្រុសរបស់គាត់ថាចាំពេលតែគាត់ចាស់ទៅគាត់នឹងធ្វើការលើឈប់អំពីការងារដំណោះកូនប្រុសរបស់គាត់មិនសានសង់ផ្ទះជាមួយនឹងគ្នាក៏ប៉ុន្តែនៅពេលតែគាត់នឹងពេលវេលាគ្រប់គ្រាន់សម្រាប់គ្រួសាររបស់គាត់ដូចគឺយឺតពេលបាត់ទៅហើយរហ័សនៅពេលអគីរ៉ាគេក៏បានតបទៅវិញថាកុំរំអីក៏ប្រថាននៅពេលនេះគាត់គឺនៅមានពួកគេនៅជួយពីក្រោយគាត់ដូចគ្នាផងដែរឬហើយនៅពេលនេះនៅទីអំផតពួកគាត់9នាក់ក៏បានធ្វើការជួយសង់សង់ផ្ទះលោកតាម៉ាសារូបានសម្រេចដូចគ្នាផងដែរក៏ប៉ុន្តែអគីរ៉ាគេបានសម្រេចចិត្តធ្វើការចាក់ចេញបន្តដំណើរទៅមុខទៀតមិនស្នាក់នៅផ្ទះដែលគេខំសាងសង់មួយយប់សិននោះទេឬហើយពួកគេក៏បានធ្វើការបន្តដំណើរទៅមុខទៀតដែលបានធ្វើការដើរកាត់ភ្នំផងកាត់ស្ពានផងនិយាយទៅត្រង់ទៅដល់ផ្ទះអគីរ៉ាគឺវាទនីខ្លាំងមែនតើអគីរ៉ាគេក៏បាននិយាយថាអានេះហើយគឺជាផ្លូវចាស់ដែលគេបានធ្វើដំណើរទៅរៀនតាំងតែពីក្មេងមុនពេលដែលគេធ្វើផ្លូវថ្មីហ្នឹងគឺអត់មានអីលំបាកនោះទេហើយវាគឺសុវត្ថិភាពល្អខ្លាំងណាស់គ្រាន់តែមានមនុស្ស8នាក់ស្លាប់តែប៉ុណ្ណោះរហ័សនៅទីអំផតពេលនេះពួកគេក៏បានធ្វើដំណើរមកដល់ភូមិរបស់អគីរ៉ាហើយអគីរ៉ាគេក៏បានសប្បាយចិត្តដែលបានគិតថានៅពេលនេះទីអំផតគេបានមកដល់ផ្ទះរបស់គេវិញហើយក៏ប៉ុន្តែនៅពេលដែលគេចូលទៅដល់ក្នុងភូមិនៅពេលហ្នឹងគេក៏បានឃើញថាភូមិរបស់គេនេះគឺបានស្ងាត់បាត់មនុស្សអស់ទៅហើយរហ័សនៅពេលហ្នឹងគេគឺភ័យខ្លាំងណាស់គេក៏បានធ្វើការបញ្ញាប់រត់ទៅកាន់ផ្ទះរបស់គេក៏ប៉ុន្តែនៅពេលដែលគេចូលទៅដល់គឺឋានភូមិរបស់គេគឺកំពុងតែចាក់បតអ៊ីណូរំយ៉ាងសប្បាយអគីរ៉ានៅពេលហ្នឹងគេក៏បានធ្វើការនិយាយទៅកាន់ឪពុករបស់ខ្លួនថាអរគុណសម្រាប់ពេលវេលាកន្លងមកអរគុណដែលបានបង្កើតគេមកអរគុណដែលបានឲ្យគេទៅរៀននៅឯទីក្រុងឲ្យស្គាល់រសជាតិក្រៅអូរែងឲ្យស្ដាប់នៅក្នុងមុខឬហើយនៅពេលហ្នឹងឪពុករបស់គេក៏បានធ្វើការវាយគេតែម្ដងនៅបាននិយាយថាគេបានព្យាយាមធ្វើដំណើរអស់រយៈពេលយូរក្រោយតែមកនិយាយពាក្យអបអរអញ្ចឹងទេអីឬហើយនៅពេលហ្នឹងក៏បានចេញទៅធ្វើការបាត់ទៅអ្នកភូមិទាំងអស់ក៏បានចេញទៅធ្វើការដូចគ្នាម្ដាយរបស់អគីរ៉ាក៏បានធ្វើការរៀបចំអាហារឲ្យពួកគេញ៉ាំនៅពេលហ្នឹងក៏បាននិយាយថាភូមិ
ងរបស់គាត់ក៏បាននេះតាំងតែពីដើមមកនៅពេលរដូវរងាភូមិរបស់ពួកគេក៏ត្រូវបានបាត់ប្រជាជនទាំងអស់នៅទីនេះគឺមានតែដាំដំណាំនិងបរបាញ់សត្វតែប៉ុណ្ណោះឬហើយនៅពេលដែលរឿងរ៉ាវបានកើតឡើងប្រជាជននៅក្នុងទីក្រុងក៏បាននឹងថាភូមិរបស់គាត់ក៏មានសុវត្ថិភាពដូច្នេះហើយពួកគេក៏បានធ្វើដំណើរមកកាន់ទីនេះក៏តែពួកគេគឺមិនដឹងឡើយថានៅក្នុងចំណោមរបស់ពួកគេនោះគឺមានអ្នកដែលបានឆ្លងមេរោគហើយក៏បានធ្វើការខំពួកគេទាំងអស់នោះទៅដូច្នេះហើយប្រជាជនទាំងអស់នៅទីនេះក៏បានធ្វើការសម្រេចចិត្តធ្វើការឃុំសម្ភារទាំងអស់នោះក្នុងលូនោះទៅក៏ប៉ុន្តែតបីជាយ៉ាងណាក៏មានប្រជាជនមួយចំនួននៅរស់ផងដែរដូច្នេះហើយពួកគាត់ក៏បានសម្រេចចិត្តធ្វើការបង្កើតផ្ទះឲ្យពួកគេស្នាក់នៅដូចគ្នាផងដែរឬហើយក្រោយមកបិទ្រិតសុសកាក៏ដោយជេខិនឈើក៏បាននាំគ្នាទៅសบายរីជាមួយនឹងបរិយាកាសនៅជនបទមួយនេះដែលបាននិយាយថាតបីជាពួកគេមិនបានចាក់កំណត់នៅទីនេះក៏មានអារម្មណ៍ថាស្រុកកំណត់របស់ពួកគេក៏នៅទីនេះដូចគ្នាផងដែរចំណែកឯគេរ៉ាវិញគេក៏បានគិតថាគេគឺវើត្រឡប់មកវិញនេះដើម្បីធ្វើការចំណាយពេលវេលានៅជាមួយនឹងគ្រួសាររបស់គេដូច្នេះហើយនៅពេលហ្នឹងគេក៏បាននិយាយថាម៉ែក៏បារម្ភអីទៅឲ្យគេចំណាក់លៀងចានក៏ប៉ុន្តែនៅពេលហ្នឹងម្ដាយរបស់គេក៏បាននិយាយថាកុំអីឲ្យគេទៅសម្រាកទៅទៅឲ្យគាត់ចំណាក់ធ្វើវិញដូច្នេះអាគីរ៉ាគឺគ្មានអ្វីក្រៅពីអង្គុយមើលនៅទេនៅពេលណាពុករបស់គេក៏បានមកដល់ហើយបាននិយាយថាអេអត់កំណើតគេឲ្យឯងមកណាចំណេញណាឬថាតនេណាមកជួយដាំចកាគាត់អាគីរ៉ាគេក៏បានទៅជួយឪពុករបស់ខ្លួនហើយគេក៏ពន់ធ្វើម្ដាយហ្នឹងគេក៏បានសួរទៅកាន់ឪពុករបស់គេថាតើសុខទុក្ខរបស់គាត់យ៉ាងណាដែរសុខភាពរបស់គាត់យ៉ាងណាហើយការរស់នៅរបស់គាត់យ៉ាងណាដែរក៏មិនតែគាត់ក៏បានធ្វើការតបទៅវិញថាអត់មានអីនោះទេធម្មតាធម្មតាជីវិតសុខស្រួលរបស់គាត់តែប៉ុណ្្នឹងឯងធ្វើអាគីរ៉ាក៏បានគិតថាចាប់ហើយនៅពេលនេះបំណងប្រាថ្នារបស់គេក៏មិនតែនៅពេលហ្នឹងគេក៏បានតាំងចិត្តថាមិនអីនោះទេក៏ព្រោះថានៅពេលនេះគឺសោពេលវេលាជាច្រើនទៀតក៏ប៉ុន្តែឪពុករបស់គេវិញហាក់ដូចជាមានជំងឺនៅបាននិយាយថាក៏គឺសោពេលមិនច្រើនទៀតនោះទេនៅពេលដែលអាគីរ៉ាមិនធ្វើដំណើរត្រឡប់ទៅផ្ទះវិញជាមួយនឹងឪពុកនៅពេលហ្នឹងគេក៏បានជួបជាមួយនឹងមនុស្សមួយក្រុមដូចគ្នាផងដែរហើយគេហាក់ដូចជាមានអារម្មណ៍ថាធ្លាប់ស្គាល់មនុស្សមួយក្រុមនោះបារម្ភម្នាក់នោះគេគឺមានឈ្មោះថាកាន់តាដែលគេក៏ជាបារម្ភអលិតមួយថ្ងៃមួយថ្ងៃគឺគាត់តែនៅក្នុងផ្ទះអង្គុយមើលរឿងជប៉ុនហើយគេក៏សប់ខ្លាំងណាស់អ្នកដែលមួយថ្ងៃមួយថ្ងៃគឺគាត់តែធ្វើការដែលគេក៏បានគិតថារសារតែមនុស្សទាំងអស់នៅហើយជាអ្នកធ្វើឲ្យគេខ្លាចទៅជាមនុស្សដែលសង្គមមិនត្រូវការហើយគេក៏តែងតែប្រាថ្នាចង់បានជាមួយនឹងការសម្រាករដូវក្តៅមួយវិញខ្លាំងណាស់រហូតដល់ពេលដែលគេបានមើលឃើញជាមួយនឹងសំបីវាប្រហារនៅពេលហ្នឹងគេក៏បានសប្បាយចិត្តនិងបានគិតថាទីបំផុតមនុស្សដែលគេស្អប់ទាំងអស់នោះក៏បានស្លាប់អស់ទៅហើយដូច្នេះហើយគេគឺចង់ធ្វើឲ្យក៏បានការសម្រាករដូវក្តៅរបស់គេនៅពេលនេះក៏បានបើត្រឡប់មកវិញហើយរហូតគេក៏បានដើរចូលទៅក្នុងហាងមួយក៏បានជួបជាមួយនឹងមនុស្ស3នាក់ផ្សេងទៀតដែលពួកគេក៏សុទ្ធតែជាប្រភេទមនុស្សដូចជាគេនោះគឺជាប្រភេទមនុស្សដែលសង្គមមិនត្រូវការដែលបានធ្វើការរាប់អានគ្នានិងបានធ្វើការយកសភៅមួយធ្វើការទៅសើអំពីបំណងប្រាថ្នារបស់គេតែ100ដូចជាអគីរ៉ាដែរក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺវាគឺជាបំណងប្រាថ្នាទាំងក្រុងតែម្ដងដែលបានទៅសើថារឿងរ៉ាវតែ100ដែលពួកគេចង់ធ្វើមិនពេលពួកគេបានខ្លាចទៅជាស៊ូមប៊ីឬហើយនៅពេលនេះពួកគេក៏បានធ្វើដំណើរទៅកាន់កន្លែងលូមួយនោះហើយដូចជាមានបំណងចង់ធ្វើការដល់លែងស៊ូមប៊ីទាំងអស់នោះបដានសេរឿនៅក្នុងវេបនេះទីបំផុតអាគីរ៉ាគេក៏បានសាកល្បងធ្វើសក់ត្រេតឡុករបស់គេហើយនិយាយទៅធ្វើសក់ដូចជាអុកញ៉ាលឿមុនអញ្ចឹងនិយាយទៅក្រងទេក៏មិនតែធ្វើសក់ដូចអុកញ៉ាដោយសារតែនៅក្បែរខ្លួនរបស់គេគឺមានជាមួយនឹងអ្នកផាក់មុខអដេរ៉ាផងដែរដូច្នេះហើយទើបគេបានសម្រេចចិត្តធ្វើសក់មួយនេះឲ្យទៅកាន់អាគីរ៉ាដែលនាងគឺជាអ្នកផាក់មុខឲ្យទៅកាន់ទូសំណែងដែលកំពុងតែថតរឿងស៊ូមីក៏មិនតែអ្វីដែលចង្រៃនោះគឺពួកគេកំពុងតែថតនឹងសត្វស៊ូមីមែនតើចេញមកតែម្ដងចាថាសមាជិកថតកូនរបស់នាងគឺបានស្លាប់ទាំងអស់ចំណែកអាចារ្យស៊ីសការបស់យើងវិញនៅពេលនេះគឺកំពុងតែរៀនដាំបាយក៏ប៉ុន្តែនាងគឺពេញកំមុំចិត្តបានប្តីទៅហើយក៏មិនតែនាងគឺមិនតន់ចេះដាំបាយនោះទេព្រះដូចជាចាចាដែលកំពុងតែមើលអញ្ចឹងមិនតន់ចេះដាំបាយទេក៏មិនតែចង់បានប្តីនៅពេលនោះស្រាប់តែមានលោកតាម្នាក់បានមកអបនៅពីក្រោយដែលបានច្រឡំថានាងគឺជាប្រពន្ធរបស់គាត់អាគីមីយីតាច្រឡំឬក៏ប្រឡំនេះច្រឡំយាយចាស់ឲ្យអត់ទេមកច្រឡំក្មេងទៀតអ្នកមីងម្នាក់ដែលនៅក្បែរនឹងក៏បានធ្វើការខកគាត់ហើយក៏បាននិយាយថាគាត់នេះក៏បែបនឹងឯងតាំងតែពីប្រពន្ធរបស់គាត់បានស្លាប់ទៅហើយគាត់ក៏ធ្លាប់ជាអ្នកប្រមាញ់ដ៏អស្ចារ្យម្នាក់ផងដែរក៏មិនតែនៅពេលនេះសតិរបស់គាត់គឺមិនសូវល្អនោះទេឬហើយនៅពេលនឹងក៏សតិមានល្អម្នាក់មិនដាច់ជើងមករដូវរបស់គាត់ក៏មានរបួសនៅពេលនឹងផងដែរសិស្សកានឹងក៏បាននិយាយថាគាត់គឺគួរតែលើកដៃឲ្យខ្ពស់ជាងបេះដូងរបស់គាត់ដើម្បីកុំឲ្យឈាមហូរលឿនខ្លាំងពេកនៅពេលនឹងល្អម្នាក់នោះក៏បានធ្វើការនិយាយថាអរគុណហើយតែនាងក៏ជួយគ្រូពេទ្យមិនដាច់ឬទេហើយនាងក៏បានតបទៅវិញថានាងគឺមិនមែនទេក៏ប៉ុន្តែដោយសតិកានិយាយបែបនេះចាចាទាំងអស់ក៏បានយល់ច្រឡំថាសិស្សកានឹងក៏ជួយគ្រូពេទ្យដូច្នេះហើយនៅពេលហ្នឹងពួកគាត់ក៏បានមកកាន់ផ្ទះមួយនេះដើម្បីឲ្យនាងជួយព្យាបាលតែម្ដងចំណែកខាន់ឈើវិញគេក៏បានទៅចំការហើយនៅពេលហ្នឹងល្អម្នាក់ក៏បានធ្វើការបង្ហាញគេអំពីលូមួយដែលវាក៏ជាលូជីធម្មជាតិឬហើយនៅពេលហ្នឹងគេក៏បានឃើញថាមានស្រីម្នាក់ដែលកំពុងតែអង្គុយងាយសាច់ឆ្កាតែម្នាក់ឯងល្អម្នាក់នោះក៏បាននិយាយថាគ្រួសាររបស់នាងក៏បានខ្លាចទៅជាស៊ូមីហើយបាត់ទៅហើយហើយនាងក៏មានតែសាច់ឆ្កាមួយនេះតែប៉ុណ្ណោះហើយពួកគេក៏មិនដែលឃើញសារញញឹមរបស់នាងម្ដងទៀតឡើយនៅពេលហ្នឹងខាន់ឈើក៏បានចូលទៅលូងនាងបាននិយាយថាអេស្រីស្អាតចង់ឃើញពូស្រាតដែរទេឬហើយនៅពេលហ្នឹងនាងក៏បានតបទៅវិញថាយីពូនេះក្បាលកាចាស់ហើយចង់ញ៉ែក្មេងទៀតយីតិចកុកខាន់ឈើគេក៏បានតបទៅវិញថាម្ដងមកថារបស់គេក៏ចង់ធ្វើជាអ្នកកំ្លែងដូច្នេះហើយក្រុមនាងគេចំណែកកំ្លែងគេគឺមិនដែលធ្វើឲ្យនារីខូចចិត្តបានឬទេ
ឬហើយនៅពេលណាក្មេងស្រីម្នាក់នោះក៏បានញញឹមឡើងវិញនៅបាននិយាយថានាងគឺមានឈ្មោះ NJ ហើយសត្វឆ្កែរបស់នាងគឺមានឈ្មោះថា Charo ខាន់ឈូនៅពេលហ្នឹងក៏បានធ្វើការហៅឈ្មោះរបស់នាងថា NG តែម្ដងចំណែកអាចារ្យបេត្រឺរបស់យើងវិញក៏ត្រូវបានអំសីម្នាក់នាំទៅមើលកន្លែងរហ័តទឹកក៏បាននិយាយថារហ័តទឹកទាំងអស់នេះហើយគឺជាប្រភពអកិសនីមកកាន់ពួកគេគឺជាប្រភពថាមពលដល់តកានរបងការពារសត្វព្រៃរបស់ពួកគេនឹងឯងដែលវាគឺមិនមានគ្រោះថ្នាក់អ្វីឡើយនៅត្រាណាតែគឺមានអ្នកណាម្នាក់មកដំឡើងភ្លើងនៅទីនេះឬហើយពួកគេទាំងអស់គ្នាក៏បានធ្វើការចំណាយពេលវេលានៅក្នុងភូមិមួយនេះដើម្បីឲ្យពួកគេមិនមែនជាសាច់ញាតិបងប្អូននឹងគ្នាក៏ដោយក៏ប៉ុន្តែពួកគេគឺស្រឡាញ់គ្នាខ្លាំងណាស់ឬហើយពេលល្ងាចក៏បានមកដល់ខេនឈូជាមួយនឹងអាគីរ៉ាកំពុងធ្វើចំការនៅពេលនោះពួកគេទាំងពីរនាក់ក៏បានឃើញជាមួយនឹងកាន់តាឬហើយខេនឈូក៏បានចំណាំបានថាកាន់តានេះហើយគឺជាអតីតមិត្តរួមថ្នាក់របស់ពួកគេឬហើយនៅពេលនោះខេនឈូគេក៏បានធ្វើការស្រែកស្វាគមន៍ក៏ប៉ុន្តែកាន់តាវិញក្រោយពេលដែលបានឃើញពួកគេទៅពីរនាក់ហើយនៅពេលនោះគេក៏បានធ្វើការសម្រេចចិត្តឲ្យចេញតែម្ដងនៅបាននិយាយថាតើមូលហេតុអ្វីបានជាគេគឺតែតែជួបជាមួយនឹងមនុស្សដែលគេស្អប់រហូតទៅវិញកាន់តាគេក៏បាននិយាយថាវាគឺគួរទៅដល់ពេលហើយពេលយកក៏បានមកដល់អាគីរ៉ាគេក៏បានទៅអង្គុយផឹកស្រាជាមួយនឹងឪពុករបស់គេហើយគេក៏បាននិយាយថាបើសិនជាគេដឹងថានឹងសុខស្រាយគឺសុបាយបែបនេះគេគឺមិនទរៀននៅឯទីក្រុងតូក្យូនោះទេឬហើយនៅពេលនោះឪពុករបស់គេក៏បានធ្វើការតបទៅវិញថានៅសុខស្រាយមានអីសុបាយធ្វើតែស្រាយចំការហ្នឹងគេក៏ជឿមនុស្សប្រុសគេគឺគួរតែមានក្តីសម័យដល់ធំជាងនេះអាគីរ៉ាគេក៏បានតបទៅវិញថាក៏គឺនិយាយលុយខាងណាស់ក៏មិនតែក៏នៅតែមកធ្វើស្រាយរដែលឬហើយនៅពេលហ្នឹងគេក៏បានឃើញទឹកមុខនៅឪពុករបស់ខ្លួនគេក៏បានសួរទៅកាន់ឪពុករបស់គេថាតើក្តីសុបិនរបស់គាត់ពិតប្រាកដគឺជាអ្វីឬហើយគាត់ក៏បានធ្វើការតបទៅវិញថានៅលើដីគេមានដើមឈើមានទឹកមានព្រៃមានភ្នំអាយ៉ាច្រឡំភ្នំហ្នឹងនៅលើដីគេមានព្រៃទឹកដើមឈើព្រៃនិងភ្នំនៅលើភ្នំគេមានមេឃនៅលើមេឃគេមានជាមួយនឹងលំហអវកាសដែលវាគេមានជាមួយនឹងអាកម្ាំងជាច្រើនហើយបំណងប្រាថ្នារបស់គាត់នោះគឺចង់ធ្វើជានៅអវកាសអាគីរ៉ានៅពេលហ្នឹងគេក៏បានសើចនៅបាននិយាយថាគាត់គឺប្រកាកំ plaign ខ្លាំងណាស់ក៏ប៉ុន្តែនៅពេលហ្នឹងគាត់ក៏បានធ្វើការតោទៅវិញថាបើប្រៀបធៀបជាមួយនឹងអាយុរបស់ចក្រវាឡដែលមានចំនួន13ពលានឆ្នាំនោះពេលវេលា80ឆ្នាំរបស់គេគឺមិនស្មើជាមួយនឹង10វិនាទីផងដូចនេះហើយវិនាទីមួយណាគឺមានតម្លៃដែរគេគួរតែមានក្តីបំណងប្រាថ្នាដ៏ធំណាមួយតាមតែអាចធ្វើទៅបានក្តីសុបិនគឺជាកម្លាំងចិត្តរបស់មនុស្សប្រុសដែលធ្វើឲ្យពួកគេរឹងមាំក៏ប៉ុន្តែពេលវេលារីករាយរបស់ពួកគូនទៅពីរនាក់នេះគឺមិនបានយូរទេក៏ព្រោះថានៅពេលនេះគ្នារបស់កាន់តាក៏បានធ្វើការចាប់ផ្ដើមផែនការរបស់គេហើយដោយមានអ្នកខ្លះបានធ្វើការទៅយកកូនសៅឡានឬហើយអ្នកខ្លះទៀតក៏បានធ្វើការទៅដំឡើងភ្លើងឲ្យខ្លាំងដើម្បីកុំឲ្យអ្នកភូមិរឹករួចហើយគ្នារបស់កាន់តាក៏បានធ្វើដំណើរទៅកាន់កន្លែងរបស់ស៊ូមប៊ីហើយក៏បានធ្វើការដោះលែងពួកវាទាំងអស់តែម្ដងដែលគោលដៅរបស់គេនោះគឺចង់ឲ្យមនុស្សទាំងអស់ដែលគេស្អប់ខ្លាចទៅជាស៊ូមប៊ីឬហើយពេលវេលាដែលរីករាយនឹងមានសន្តិភាពទាំងអស់របស់អ្នកភូមិនៅពេលនេះក៏ត្រូវបានបញ្ចប់ក៏ព្រោះថានៅពេលនេះគឺមានស៊ូមប៊ីជាច្រើនបានធ្វើដំណើរមកកាន់ភូមិរបស់គេហើយអ្នកភូមិទាំងអស់ក៏បានជាយាមធ្វើការទប់ទើក៏ប៉ុន្តែពួកគេគឺមិនដែលធ្វើការទប់ទើបានយូរនោះទេក៏ព្រោះថាគ្នារបស់កាន់តាគឺកំពុងធ្វើការជួយស៊ូមប៊ីធ្វើការវាប្រហារមកកាន់ភូមិមួយនេះតាមអ្វីដែលពួកគេបានសរសេរក្នុងសៀវភៅធ្វើការបង្កចលាចលក្នុងសង្គមឲ្យមនុស្សដែលពួកគេស្អប់ខ្លាចទៅជាស៊ូមប៊ីធ្វើការបំផ្ទុះគ្រាប់បែកក៏ដូចជាធ្វើការសាក់ល្បងបាញ់កំភ្លើងពិតជាដើមរួចហើយក្រោយមកគ្នារបស់អាគីរ៉ាក៏បានប្រជុំគ្នាក៏ប៉ុន្តែពួកគេគឺមិនដឹងថាគួរធ្វើបែបណានោះទេរួចហើយនៅពេលហ្នឹងខាន់ឈូគឺមិនដឹងថាគេគិតអីនោះទេនៅពេលហ្នឹងគេក៏បានយកដៃទៅចាប់របងក៏ប៉ុន្តែដោយសារតែរបងមួយនេះក៏ត្រូវបានគេដំឡើងភ្លើងបាត់ទៅហើយគេគឺឆក់ស្ទើរស្លាប់ក៏ប៉ុន្តែនៅពេលហ្នឹងស៊ីសាកានឹងគឺដឹងថាគួរធ្វើអណានៅពេលដែលមនុស្សត្រូវភ្លើងឆក់នឹងគឺយកដំបងវាយគេតែម្ដងក៏ប៉ុន្តែនឹងគឺមិនដឹងថាជួយរស់ឬក៏ជួយស្លាប់នោះទេក៏ព្រោះថាមួយដំបងនេះខេនឈូគឺជិតស្លាប់ទៅហើយឬហើយនៅពេលហ្នឹងកាន់តាជាមួយនឹងគ្នាគ្នារបស់ពួកគេក៏បានមកដល់កន្លែងមួយនេះឬហើយពួកគេក៏បានដឹងថាការប៉ះទៅអ្នកដែលបង្កចលាចលទាំងនេះគឺជាកាន់តានោះទេឬហើយក៏ដឹងថាកាន់តាគឺមានសភៅមួយបានទៅសើអំពីម្ដងបតារបស់ពួកគេនៅក្នុងសភៅមនុស្សដូចជាអាគីរ៉ាផងដែរអាគីរ៉ានៅពេលហ្នឹងគេក៏បានធ្វើការនិយាយថាតាំងតែពីដើមមកគឺមិនដែលបានធ្វើការសង្គ្រោះនឹងការគ្រួសាររបស់គេនោះទេដូច្នេះហើយនៅពេលហ្នឹងគេក៏បានធ្វើការទៅសើម្ដងបតាថ្មីរបស់គេតែម្ដងនោះគឺគេនឹងធ្វើការសង្គ្រោះគ្រួសាររបស់គេវិញដោយមិនឲ្យពួកគាត់ខ្លាចទៅជាស៊ូមប៊ីនោះទេដូច្នេះហើយនៅពេលនេះការប្រកួតក៏បានចាប់ផ្ដើមថាតើអ្នកណាគឺជាអ្នកឈ្នះចាក់ខាងកាន់តាឬក៏ចាក់ខាងអាគីរ៉ាចាក់ហើយដល់ដៃចាក់ហើយដល់ដៃក្រោយពេលណាពួកគេទៅពីអ្នកមកធ្វើការភ្នាល់គ្នាហើយនៅពេលនេះផងដែរអាគីរ៉ាគេក៏បានឲ្យគ្នារបស់គេទៅធ្វើការរៀងរៀងខ្លួនដែលគេបានឲ្យសិស្សសកាទៅជួយចាចានៅក្នុងភូមិចំណែកឯបេត្រេតវិញនេះគឺទៅបំផ្លាញរហ័តទឹកចោលចំណែកឯខាន់ឈើវិញគេគឺនៅការពី NG ក៏ប៉ុន្តែនៅពេលដែលគេងាកមើលទៅគេក៏បានឃើញថានៅពេលនេះ NG នេះគឺរតនបត្តិមិនដឹងនោះទេដូច្នេះហើយនៅពេលហ្នឹងខាន់ឈើគេក៏បានធ្វើការរត់ទៅតាមនាងតែម្ដងក៏ប៉ុន្តែគ្នារបស់កាន់តាវិញគឺពួកគេមិនឲ្យគ្នារបស់អាគីរ៉ាសម្រេចមណ្ណងរបស់ពួកគេនោះទេដូច្នេះហើយនៅពេលហ្នឹងពួកគេក៏បានធ្វើការរត់ទៅតាមគ្នារបស់អាគីរ៉ាដែរតែម្ដងចំណែក NG វិញនេះគឺកំពុងព្យាយាមតែរត់ជាមួយនឹងឆារ៉ូរបស់នាងគឺមិនដឹងថាអាបកាច់មួយនេះវាគឺរតនានោះទេឬហើយនៅពេលដែលនាងតាមតាន់វា
chơi ở mỗi nơi chơi khai chơi zombie nó chơi làm bài hai mới tiết à gì à mỗi nơi vậy nơi bên này khen show kê các bạn ta mà to hay kê các bạn nói nếp chi em bật mon của protein ở bên này kê miền zombie mà ta vừa kể hai là xa tay nó càng cao của kê miền sao tập hiệp ở bên này phong này khen show kê các bạn nói nên lan từ lớn làm bộ tiền tài mà đong thứ hai ở bên này sao tập kia là bạc căng ta mà đã tiếp ba mà đo hai ở bên này kê các bạn chơi em thời gian luôn khen show tập lẽ từ càng cao chân là ai biết rồi bây giờ các bạn rút đo còn lại là hạt tơ cao bàn tay nên kêu một đằng tháng từ nên cùng một plan biết bạn này nửa tê thứ hai ở bên này phong này kê là bạc căng ta mà đã tiếp các bạn mà đo được kê phong đây hai nên các bạn thời gian khoa đồng na bảo biệt trên hai nên coi chuyện em ba đá đọc lang và cái mà đã được kê phong đây đôi chân hai lòng cha mơ tha tại original là bảo japan chỉ muốn là copy diễn là bảo alamong mới na cứ khẳng chiên cho nên ai xin ska với nên các bạn chơi em để chơi cha cha nơi khung phun còn mà tại phục quát bài chiên này vậy tha phục quát cái cha hai mà này rốt tận na bàn nửa tê đôi chân hai bên nên cứ chơi mấy mấy cha tránh từ muốn quả tư co vận tải xin ska nên cứ mà này chân nửa tê nửa bên phong đây cứ miền sông bị chơi ra mà cán tè mùi nè xin ska nửa bên đây nên cứ mà này nên cua thơ mà này nửa tê nửa bên phong đây nên các bạn thực ca sai thực ca sông bị tỏ nửa tha này với bộ sông bị chẳng ray ca chỉ sông bị hai nơi sờ lạnh kê mà này ai tiếc ca chụp sờ lạnh kê mà này anh để con từ lưới bên sông đây là miền đây là bỏ xin ska nửa bên đang bộ về các bạn bắt đầu một sảnh nhà mà đánh về bờ hà nền tảng mà đong rồi hai là con cá về bờ hà mà nô cứ miền ở nam mà này có phong chó mà nên được nền phong đây cho nãy kê nào bên kê các bạn chơi game mà chơi sừng cua cua sa là bỏ kê hai kê các bạn thực ca này vậy tha tăng tay với tôi rồi mà nói thom kê cứ mà này bạn chơi cua sa là bỏ kê nó tê sông bay tay nửa bên là kê bạn thực ca này thì con tàu show đôi chân hai thay nên kê làm chơi game thôi là nam là bởi thực ca sang côn được cán phượt khoát vinh để con từ lưới bạn đang phim là bên phong nào bộ bỏ kê các bạn mà thuê chơi mốt là mang này vậy tha mà sân chơi kê trong sang côn phượt khoát men kê cứ mình từ slap mua là bùng mà nay là bỏ kê nó tê đôi chân hai nửa bên đang coi các bạn là kê ra chơi tới hàng đồng tiền hai coi các bạn chơi một hàng cao thay ca biểu khnê cho mình đang sống bí tại mình này anh tại mình đông sai riêng các bạn thay ca ca từ đó tới từ ca nơi bờ rồi mình đã chơi khnê rồi bỏ cản ta để kê cứ chơi bờ rồi và mặc sara mà nè mùi thay một thay cứ chơi một thời ca hai từ hàng sara là bài phật sara đòi ban kết tha chơi bờ bỏ kê này hai đôi chơi khnê này ở bài so cần lai là kê tay tay sầm ra kê được nong hang rồi bỏ kê nàng anh hai kê các bạn kết tha đây cầm lo sờ bài sờ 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 mua hai rồi bay ban chơi kê mà giờ bỏ pon rồi hai là sao từ kê mà này khoa pi kro sa bỏ pon nàng cô rồi bỏ kê các bạn sầm ra chết thời ca chả cho kê tay mà đong đôi chân hai kê các bạn khăng thời lâu bỏ pon rồi bỏ kê các bạn kết tha mà được xây tầng ác cứ sờ tại carbon cho nên trái prom thom này nên cứ gặp pon ta bây giờ chỉ muốn nó bị trượt rồi bỏ giờ này vinh bị trượt nằm bên này các bạn xua từ can trái prom thom này để tha mua hai rồi bay ban chơi nén thôi bạn đi nằm bên nằm bên này các bạn thời ca to từ bình tha nên cứ gặp pon thơ bay này nên cứ thả trai gặp pro tha mà được kết kho thằng ở này buộc kê cua thật khá để chơi sủng bì có pro tha trái này cái chơi này là cái này tục sạch mà nè nếu không cầm hôn không nào mà nè ai thua ở nè trời chất ba nửa tê xong bây giờ mà tay mà tôi cái nè từ đây chỉ hát thơ ai cực nè không cầm hôn mà sợ bình chất thì mới năng nền nửa tê cho nên là khang rồi bóng xì xì cao bây giờ bên này nâng cứ ai thơ cao rồi có những bì sủng bì bàn cả đôi có một tay nên trời chơi chơi mới năng bỏ rõ mà nè tiết đã kê cơ bàn này dễ tha tăng tay bởi tôi rồi hôn mà đò thông kê cư mà nè mình sầm nàng mà đòn là lại có một tay thay nè kê cứ chụp xôi tiết hai cái pro tha cái bàn sầm rạch bằng và tha rồi kê hai nữa cứ kê trong tham sợi xa rồi hai vài đạt chạy anh đi em bảo sao đấy xin sờ ca nên các bạn chơi game rút con mà tay nên cứ mà report ban tay à bạn các bạn này tha chỉ vừa bảo kê nên cứ soi khăng na cứ mà này miếng sầm nang mà đòn là lai vì cứ mà này na con ta kia chơi rộp lên rồi hai tuần này ở sau đợt hàng chào lên sau ta cài cái khăn kia đây thời trang và đôi chìm xong nơi bên anh kia cũng mà nói cho thời ca chập ca về bật hàng từ lớn xin sờ ca từ hai con mà tay sầm nang lo nơi bên phòng này nã phun cha cha thằng ao nơi từ nút các bạn mà chui sừng cừu niềng tôn rồi hai các bạn chập đam thời ca về bật hàng từ lớn bẹ mới ní bình tạm mà đòn rồi hai là khang được bảo khen chơi với nhà bè mà nuôi các bạn thời ca để dạy tha cái không thời ca chỉ đừng rót hai nằm bảy niên cho ta mua hai rồi ban chỉ niên chạy chào kê nửa bên đang phát đai khen chơi kê các bạn để dạy tha ta còn lòng bọn đi cái đại bàn thờ lo cho bùa niên đại được tê ta kê mình ai thật xa cho bùa ca lại bao rồi bọn niên cho bùa ca mơ thai tre cái đồ chơi mơ thai con côn rồi bảo kê đại được tê ta kê cái mình ai chặt tục niên thay chơi xây sát và chăm chạy quả vá đại được on niên cái chơi một bốn rồi bảo kê mình chỉ mai rồi bảo kê nó tê ta kê mình ai thờ lo đã một bốn rồi bảo kê mình đào nạp phong một xong một hai là niên rồi chào kê rồi hai bên đang khen show kê các bạn khơi cho mình đang lưu chi nửa bên đang phong đai kê các bạn như vậy thế và xin chào kê trong cho thấy khẳng cảm cho tới cho mình được khné tay mà đòn tay rồi bên đây kê mình lại chưa tới đó khẳng cảm hai nửa bên đang khen show kê các bạn thấy cá đo cả áo rồi bà kê trên tay mà đòn nằm anh như vậy thế còn chờ lắm thấy kê bay thi cái thứ only fan đó anh đang chỉ business rồi hai kê các bạn lo chưa được nông lưu mình nuôi tay mà đòn tục à bạn mới nuôi được cả tay mà này hai kê cái tờ bán sùng bị đình cam ở xa thấy kê cứ mình đang thơi như na nửa bên đang phong đai kê các bạn chỉ riêng rồi tới đó cái này rồi bong hai kê các bạn chấp rồi bong mới nuôi chọn sập tay mà đòn cái bên đây zombie từ mà đã tranh từ bạn hai là bên đây khen chơi kia các bạn làm một vinh hai kia các bạn chơi bằng hai riêng đó sáng hai rồi kia tại mà đong enchi nên các bạn này tha nè pu cầm cho lôi bê prayat bạch thề đại tư nơi khang rồi bạch thề bên ở bên đây nên kia các bạn đã tranh priet và sang đã trai phong thông này nâu nên cứ bà rồi nè rồi hai niên các bạn này tha mà nô đã kết kho thằng ở nơi cô đã khai từ chơi zombie ở tư nơi bên đó phát đại bạch thề nên các bạn thật ca top từ bình tha nơi khang rồi bạch thề rồi bỏ niên nơi khác cứ chữa bà ấy tạm cút
chơi anh bỏ prai khó đi nè cất lôi anh nhâm score của sư ba đôi chân là tinh thòm mà đa nơi thay khơi cầm na đôi trong cam mà thi được luôn ai nhưng nhâm mà ha chùm kia làm tao đôi chỉ đưa đồng khan được cả niên còn mà tai biết cứ chỉ đứng thòm mà đa nửa tê hai trai mà nút cả bàn to tập bình tha chỉ pon chỉ muốn đang ăn là món cứ mà đôi kia nửa tê tao vậy mỗi chữ ba mỗi tiếp bìa bìa nâng là xa ta sờ lên bịt kia rồi bảo phơi niên tập pin nè cả bàn thay sơn bì chỉ cho ra mà đa mà càng tỉ ni bây tới nên cả bàn lột lan tập căn cả lai là hạt tắc nâng là xa tập sơn bì từ ở nút bàn thay cả lan tập tam niên đa nút về cả bàn thay là hạt tắc mới nút bạn tài mà đong bây tới nên cả bàn để dậy than là lời lục này không nên làm nè lo ở trong nửa tê là xa tập mềm nước cho ra bảo phơi nâng ai chạy thay phải đấy miệp phết sờ bằng prong ta bắt tới cái nên chỉ nên bằng cam khôn ai khăng bì nửa tê cột kia cái tai là cái tha cần là bảo phơi cứ trời chuyển nên nên cứ cô ta sờ ra một phơi hai cái tha ta vậy là nên thôi nên trời rư cột kho rư hai là phơi nâng bây tới nên cả bàn chưa hạt tắc mới nên chạy thay tài mà đong tao qua chạy mới nên nửa tê mà nè anh hai là phơi nâng zombie chỉ cho nên cả bàn mà thay ca rôm bọt niêng ơi cột toàn cam bây anh sai à sạt phong anh ấy sai à cho nên ai bây tới nên lơ là hạt tắc mà nuôi vinh nên cứ mà mệt trong chi viên hơi tây còn mà tài nên cứ mà đằng thá tao nên cho phải lừa viết đôi là biệt nè nơi khang là bao akira với nhà phong là bao kê cả bàn chơi game thay ca và vô chơi mới nâng zombie từng ở nu hạt cốt cửa hai mà nói akira chơi mốt hàng cà nuôi tây co bàn tay là xa thì cọt chan thì mình chơi ngư và chạm cài thì nu là bên đằng phong đá còn cứ mà lại thay ca và vô bàn vú thì nuôi tây co bàn tay là năng lo cái mình là nam mà nét mà chơi sừng cua cọt to nam mà nu cứ chơi càng ta akira là bên đằng kia cả bàn sờ bài chết ở bàn kịch than là bên đằng càng ta cứ cứ vừa từ lọ mà thời chơi mà nu lọ bình hai còn mà ta cà và tơ cứ mà mẹ nuôi tây kia ban là vậy tha cái ban mơ pi chậm ngay là bàn khinh tha chọn thua akira khai chơi zombie cứ mà mẹ chơi rừng nghĩ sầu nửa tê đôi chân hai cái nằm chơi yếm rồi và thi để khốn ai nó cứ ta kì ra sợ chết ai zombie khăm để khốn ai được có ở buộc robot kê khai để chơi zombie cai và thời ca là gì khi hai kì ra đã sang để chọn chơi ở buộc robot luôn ở bên năm phòng này kê các bạn chơi prom bao thứ ở zombie từ ở châu từ khám kê tại mà đong thứ hai kì ra kê các bạn đã chơi mod là kê ở bên này các bạn khai để chơi zombie ba từ hai căn ta ở bên này kê các bạn sẽ chết để kê các bạn kịch than ở bên này bạn đong bạn than robot kê các bạn sẽ bạch hai để kê cái thứ hai mà nước để kê shop khai để chơi zombie có mà ta về group yang còn là chơi ca sập đai tại bản nó cơ bơ tha kê ra cái cơ bản khai cho chiếc zombie nữa tê kê cái bản chắp canta cho bờ lan tại bản non cơ bơ tha nơi không tê là bảo kê cái mình là phạm mốc tu zombie để cho này hay kê cái bản ai phơi thời ca phạm mốc bảo kê ở đôi zombie tại bản non nằm bay thời ca mà cho canta rồi bây giờ bản cho chúng ta thử lấy canta hai hai nơi phơi là kê ra kê cái bản suốt cả kê tha ta mua là hai đầu váy bản chỉ kê thử bản ni canta kê cái bản này dễ tha ca đặt kê nơi việc mình cái cơ bật chơi sờ bài rì khăng na kê miên ca sầm ra ở đời cái đau từ người tự lên chỉ muốn nằm mệt phe ở bảo kê rồi hai là bên đặc kê thâm lang kê các bạn đang tha kê cái chơi một nữ introvert hai kê cái riêng cho muốn là kê ra cái đồ chơi khăn châu là chơi một nữ đi đi rồi ngày thử vinh nên hai cái chơi một hai đặc kê sắp bộ kê từ bên này là bên năm phong na kê ra kê các bạn xô thì cắn căn tà tha nên rư cái chơi với đặc kê chọn bàn lâu là bên năm phong na căn ta kê các bạn to từ mình tha kêu tàu hai con một tay là bên năm kê các bạn được hình tha ở với đặc kê chọn bàn phải bật con nữa cứ kê cơ là chọn bàn ca sầm ra rồi đầu đầu môi từ ngồi tự lên chỉ muốn đang mệt phe rồi bảo kê tại phần no con một tay cái đang luôn rồi bảo kê nên cái dứt pe ba từ hai cái pro tha nơi bên năng cái mình zombie mới ba mà cam chương rồi bảo kê khi nào pe đã kê cái phun từ sai cái đó cho mình đang từng vơ rồi bảo luôn nên chưa khai cho chơi zombie từ hai akira là bên năng kê cái bàn tay này dễ cho mình đang cắn tà tha và sân này cái chơi vậy để kê chẳng bàn pet manu mua hai rồi vậy bàn chơi kê mình prom này dễ tăng pin đồng bông và sân chơi kê mình toàn khai cho chơi zombie là tê kê đang sầm lạnh mình non rồi bảo cắn tà ta lấy an tức cho mình đang khnía hai kê cái bàn áp cắn tà tại mình non này nên cái chơi mình non mà tham mui không sập hết rồi bảo kê đổi khnía cắn tà là bên năng kê cái bàn sai cái đó hai kê cái bàn rút cho chơi tại mình non đôi chơi vậy để kê bàn thuê ca để kê nửa riêng rồi hai kê cái bàn rút tao mọt từng mui là bên năng kê cái bàn được khơi tao nấu sao ri để kê ngồi tự lên cho mình đang mệt phe rồi bảo kê hai kê cái bàn khê rồi riêng rồi bảo kê ca bị khmer khai thì chưa sùng bi nơi bên năng kê cái bàn này nhớ một hai kê cái bàn thời ca tầm lẹt luôn rồi bảo kê chưa được không tự từng mà nụ tại mình non rồi một pi đứng ra tao ba mình chập hai là bên đi phần ai bảo kê tao khnê cái bàn mà chung cái nửa vinh còn một tay ba nhị hai tao thông một tiếng nữa cứ cha tao cứ một nãy thời ca pha là bon là thông một ní ba nửa tê còn một tay là bên năng bị tuyết nên cái bàn mà đo cho mình đang rồi hạt tất hai nên cái bàn thời ca bấm play rồi bon một ní tại mà đong rồi hai ba nhị hai tao thông một tiếng nữa cứ spin là bảo kê tay tao chọn luôn là bên đấy cái bàn đánh ba tao hai bảo kê cứ một nãy thời ca chọn tao càng phun một khăn tiết ba nửa tê còn một tay là bên đấy lục ta mang sử dụng cái bàn mà đo hai qua cái bàn để giải thác đời xa tao có khơi spin một ní bị chà pê để cho hai qua cái bàn sửa chết thời ca thôi spin thay tại mà đong rồi hai qua cái bàn thời ca bằng spin ai mà can là kì ra đời xa tao bảo kê cứ một miếng pê bồi liệt cặp con là bảy thời ca chọn spin nửa tê khăn châu cho mình là kì ra bảo kê từ pê nãy cứ cho nãy tục sai ở bảo kê chọn từ môn rồi hai bảo kê từ pê nãy đang thời ca lâu từ tạm cày khi nãy pê nãy cái bông từ ho ra sờ bay này pê nãy cái bàn lư sầm lên môi
កមតាសណាងល្អដោយសារតែបើគេទៅពេលអ្នកចង់ដៃចង់នឹងខ្សែដូច្នេះហើយបើគេទៅពេលអ្នកគឺមិនបានធ្លាក់ទៅខាងក្រោមនោះទេក្រោយពេលដែលបានជួយសង្គ្រោះអ្នកភូមិហើយនៅពេលនេះមេក៏បានភ្លឺឪពុករបស់គេក៏បាននិយាយថាគាត់គឺពិតជាមានភាពរីករាយជាមួយនឹងអាកេរ៉ាខ្លាំងណាស់ដោយសារតែគេជាមូលហេតុដែលអ្នកភូមិទាំងអស់គឺមានសុវត្ថិភាពក្រោយពេលរឿងរ៉ាវទាំងអស់បានបញ្ចប់នៅពេលនេះប្រដាអ្នកភូមិក៏បានធ្វើការចាត់សំភីទាំងអស់ទៅឃុំសារជាថ្មីរួចហើយឪពុករបស់អាកេរ៉ាក៏បានឈឺម្ដាយរបស់គេក៏បាននិយាយថាចាប់តាំងតែពីថ្ងៃដែលគេបានទៅរស់នៅទីក្រុងតូក្យូគាត់ក៏តែតែសួរដំណឹងអំពីអាកេរ៉ាជានិច្ចអាកេរ៉ាគេក៏បានខុសចិត្តតែបានគិតថាឪពុករបស់គេនឹងគឺមានជំងឺធ្ងន់ក៏ប៉ុន្តែការពិតទៅគាត់គឺមិនឈឺអ្វីធ្ងន់នោះទេក៏ប៉ុន្តែដោយសារតែគាត់មិនចង់ឃើញមុខពេទ្យជាមូលហេតុដែលគាត់នៅឈឺរហូតបែបនេះអាកេរ៉ានៅពេលនោះគេក៏បានតែឃើញទៅដល់សំដីឪពុករបស់ខ្លួនបាននិយាយថាការមកជាកូនប្រុសគឺគួរតែមានក្តីស្រមៃដែលធំតាមដែលអាចធ្វើទៅបានដូច្នេះហើយគេក៏បានសម្រេចចិត្តធ្វើអំណាចបន្តទៅមុខទៀតដើម្បីស្វែងរកជាមួយនឹងវ៉ាក់សាំងក៏ដូចជាគ្រូពេទ្យមកជួយបានឪពុករបស់គេដូច្នេះហើយសមាជិករបស់គេទាំង4នាក់ក៏បានសម្រេចចិត្តធ្វើការបន្តដំណើរទៅមុខទៀតស៊ីសកានេះក៏បាននិយាយថាបើសិនជាគេចង់ផលិតវ៉ាក់សាំងគេគួរធ្វើដំណើរទៅកាន់មន្ទីរទាហានរបស់អាមេរិកក៏មិនតែនៅពេលនេះអាកេរ៉ាគេក៏បានតបទៅវិញថាគេចង់ធ្វើដំណើរទៅកាន់ភាគខាងត្បូងវិញក៏ព្រោះថានៅទីនោះគឺជាតំបន់ល្បីនៅណាមកជប៉ុនក៏ទៅលេងនៅទីនោះដែរបើមួយជាតិមិនបានទៅម្ដងពិតជាស្ដាយក្រោយខ្លាំងណាស់ឬហើយបើគេក៏បានធ្វើការបន្តដំណើរដើរលេងជាជាងទៅរកវ៉ាក់សាំងហើយក៏មានជាមួយនឹងអ្នកនៅរស់សេនសេនទៀតផងដែរឬហើយនៅពេលនេះពួកគេទាំង4នាក់ក៏បានធ្វើដំណើរទៅដល់ដែនដីនៃហុកไกដូអូខេអ្នកនេះហើយរឿងស៊ូ100សេសិន1នេះគឺចប់ត្រឹមនឹងឯងហើយខ្ញុំអត់ដឹងថាសេសិន2គេចេញយ៉ាងណានោះទេហើយយ៉ាមកតបបញ្ចប់រឿងមួយនេះហើយយើងនឹងចូលទៅកាន់រឿងថ្មីតែម្ដងអញ្ចឹងជួបគ្នាក្នុងវីដេអូក្រោយទៀតពីខ្ញុំ Michael C សឡាគ្នាបាយបាយ